ក្បាលខ្ញុំឈឺណាស់តើពុកអគិសនីថ្មីរបស់ខ្ញុំនៅណាតើដៃទាំងនេះជារបស់អ្នកណាខ្ញុំបានធ្វើដំណើរឆ្លងកាត់ពេលវេលាហើយឈប់សិនអ្នកណាទៅទីនោះប្រធានក្រុមកំបាញ់ខ្ញុំនៅខាងអ្នកតើអ្នកនៅខាងអង្គភាពណាខ្ញុំជាទាហានទូទៅរបស់អ្នកកងវ៉ូសេនាធំទី3អ្នកគឺជាមនុស្សតែម្នាក់គត់ដែលនៅសល់សម្រាប់ភូមិនៅទីនេះចប់ហើយត្រឡប់ទៅជំរុំវិញហើយរងចាំត្រឡប់ទៅផ្ទះវិញបងប្រុសនេះឆ្នាំណាហើយការចងចាំរបស់ខ្ញុំមិនសូវច្បាស់ទេនោះជារឿងធម្មតាទេសម្រាប់មួយរយៈហើយអ្នកចាំបានវាជាឆ្នាំទី3នៃរជ្ជកាលរបស់អធិរាជអាឡិចសាន់ឌឺខ្ញុំនឹងក្លាយជាអធិរាជដ៏អស្ចារ្យបំផុតលោកម្ចាស់អេលិចខ្ញុំពិតជាមានតម្លៃណាស់ការធ្វើដំណើរលើកនេះមិនមែនជាការខ្ជះខ្ជាយទេខ្ញុំនឹងធ្វើវាឲ្យធំជាមួយលោកម្ចាស់អេលិចបន្ទាប់មកខ្ញុំនឹងធ្វើឲ្យជនបរទេសទាំងអស់នោះក្លាយជាមនុស្សបែកផ្សៃរៀនភាសាទូទៅចាប់ពីពេលនេះទៅការសរសេរកូដទាំងអស់នឹងធ្វើជាភាសាចិនសូមរងចាំខ្ញុំគ្រាន់តែជាទាហានថ្មើរជើងឯកម្នាក់លោកអេលិចស្ថិតនៅឆ្ងាយពីខ្ញុំខ្លាំងណាស់គួរតែរកផ្លូវទៅផ្ទះហើយតាំងលំនៅសិនហេតុអ្វីបានជាគាត់មើលទៅសាំម្លេះហើយគាត់នៅក្នុងផ្ទះរបស់ខ្ញុំតើគាត់អាចជាឪពុករបស់ខ្ញុំបានទេអ្វីក៏ដោយដែលគាត់នឹងមិនវាយខ្ញុំដោយសារហៅគាត់ថាឪពុកត្រូវកូនប្រុសដែលមិនគោរពប្រតិបត្តិរបស់អ្នកបានត្រឡប់មកពីទីក្រុងព្រំដែនវិញហើយខ្ញុំរីករាយដែលអ្នកបានត្រឡប់មកវិញក្រោកឡើងតោះចូលទៅខាងក្នុងតើកសិករមានអ្នកបម្រើតាំងពីពេលណាមកវិនិច្ឆ័យដោយការរៀបចំនេះគាត់មើលទៅមិនដូចកសិករធម្មតាតតែសោះតើកសិករណាដែលស្លៀកក្រណាត់ល្អបែបនេះតើតាចាស់នេះអាចជាជនល្មើសដ៏ធំម្នាក់ដែលមិនស្គាល់អត្តសញ្ញាណទេមកអង្គុយចុះតើតាចាស់នេះអាចក្លាយជាអភិជនដែលធ្លាក់ចុះពីនគរទាំង6តើអ្នកកំពុងមើលអ្វីគ្មានអ្វីសោះវាជាយូរណាស់មកហើយចាប់តាំងពីខ្ញុំបានជួបអ្នកលើកចុងក្រោយខ្ញុំចង់ឃើញរូបល្អតើអ្នកបានត្រឡប់មកពីសមរភូមិណានៅស្រុកទន្លេ3តើអ្នកបានសម្លាប់សត្រូវប៉ុន្មានអ្នកមិនមែនច្រើនទេតើអ្នកនៅចាំឈ្មោះម្ដាយរបស់អ្នកទេម៉ាក់តើខ្ញុំអាចស្គាល់ឈ្មោះគាត់ដោយរបៀបណាពុកប្រសិនបើខ្ញុំនិយាយថាខ្ញុំជាកូនខុសច្បាប់របស់អ្នកនាពេលអនាគតតើអ្នកជឿខ្ញុំទេខ្ញុំមិនចាំទេអ្នកតែងតែមានការចងចាំដ៏អាក្រក់មួយនាមត្រកូលម្ដាយរបស់អ្នកគឺស្មេកត្រូវហើយខ្ញុំចាំបានឥឡូវនេះនាមត្រកូលរបស់ម៉ាក់ខ្ញុំគឺស្មេកចុះពុករបស់អ្នកវិញរងចាំមើលតើខ្ញុំមិនមែនជាឪពុករបស់អ្នកទេខ្ញុំចង់មានន័យថាតើអ្នកមិនមែនជាឪពុករបស់ខ្ញុំទេពុកអ្នកសុខសប្បាយជាទេអរគុណអ្នកណាស់គ្រប់គ្រាន់ហើយទៅលាងមុខក្លិនរបស់ឯងធ្វើឲ្យខ្ញុំឈឺក្បាលណាស់ព្រះករុណាអាចក្លាយជាសំណល់នៃប្រជាជាតិទាំង5មួយបានទេព្យាយាមចូលទៅជិតព្រះមហាក្សត្ររបស់អ្នកជាមួយនរណាម្នាក់ដែលគ្រោងនឹងចូលមកជិតខ្ញុំគាត់ល្ងងគ្រប់គ្រាន់ហើយមិនឲ្យសំបីតែនាមត្រកូលម្ដាយរបស់ខ្លួនផងអារម្មណ៍ពេលកូនស្រែកហើយវាហាក់ដូចជាមិនខ្លាំងខ្លាយទេប៉ុន្តែហេតុអ្វីបានជាគាត់ច្រឡំព្រះមហាក្សត្រថាជាព្រះបិតារបស់គាត់ស៊ើបអង្កេតគាត់ប្រសិនបើខ្ញុំចាំបានត្រឹមត្រូវស្រុកទន្លេ3ស្ថិតនៅក្រោមការបញ្ជារបស់ឧត្តមសេនីយ៍ស្តូនត្រូវហើយខ្ញុំនឹងឲ្យនរណាម្នាក់ពិនិត្យមើលវាភ្លាមប៉ុន្តែប្រហែលជាគាត់បានរងរបួសក្បាលនៅសមរភូមិគាត់បានរួចជីវិតប៉ុន្តែចិត្តរបស់គាត់ត្រូវបានធ្វើគំរូរឿងបែបនេះកើតឡើងនៅក្នុងជួរកងទ័ពដូច្នេះព្រះមហាក្សត្រគិតថាក្មេងប្រុសនេះរងរបួសហើយនោះហើយជាមូលហេតុដែលគាត់មិនអាចស្គាល់មនុស្សបានត្រឹមត្រូវព្រះករុណាបើបុរសម្នាក់នេះពិតជាទាហានធម្មតាមែនតើអ្នកមានបំណងធ្វើអ្វីតើអ្នកគិតយ៉ាងណាខ្ញុំជឿថាយើងគួរតែផ្ដល់លុយខ្លះដល់គាត់ហើយគ្រាន់តែបញ្ជូនគាត់ទៅតាមផ្លូវរបស់គាត់អ្នកភ្លេចថាផ្ទះនេះជារបស់គាត់គ្មានការប្រញាប់ប្រញោលទេព្រះមហាក្សត្រជីវិតរបស់អ្នកមានតម្លៃពេកមិនអាចនៅក្បែរនរណាម្នាក់បានទេប្រភពដើមមិនស្គាល់ខ្ញុំនិយាយខុសហើយខ្ញុំចង់មានន័យថាផ្ទះនេះជារបស់គាត់តើយើងនឹងបញ្ជូនគាត់ទៅណាពិតប្រាកដតែសម្រាមនេះជាអ្វីតើវាមិនភ្លឺនៅលើទូរទស្សន៍ទេខ្ញុំមិនមានសំបីតែភ្លើងទេខ្ញុំនឹងដាំទឹកខ្លះដែលមើលទៅមិនសូវល្អតើពួកគេមិននិយាយថាត្រូវផឹកទឹកក្តៅទេព្រះមហាក្សត្រចុះបើគាត់ប្រាប់ខ្ញុំវិញក្មេងម្នាក់ដែលមិនដឹងអ្វីសោះដែលទើបតែមានឪពុកខុសតើគាត់អាចបង្កបញ្ហាអ្វីបានគាត់មិនគួរអាចញុះញង់អ្វីបានទេពុកផឹកទឹកក្តៅខ្លះហេមានរឿងអ្វីកើតឡើងចំពោះអ្នកខ្ញុំបានចាក់វាសម្រាប់ឪពុកខ្ញុំចាក់វាសម្រាប់ឪពុកអ្នកប្រសិនបើអ្នកចង់បានលេហើយព្រះអង្គខ្ញុំមិនទាន់បានសាកល្បងវានៅឡើយទេវាល្អដែលកូនប្រុសមិនធ្វើបាបឪពុករបស់គាត់ព្រះអង្គឈប់មកជួយឪពុកខ្ញុំឡើងខ្ញុំនឹងចាក់ទឹកមួយចានទៀតឲ្យអ្នកផឹកវាយឺតលើកនេះព្រះករុណាជាម្ចាស់តើខ្ញុំគួរហៅពួកអ្នកយាមទេវាជាស្ថានភាពចាស់មួយវាមិនមានអ្វីតាក់ទងនឹងក្មេងនោះទេតើអ្នកកំពុងធ្វើអ្វីតើអ្នកកំពុងព្យាយាមសម្លាប់ឪពុកខ្ញុំមែនទេ
អូយខ្ញុំសម្រាប់ឪពុករបស់អ្នកជាអ្វីហើយអ្នកក៏ដូចគ្នាដែរពុកតើអ្នកអាចយកតែដង្ខ្លះដោយរបៀបណារបស់មិនស្អាតហើយគ្រាន់តែញ៉ាំវាដែលអាចសម្រាប់អ្នកបានខ្ញុំជាភាពអៀនខ្មាស់តើអ្នកមានគំនិតទេតើអ្នកដឹងថាអ្នកកំពុងធ្វើអ្វីទេថានោះជាថ្នាំសង្គ្រោះជីវិតរបស់ឪពុកអ្នកយើងត្រូវវិនិច្ឆ័យតើអ្នកមានគំនិតអ្វីទេអ្វីដែលអ្នកទើបតែកំទេចនៅក្រោមជើងរបស់អ្នកបាទខ្ញុំដឹងអ្នកដឹងថាវាជាថ្នាំពោលអ្នកកំពុងនិយាយថានេះជាថ្នាំពោលពុកអ្នកត្រូវប្រយ័ត្នស្តេវើរបស់អ្នកកំពុងចាញ់វាគិតថាថ្នាំពោលគឺជារឿងល្អអ្នកកំពុងហើយថ្នាំពោលនេះប៉ុន្តែនេះគឺជាទឹកអម្រឹតវេទមន្តសូម្បីតែអធិរាជអាឡិចសាន់ឌឺក៏យកដែរនោះហើយជាមូលហេតុដែរព្រះចៅអធិរាជអាឡិចសាន់ឌឺនឹងសោយទីវង្គតក្នុងរយៈពេលប៉ុន្មានឆ្នាំទៀតពុកអ្នកពិតជាត្រូវថែរក្សាខ្លួនឯងកុំស្លាប់មុនអាយុអីខ្ញុំមិនបានលឺរឿងនោះទេខ្ញុំសន្លប់ហើយខ្ញុំលែងខ្វល់ពីពុកទៀតហើយសុខភាពហាងរបស់អ្នកអាក្រក់ណាស់អ្នកគួរតែរកនរណាម្នាក់ដែលក្មេងនិងរឹងមាំតើអ្នកណាអាចមើលថែអ្នកបានពិតប្រាកដអ្នកទើបតែនិយាយអធិរាជអាឡិចសាន់ឌឺរស់នៅមិនបានយូរទេសម្រាមហេតុអ្វីបានជាខ្ញុំគ្រាន់តែធ្វើឲ្យវាព្រើមិនមែនជាការដាក់បណ្ដាសាឲ្យអធិរាជស្លាប់ទេឬខ្ញុំគ្រាន់តែនិយាយមិនសមហេតុផលគ្រាន់តែធ្វើពុតថាខ្ញុំមិនបាននិយាយវាទេមិនសមហេតុផលទេអ្នកប្រកាសណាស់នៅពេលអ្នកហៅវាថាពោលហើយឥឡូវនេះអ្នកនិយាយថាអធិរាជអាឡិចសាន់ឌឺមិនមានពេលយូរទេតើអ្វីជាមូលហេតុពិតប្រាកដសម្រាប់រឿងទាំងអស់នេះតើខ្ញុំអាចនិយាយអ្វីដើម្បីធ្វើឲ្យតាចាស់ជឿខ្ញុំចុះតើតាចាស់នឹងប្រកល់ខ្ញុំទៅឲ្យតុលាការទេបើខ្ញុំនិយាយការពិតនិយាយទៅពុកមុខរបស់អ្នកកំពុងប្រែជាពណ៌ខៀវបូម៉ាត់របស់អ្នកមានពណ៌ស្វាយចុងម្រាមដៃរបស់អ្នកកំពុងប្រែជាខ្មៅនិងខៀវទាំងនេះសុទ្ធតែជារោគសញ្ញានៃការពុលលោហៈធ្ងន់ពុកប្រសិនបើអ្នកធ្លាប់បែបនេះរួចហើយនឹងអធិរាជអាឡិចសាន់ឌឺបានយកពួកគេអស់រយៈពេលជាច្រើនឆ្នាំត្រូវតែមានរាងកាយដែលបរាជ័យនៅពេលនេះសូម្បីតែជំងឺតូចតាចក៏អាចឆក់យកជីវិតគាត់បានពាក់កណ្ដាលដែរតើអ្នកមានដឹងទេថាការបន្ទាទោសនោះជាអ្វីចំពោះការនិយាយរឿងបែបនេះខ្ញុំគ្រាន់តែចង់ឲ្យអ្នករស់នៅប្រកបដោយសុខភាពល្អតើអ្នកដឹងទេថាហេតុអ្វីបានជាខ្ញុំលេបថ្នាំវេទមន្តនេះវាជាថ្នាំពោលព្រោះខ្ញុំចង់បានអមតភាពដូចជាអធិរាជអាឡិចសាន់ឌឺខ្ញុំចង់មើលពិភពលោកនេះសម្រាប់មនុស្សជំនាន់ក្រោយទៀតពុកនេះមិនមែនជារបៀបដែលអ្នកសម្រេចបាននៅអមតភាពទេពុកប្រសិនបើថ្នាំពោលនេះប្រសិនបើថ្នាំវេទមន្តនេះពិតជាមានប្រសិទ្ធភាពមែនអ្នកជំនាញខាងអាល់គីមីទាំងនោះដែលធ្វើវាហេតុអ្វីបានជាពួកគេមិនយកវាដោយខ្លួនឯងតើអ្នកដឹងដោយរបៀបណាថាពួកគេមិនយកវាជាការប្រសើរណាស់ទឹកអម្រឹតវេទមន្តទាំងនោះអ្នកជំនាញខាងអាល់គីមីពិតជាយកពួកគេគ្រាន់តែធ្វើវាដោយសម្ងាត់ផងដែរតើអ្នកទើបតែហៅវាថាអ្វីការពុលលោហៈធ្ងន់តើនេះមានន័យយ៉ាងណាអូវាមានន័យថាការពុលសំនឹងបារតគ្រឿងផ្សំនៅក្នុងថ្នាំវេទមន្តទាំងនោះមានជាតិពុលដឹកនាំខ្ញុំដឹងហើយតែបារតនេះវាជាពណ៌ស៊ីនណាបាពណ៌ប្រាក់រហ័សពួកវាសុទ្ធតែពុលតើខ្ញុំអាចធ្វើឲ្យគាត់យ៉ាងម៉េចបានជឿខ្ញុំត្រង់យើងអាចសាកល្បងវាសម្រាប់រាល់បាច់នៃទឹកអម្រឹតមានមនុស្សដើម្បីសាកល្បងពួកគេទេមិនធ្វើតេស្តលើមនុស្សដែលមនុស្សអាចទ្រាំទ្របានប៉ុន្តែសត្វមិនអាចទេអ្នកនឹងដឹងនៅពេលអ្នកសាកល្បងវាអាជីវកម្មទាំងអស់នៅទីនេះត្រូវបានធ្វើឡើងដោយឪពុករបស់អ្នកត្រូវតែទៅឥឡូវនេះអូខ្ញុំកំពុងចាក់ចេញហើយខ្ញុំធ្វើការឲ្យព្រះមហាក្សត្រដូច្នេះខ្ញុំរវល់ណាស់គ្មានអ្វីចម្លែកទេដែលតាចាស់មានអំណាចធម្មជាតិបែបនេះដូច្នេះគាត់ធ្វើការឲ្យអធិរាជអាឡិចសាន់ឌឺលោកស្តូនបើអ្នកមិនចាក់ចេញឥឡូវនេះទេអ្នកអាចស្នាក់នៅទីនេះវិញបានខ្ញុំបានដេកលក់ដោយចៃដន្យតោះត្រឡប់ទៅព្រះបរមរាជវាំងវិញខ្ញុំកំពុងស្នាក់នៅក្នុងព្រះបរមរាជវាំងដើម្បីបំពេញកិច្ចការរបស់ព្រះអង្គរក្សារឿងនេះខ្ញុំនឹងមកជួបអ្នកក្នុងរយៈពេល 2-3 ថ្ងៃទៀតតើអ្នកទើបតែអ្វីទាំងអស់ទេខ្ញុំមិននឿអ្វីទាំងអស់ព្រះមហាក្សត្រខ្ញុំសន្លប់បាត់ស្មារតីពេលយើងត្រឡប់ទៅព្រះបរមរាជវាំងវិញសូមរកសត្វខ្លះមកឲ្យខ្ញុំផងបាទព្រះមហាក្សត្រព្រះមហាក្សត្រឲ្យនេះជាឯកសាររបស់ក្មេងប្រុសនេះអ្នកអាចក្រោកឡើងបានគាត់មិនមែនមកពីរាជធានីទេបើដូច្នោះហេតុអ្វីក៏មកទីនេះដើម្បីអាងថាជាសាច់ញាតិព្រះករុណាទីធ្លានោះជារបស់លោក Henry Mason ជាន់ខ្ពស់ 2-3 ខែមុនពេលគាត់ស្លាប់ម្ដាយរបស់ Henry បានរៀបការគាត់អាចត្រូវបានចាត់ទុកថាជា Henry ជាឪពុកចុងទី1ខ្ញុំយល់ច្រឡំហើយតើអ្នកគិតយ៉ាងណាដែរខ្ញុំជឿថាវាគ្រាន់តែជាម្ដាយម្នាក់ប៉ុណ្ណោះកំពុងស្វែងរកវិធីដើម្បីរស់រានមានជីវិតសម្រាប់កូនរបស់នាងចុះបើក្មេងប្រុសនោះដឹងខ្លួនវិញម្ដាយនិងឪពុកចុងរបស់គាត់បានស្លាប់ទៅហើយថាខ្ញុំជាព្រះមហាក្សត្រខ្ញុំខ្លែងខ្លាយតើគាត់នឹងធ្វើអ្វីខ្ញុំស្មានថាគាត់ប្រហែលជាយំព្រះករុណាដល់ពេលហើយដល់ពេលត្រូវលេបថ្នាំវេទមន្តហើយនេះជាថ្នាំពោលនោះហើយជាមូលហេតុអធិរាជអាឡិចសាន់ឌឺនឹងសោយទីវង្គតក្នុងរយៈពេលប្រហែលឆ្នាំទៀតពុកត្រូវតែមើលថែខ្លួនឯងសូមកុំស្លាប់មុនអាយុនេះអីព្រះមហាក្សត្រឲ្យនេះខ្ញុំសូមនឹងស្លាប់សូមព្រះអង្គមេត្តាប្រោសប្រណីចេញពីទីនេះទៅហាEdward Stone តើអ្នកចាំសត្វតូចដែលខ្ញុំព្រះមហាក្សត្របានសុំឲ្យអ្នករកមុននេះព្រះមហាក្សត្រខ្ញុំបានរកឃើញទន្សាយវ័យក្មេងជាច្រើនក្បាលនាំពួកគេមកទីនេះបាទព្រះមហាក្សត្រព្រះករុណាអនុញ្ញាតឲ្យខ្ញុំព្រះមហាក្សត្រ
នឹងធ្វើវាដោយខ្លួនឯងយកវាមកវិញហើយមើលវាឲ្យដិតដល់ប្រសិនបើមានអ្វីមួយខុសប្រក្រតីកុំជ្រៀតជ្រែកគ្រាន់តែត្រូវប្រកាសថាគ្មាននរណាម្នាក់ប៉ះវាទេអ្នកអាចទៅចងចាំរឿងនេះបានហើយរឿងស្នេហារបស់ក្មេងប្រុសនេះកុំឲ្យអ្នកណាម្នាក់ខ្ញុំគោរពតាមបញ្ជារបស់អ្នកខ្ញុំឆ្ងល់ថាផ្ទៃខាងក្រោយបែបណាតាចាស់ម្នាក់នេះពិតជាមានដើម្បីមានអ្នកគ្រប់គ្រងផ្ទាល់ខ្លួនគាត់មិនអាចគ្រាន់តែជានរណាម្នាក់បានទេតើវាអាចទៅរួចទេដែលសំណាងរបស់ខ្ញុំកំពុងផ្លាស់ប្ដូរហើយខ្ញុំជាក្មេងមូលនិធិទុកចិត្តអត់ទេរងចាំប្រសិនបើខ្ញុំជាក្មេងមូលនិធិទុកចិត្តតើខ្ញុំនឹងរស់នៅក្នុងទីធ្លាដ៏ទ្រុឌទ្រោមបែបនេះទេយ៉ាងហោចណាស់ខ្ញុំនឹងមានវិមានដ៏ធំមួយតើវាអាចថាខ្ញុំពិតជាកូនខុសច្បាប់មែនទេចង្រៃណាស់ការគិតអំពីវាដែលពិតជាមានន័យដូច្នេះដំណើរទស្សនកិច្ចរបស់ឪពុកខ្ញុំលើកនេះគឺជាកិច្ចប្រជុំសម្ងាត់មួយម៉ាក់ភ្លេចវាចោលអ្វីក៏ដោយគាត់នៅតែជាឪពុករបស់ខ្ញុំឈាមខាប់ជាងទឹកការចាប់អារម្មណ៍របស់តាចាស់ជាមួយនឹងថ្នាំទឹកអម្រឹតទាំងនោះជាការឈឺក្បាលពិតប្រាកដដំបូងខ្ញុំត្រូវឲ្យគាត់ឈប់ប្រើថ្នាំគ្រាប់បន្ទាប់មកឲ្យគាត់ហាត់ប្រាណនិងកែសម្រួលរបបអាហាររបស់គាត់បើខ្ញុំដឹងថាខ្ញុំធ្វើដំណើរតាមពេលវេលាខ្ញុំនឹងបានធ្វើការស្វែងយល់បន្ថែមទៀតជាមុនការគូធុងទឹកគឺហត់នឿយណាស់តើមានអ្វីកើតឡើងតើពួកគេកំពុងចែកផ្លូវជាមួយប្រពន្ធឥឡូវនេះពួកគេនិយាយថាជនជាតិអាល់ប៊ីយ៉ូនគឺរឹងមាំសូម្បីតែក្មេងស្រីក៏សាហាវម្លេះតើក្មេងស្រីនោះនៅណាតើនាងបានទៅណាហើយនាងប្រហែលជានៅជុំវិញនេះស្វែងរករំលោភក្មេងស្រីតូចម្នាក់ទាំងកណ្ដាលថ្ងៃសួស្ដីក្មេងតើអ្នកបានឃើញក្មេងស្រីតូចម្នាក់ទេតើអ្នកជានរណាខ្ញុំកំពុងសួរអ្នកនេះជាផ្ទះរបស់ខ្ញុំដែលអ្នកកំពុងចូលតើខ្ញុំបានផ្ដល់ការអនុញ្ញាតដល់អ្នកទេហើយរឿងមួយទៀតដែលចាត់ទុកថាជាការរំលោភប្រយ័ត្នបើមិនអញ្ចឹងទេខ្ញុំនឹងរាយការណ៍អ្នកខ្ញុំស្នើឲ្យអ្នកគិតតែពីរឿងផ្ទាល់ខ្លួនរបស់អ្នកតើអ្នកកំពុងគំរាមកំហែងខ្ញុំមែនទេកូនឪពុករបស់អ្នកនឹងលោកស្ដូនអ្នកនៅទីនេះពុកខ្ញុំនៅណាអ្នកជានរណាតើអ្នកកំពុងធ្វើអ្វីនៅទីនេះអ្នកពិតជាចង់ដាក់ច្រមុះរបស់អ្នកនៅក្នុងនេះតើអ្នកហ៊ានប៉ុណ្ណាតើពួកចៅមានការគោរពចំពោះ Alvin Low ទេលោក Alvin Low បានបញ្ជាក់ថាការឈ្លានពានចូលទៅក្នុងផ្ទះឯកជនគឺត្រូវទទួលទោសប្រហារជីវិតអ្នកទាំងអស់គ្នាមានបំណងប្រាថ្នាចង់ស្លាប់ឬអ្វីខ្ញុំឈ្មោះ Edward Stone តំណាងសាលាច្បាប់ខ្ញុំបានជួយរៀបចំសេចក្តីព្រាងច្បាប់ Alvin ដោយខ្លួនឯងតើអ្នកជានរណាពុកខ្ញុំគិតថាពុកភ្លេចកូនប្រុសហើយមានរឿងអ្វីកើតឡើងពុកបរិសុទ្ធទាំងនេះគ្រាន់តែទាត់ទ្វារចោលដោយមិននិយាយអ្វីទាំងអស់ហើយពួកគេបានគំរាមខ្ញុំប្រសិនបើអ្នកមិនបានបង្ហាញខ្លួនឪពុកយើងប្រហែលជាបែកគ្នាជារៀងរហូតប្រសិនបើ Sam អាចធ្វើសកម្មភាពដោយមានទំនុកចិត្តបែបនេះពេលកំពុងបោះទម្ងន់របស់គាត់នៅជុំវិញនោះនឹងមិនអាក្រក់ខ្លាំងពេកទេបាត់បង់ពុកអ្នកគឺល្អបំផុតតើក្មេងស្រីអ្វីដែលអ្នកចាប់ជំរិតនោះតើអ្នកចង់មានន័យថាម៉េចដែលត្រូវបានចាប់ជំរិតកុំបំផ្លាញកេរ្តិ៍ឈ្មោះខ្ញុំអីពុកចេញមកណាតើអ្នកឈ្មោះអ្វីហេតុអ្វីបានជាពួកគេដេញតាមអ្នកពុកហេតុអ្វីបានជាកូនលួចរបស់របររបស់នាងសមាគមខ្មៅតើអ្នកឈ្មោះអ្វីម៉ូយ៉ាបលេខសមាជិកនៃសមាគមខ្មៅឪពុកនាងគ្រាន់តែជាក្មេងស្រីតូចម្នាក់ហេតុអ្វីបានជាអ្នកបំភ័យនាងអ្នកជាខ្យល់នៃសមាគមខ្មៅមេកានិកនៃក្រុមសមាគមខ្មៅគឺអស្ចារ្យណាស់ចូលយើងសិក្សាពួកវានៅពេលណាមួយអ្នកមិនត្រឹមតែជាអ្នកគ្រប់គ្រងសមាជិកក្រុមខ្មៅនោះទេអ្នកចង់រៀនជាមួយពួកគេតើពុកម្ដាយរបស់អ្នកនៅណាតើក្រុមសមាគមខ្មៅឥឡូវនេះនៅណាតើម៉ាក់វិកតជានរណាសម្រាប់អ្នកពុកកំពុងសួរចម្លើយអ្នកទោសមែនទេនាងមកពីសមាគមខ្មៅសួស្ដីពុកតើអ្នកដឹងអំពីមេកានិកទេអ្នកស្គាល់សមាគមខ្មៅមែនទេខ្ញុំស្គាល់ពួកគេមេកានិករបស់ពួកគេពិតជាគួរឲ្យចាប់អារម្មណ៍ណាស់ហើយមានសេចក្តីស្រឡាញ់ជាសកលនោះគ្មានរឿងឈ្លានពានទេខ្ញុំពិតជាសោកស្ដាយចំពោះរឿងនេះខ្ញុំគួរតែកាត់មាត់ខ្លាំងនេះចោលក្មេងឈួតហើយប្រហែលជា Gavin សៅគួរតែមកលើកក្រោយសេចក្តីស្រឡាញ់ជាសកលគ្មានការឈ្លានពានតើអ្នកគិតថាវាត្រឹមត្រូវទេមែនហើយទាំងស្រុងស្រឡាញ់មនុស្សគ្រប់គ្នាស្មើគ្នាដោយមិនគិតពីឋានៈតើវាមិនអស្ចារ្យទេដែលមិនចង់ឲ្យគេស្រឡាញ់អ្នកនេះគឺជាសាសនាខុសឆ្គងអ្នកក្រចង់បានវាអ្នកមានចង់បានវាមន្ត្រីចង់បានវាសូម្បីតែអធិរាជក៏ចង់បានវាដែរលោក Stone មានរឿងអ្វីកើតឡើងចំពោះអ្នកគួរតែលេបថ្នាំខ្លះបើអ្នកឈឺខ្ញុំនិយាយតាចាស់អ្នកគួរតែរកគ្រូពេទ្យដើម្បីពិនិត្យលោក Stone សុខភាពរបស់គាត់ខ្សោយពេកសេចក្តីថ្លៃថ្នូរស្ថិតនៅលើគែមដាវតែប៉ុណ្ណោះការពិតត្រូវបានរកឃើញតែនៅក្នុងចម្ងាយនៃកាណុងប៉ុណ្ណោះនិយាយបានល្អខ្ញុំមិនដឹងថាកាណុងនេះជាអ្វីទេប៉ុន្តែវាស្ដាប់ទៅដូចជាអាវុធនិយាយបានល្អហើយវាមិនត្រឹមត្រូវទេអ្វីដែលមិនត្រឹមត្រូវសង្គ្រាមនាំមកនៅតែសេចក្តីស្លាប់វាគ្រាន់តែធ្វើឲ្យប្រជាជនសាមញ្ញរងទុក្ខវេទនាប៉ុណ្ណោះអ្នកមិនខុសទេសង្គ្រាមសម្លាប់មនុស្សប៉ុន្តែសូមឲ្យខ្ញុំសួរអ្នករឿងនេះតើរដ្ឋទាំង6បានប្រយុទ្ធគ្នារយៈពេលប៉ុន្មានមុនតើមនុស្សប៉ុន្មានអ្នកបានស្លាប់ដោយសារការប្រយុទ្ធអស់ជាច្រើនសតវត្សមកហើយមនុស្សរាប់លានអ្នកបានស្លាប់
ហើយបន្ទាប់មកអ្វីដែលអធិរាជអាឡិចសាន់ឌឺបានជ្រៀតជ្រែកបង្រួបបង្រួមរដ្ឋទាំង6និងបញ្ចប់សង្គ្រាមប្រាប់ខ្ញុំថាតើសង្គ្រាមនោះមានតម្លៃប្រយុទ្ធទេក្មេងនេះបានផ្លាស់ប្ដូរសម្លេងរបស់គាត់នៅថ្ងៃនេះបើអ្នកមិនប្រយុទ្ធនឹងពួកគេទេពួកគេនឹងប្រយុទ្ធនឹងអ្នកប្រសិនបើអ្នកមិនអាចឈ្នះទេពួកគេនឹងបន្តវាអ្នកលុះត្រាតែអ្នកឈ្នះហើយធ្វើឲ្យពួកគេខ្លាចអ្នកតើអ្នកអាចរស់នៅដោយសន្តិភាពបានទេនោះហើយជាមូលហេតុដែលសេចក្តីថ្លៃថ្នូរស្ថិតនៅលើគែមដាវតែដែលពួកគេចង់បានបន្ទាប់ពីរដ្ឋទាំង6ការសាងសង់កំពែងដ៏អស្ចារ្យការសាងសង់វិមានតើមនុស្សមិនបានស្លាប់សម្រាប់អ្នកទាំងនោះទេយើងត្រូវពិនិត្យមើលរឿងនេះតាមបែបវិវាទតាមវិធីសន្ទនាខ្ញុំមិនអាចនិយាយបានច្បាស់ទេនេះគឺជាទ្រឹស្ដីវិវាទនិងវិវាទស័ព្ទសម្ភារៈនិយមជាទូទៅវាមានន័យថាអ្នកមិនអាចមើលតែម្ខាងនៃរឿងមួយបានទេហើយគ្រាន់តែវិនិច្ឆ័យវាថាល្អឬអាក្រក់យកទៅសាងសង់កំពែងដ៏អស្ចារ្យប្រកបណាស់មនុស្សជាច្រើនបានស្លាប់វាហាក់ដូចជាអាក្រក់វាហាក់ដូចជាខុសប៉ុន្តែនៅពេលដែលវាត្រូវបានសាងសង់រួចកុលសម្ព័ន្ធហ៊ុនមកពីភាគខាងជើងមិនអាចឈ្លានពានបានទេប្រជាជនសាមញ្ញនៅតាមព្រំដែនអាចរស់នៅដោយសន្តិភាពតែធ្វើឲ្យវាល្អនិងត្រឹមត្រូវអ្នកមិនអាចគ្រាន់តែនិយាយថាវាខុសដោយសារតែមនុស្សស្លាប់នោះទេប៉ុន្តែអ្នកក៏មិនអាចនិយាយបានថាវាត្រឹមត្រូវទាំងស្រុងដែរគ្រាន់តែដោយសារតែវាមានប្រយោជន៍តែកំពុងមើលរឿងតាមបែបវិវាទបន្ទាប់មកប្រាប់ខ្ញុំថាអធិរាជអាឡិចសាន់ឌឺគឺល្អឬអាក្រក់នោះជារឿងដែលពិបាកនិយាយណាស់ការសរសើរគាត់ស្ដាប់ទៅដូចជាការថាបគ្នាបើខ្ញុំរិះគន់គាត់គ្រួសារខ្ញុំទាំងមូលនឹងត្រូវវិនាសបើពាក្យនេះចេញមកមានទាំងល្អនិងអាក្រក់ហឺផ្នែកល្អគឺគាត់បានបង្រួបបង្រួមរដ្ឋទាំង6បានបញ្ចប់សង្គ្រាមនិងនាំមកនូវសន្តិភាពការសរសេរបទភ្លេងស្តង់ដារតាមដានទម្ងន់និងរង្វាស់ស្តង់ដារទាំងនេះសុទ្ធតែជាសមិទ្ធផលដ៏អស្ចារ្យអ្នកមិនសមហេតុផលអ្នកគ្រាន់តែថើបគាត់អ្នកពូកែលើកសរសើរមិនមែនជាអ្វីដែលខ្ញុំនិយាយពិតទាំងអស់នោះទេវាគ្រាន់តែខុសប្រព័ន្ធសរសេរដែលបានបន្សល់ទុកអស់ជាច្រើនឆ្នាំទំនៀមទម្លាប់ដែលយើងមានជាយូរមកហើយហេតុអ្វីបានជាពួកគេទាំងអស់គួរតែត្រូវបានលុបចោលគ្រាន់តែដោយសារតែពាក្យមួយម៉ាត់របស់គាត់ហេតុអ្វីយើងគួរគោរពតាមច្បាប់អាល់បានីរបស់គាត់ហេតុអ្វីបានជាទ្រង់ជាអធិរាជអាឡិចសាន់ឌឺពីព្រោះគាត់បានបង្រួបបង្រួមរដ្ឋទាំង6ពីព្រោះគាត់បានឈ្នះគ្រាន់តែដោយសារតែគាត់ឈ្នះគ្រាន់តែដោយសារតែគាត់ខ្លាំងជាងដូច្នេះតើគាត់ខុសពីចោរប្លន់យ៉ាងដូចម្តេចភាពខុសគ្នាគឺធំធេងណាស់នេះគឺជាអេលិចដ៏មានមុនស្នេហ៍មានភាពខុសគ្នាគឺចោរប្លន់ហើយបន្ទាប់មកក៏ចាក់ចេញទៅពួកគេមិនទុកអ្វីចោលទេតើគាត់បានបន្សល់ទុកអ្វីនៅពីក្រោយតើអ្នកនៅតែប្រើសំណេរចាស់ទេតើអ្នកនឹងចាត់តាំងអ្នកបកប្រែឲ្យគ្រប់គ្នាទេប៉ុន្តែតួអក្សរទាំងនោះត្រូវបានប្រើអស់ជាច្រើនឆ្នាំបានផ្លាស់ប្ដូរដោយអក្សរដែលអ្នកសរសេរមនុស្សមកពីតំបន់ខាងកើតអាចយល់បានហើយអ្នកអាចអានសម្បត្តិពីជូតើនោះមិនមែនជារឿងល្អទេហើយទម្ងន់នឹងរង្វាស់អ្នកជ្រើសរើសអង្គឬម្សៅគេថាវាជាប៊ូសែលអ្នកត្រឡប់ទៅផ្ទះវិញហើយបាត់ពាក់កណ្ដាលអ្នកទិញក្រណាត់គេថាវាជាទីធ្លាអ្នកត្រឡប់ទៅផ្ទះវិញហើយវាត្រូវបានកាត់ឲ្យខ្លីតើអ្នកមិនខឹងទេអ្នកធ្វើពាណិជ្ជកម្មដោយមិនត្រូវបានគេបោកប្រាស់តើនោះមិនមែនជារឿងល្អទេជាមួយនឹងការពន្យល់របស់ក្មេងនេះវិសាលភាពនៃច្បាប់អាល់បៀនត្រូវបានលើកឡើងភ្លាមច្បាប់អាល់បៀនគឺជាសាលាច្បាប់ពិតប្រាកដខ្ញុំប្រហែលជាគ្រាន់តែចុះក្នុងប្រវត្តិសាស្ត្រក្មេងម្នាក់នេះពិតជាយល់ចិត្តណាស់គាត់ពិតជាឈ្នះបេះដូងខ្ញុំមែនយកគាត់ជាកូនប្រុសមិនមែនជាគំនិតអាក្រក់ទេបន្ទាប់មកចុះយ៉ាងណាចំពោះកំពែងដ៏អស្ចារ្យកម្លាំងពលកម្មនិងអ្នកដែលបានស្លាប់ទៅក៏ត្រឹមត្រូវដែរមនុស្សជាច្រើនបានស្លាប់ក្នុងការសាងសង់កំពែងដ៏អស្ចារ្យវាខុសហើយអ្នកគ្រាន់តែនិយាយឲ្យច្បាស់កំពែងដ៏អស្ចារ្យការពារព្រំដែនហេតុអ្វីបានជាអ្នកផ្លាស់ប្ដូរបទភ្លេងភ្លាមដូច្នេះនៅពេលដែលស្នែងដែករបស់កុលសម្ព័ន្ធហ៊ុនកំពុងជន់ឈ្លីលើទ្រូងមនុស្សជាទីស្រឡាញ់របស់អ្នកនៅពេលដែលដាវកំពុងចាក់មកលើក្បាលគ្រួសារអ្នកតើអ្នកនៅតែគិតថាវាខុសទេតើតវិជាបែបណាដែលមិនសមហេតុផលនេះតើអ្នកដែលកំពុងសាងសង់កំពែងដ៏អស្ចារ្យបានធ្វើអ្វីខុសពួកគេគ្រាន់តែចង់រស់នៅគ្រាន់តែចង់ត្រឡប់ទៅផ្ទះវិញហេតុអ្វីបានជាពួកគេត្រូវស្លាប់នៅទីនោះពួកគេមិនបានធ្វើអ្វីខុសទេប៉ុន្តែនៅពេលដែលកុលសម្ព័ន្ធហ៊ុនមកប្រជាជនព្រំដែនក៏មិនខុសដែរពួកគេក៏ចង់រស់នៅដែរប៉ុន្តែដាវរបស់ពួកហាននឹងមិនឈប់ធ្លាក់ចុះទេគ្រាន់តែដោយសារតែពួកគេមិនបានធ្វើអ្វីខុសតើអ្នកណែនាំអ្វីប្រាប់ខ្ញុំផងបើកុលសម្ព័ន្ធហ៊ុនឈ្លានពានតើអ្នកណានឹងបញ្ឈប់ពួកគេអ្នកដោយសេចក្តីស្រឡាញ់ជាសកលគ្មានការឈ្លានពានមនុស្សជាច្រើនបានស្លាប់ក្នុងការសាងសង់កំពែងដ៏អស្ចារ្យប៉ុន្តែបើគ្មានវាទេកាន់តែស្លាប់ទៅទៀតប្រជាជននៅតាមព្រំដែនបានរស់នៅទីនោះអស់ជាច្រើនចំនួនមកហើយពួកគេមានដីផ្ទះនិងគ្រួសារនៅពេលដែលពួកហ៊ុនមកដល់តើពួកគេគួរអង្គុយរងចាំស្លាប់ទេនោះហើយជាមូលហេតុដែលខ្ញុំនិយាយការពិតគឺស្ថិតនៅក្នុងចម្ងាយនៃការនងបាញ់ប៉ុណ្ណោះឈ្នះមនុស្សដោយគុណធម៌ថាគុណធម៌គឺជាសេចក្តីពិតហើយការពិតតែងតែត្រូវបានបង្កើតឡើងនៅលើកម្លាំងនិងការរារាំងនៅក្នុងโลกនេះរឿងខ្លះមិនមែននិយាយអំពីត្រូវឬខុសទេមានតែជំរឿទេតើយើងទុកឲ្យមនុស្សមួយចំនួនរងទុក្ខវេទនាឬទុកឲ្យមនុស្សចំនួនមួយទៅចំនួនមួយរងទុក្ខជំរឿណាមួយមានអារម្មណ៍ថាខុសប៉ុន្តែតើអ្នកដឹងទេថាមានមនុស្សប៉ុន្មានអ្នកបានស្លាប់ក្នុងការសាងសង់កំពែងដ៏អស្ចារ្យខ្ញុំដឹងថាមនុស្សគ្រប់គ្នាដឹងអ្នកស្គាល់បញ្ជីឈ្មោះកម្មករជាង 3000 បញ្ជីពួកគេចងចាំវាទាំងអស់ព្រោះទ្រង់ជាអធិរាជមិនត្រឹមតែអង្គុយនៅក្នុងវង់ប៉ុណ្ណោះទេរងចាំមនុស្សហន់ក្បាលចុះចំពោះគាត់ធ្វើការជ្រើសរើសសម្រាប់ប្រជាជនទាំងអស់របស់គាត់ប្រសិនបើអ្នកជ្រើសរើសត្រូវបើអ្នកជ្រើសរើសខុសមនុស្សគ្រប់គ្នានឹងជេរអ្នកប៉ុន្តែប្រសិនបើអ្នកមិនមានជំរឿនឹងមានភាពវឹកវរហើយនៅក្នុងភាពវឹកវរមនុស្សកាន់តែច្រើននឹងស្លាប់ការយោគយល់និងការអាណិតអាសូររបស់តាចាស់ចំពោះអេលិចទៅឆ្ងាយហួសពីអ្វីដែលខ្ញុំស្រមៃ
ពុកអ្នកអាចគ្រប់គ្រងកំពែងដ៏អស្ចារ្យបានទេខ្ញុំមិនអាចទេបន្ទាប់មកតាអ្នកកំពុងនិយាយអ្វីការដឹងមិនមានន័យថាធ្វើអន្តរាគមទេរឿងខ្លះហួសពីលទ្ធភាពខ្ញុំអាចបានតែមើលមិនមានន័យថាផ្លេចទេកំពុងមើលនិងចងចាំពីរបៀបដែលពិភពលោកនេះបានកើតឡើងការធ្វើជាមន្ត្រីល្អគឺហត់នឿយពេកហើយពុកអ្នកបានខិតខំធ្វើការហើយហើយវាគ្មានអ្វីទេពុកបានអ្នកហត់នឿយសូមត្រឡប់មកផ្ទះវិញហើយខ្ញុំនឹងចម្អិនម្ហូបឲ្យអ្នកមែនហើយពុកដឹងកូនប្រុសដ៏កំសត់របស់ខ្ញុំកូនប្រុសរបស់ខ្ញុំអ្នកទាំងនោះគឺជាពួកអភិជនវ័យក្មេងដែលអន់លំទោននៅក្នុងព្រះបរមរាជវាំងប្រសិនបើពួកគេបានឬពាក្យទាំងនេះពួកគេប្រហែលជាឈួតហើយកូនប្រុសរបស់ខ្ញុំពុកអ្នកស្ដាប់ទៅដូចជាផ្លូវការពេកហើយខ្ញុំចង់ឲ្យអ្នកហៅខ្ញុំថាក្មេងល្ងងអ្នកមិនដឹងថាអ្វីដែលល្អសម្រាប់អ្នកទេពុកខ្ញុំបានរកឃើញអុសបន្ថែមមួយចំនួនខ្ញុំនឹងស្ងោរសាច់ខ្លះសម្រាប់អ្នកពេលក្រោយអុសនិងសាច់ស្ងោរមួយតើរឿងទាំងពីរនេះអាចទៅជាមួយគ្នាបានទេរងចាំតែពុកជិតដល់ពេលញ៉ាំអាហារហើយណាខ្ញុំនឹងទៅចម្អិនម្ហូបសុំទោសវាគ្រាន់តែជាអាហារមួយពេលប៉ុណ្ណោះវាហាក់ដូចជាព្រះមហាក្សត្រីកំពុងស្ថិតក្នុងអារម្មណ៍ដ៏អស្ចារ្យគួរឲ្យអាណិតណាស់ដែលសាច់ជ្រូកសម័យនេះមិនសូវល្អបើមិនដូច្នោះទេខ្ញុំពិតជារកវិធីធ្វើសាច់ជ្រូកបាយឃើញហើយតើសាច់ជៀមនេះដើម្បីឆ្លើយតបនឹងព្រះករុណាមែនទេនេះសាច់ជៀមព្រៃក្មេងប្រុសបានរកឃើញសាច់ជៀមព្រៃនោះជាការកុហកដ៏គួរឲ្យភ័យខ្លាចមួយមែនហើយព្រៃផ្សៃល្អណាស់ដោយវិធីនេះឪពុកអ្វីដែលនៅក្នុងទ្រុងដែលអ្នកយកមកខ្ញុំនឹងដើរវាចេញពុកទាំងនេះតើទន្សាយទាំងនេះបានលេបថ្នាំអេលីជឺមែនទេដង្ហើមលឿនអវយវៈខ្សោយហូរឈាមចេញពីមាត់ពួកគេហួសពីការសង្គ្រោះគ្រូពេទ្យក៏បាននិយាយផងដែរថាថ្នាំពោស្ថិតនៅក្នុងសរីរាង្គរបស់ពួកគេគ្មានថ្នាំណាអាចជួយសង្គ្រោះពួកគេបានទេពុកខ្ញុំបានប្រាប់អ្នកពីមុនហើយឈប់លេបថ្នាំទាំងនោះទៅអ្នកនិយាយត្រូវណាស់គ្មានឆ្ងល់ទេដែលអ្នកបាននិយាយអធិរាជអាឡិចសាន់ឌឺមិនមានពេលច្រើនទេវាមិនអាក្រក់ប៉ុន្មានទេវាមិនអាក្រក់ប៉ុន្មានទេគាត់នៅសល់ពេល2-3ឆ្នាំទៀតពុកអ្នកនៅតែមានរដ្ឋធម្មនុញ្ញរឹងមាំគ្រាន់តែឈប់លេបថ្នាំគ្រាប់ថែរក្សាសុខភាពរបស់អ្នកឡើងវិញហើយអ្នកប្រកាសជានឹងរស់នៅដល់អាយុ100ឆ្នាំពុកខ្ញុំមានផែនការមួយខ្ញុំនឹងថែរក្សាសុខភាពអ្នកឡើងវិញមិនអីទេដំបូងបន្សាបជាតិពុលនឹងហាត់ប្រាណខ្លះដើម្បីបង្កើនភាពស៊ាំរបស់អ្នកដូច្នេះចាប់ពីថ្ងៃនេះទៅអ្នកត្រូវតែស្ដាប់ខ្ញុំអ្នកត្រូវតែឈប់លេបថ្នាំទាំងនោះហើយបន្ទាប់មករកពេលត្រឡប់មកទីនេះវិញខ្ញុំនឹងធ្វើស៊ុបបន្សាបជាតិពុលសម្រាប់អ្នកហាត់ប្រាណរាល់ថ្ងៃចូលគេងមុនម៉ោងភ្ញាក់ពីព្រលឹមគុំនៅយប់ជ្រៅហើយចុងក្រោយជាការពិតណាស់ទីបំផុតមានការរក្សាអារម្មណ៍ល្អកុំតែងតែមានអារម្មណ៍ថប់បារម្ភមានរឿងជាច្រើនណាស់នៅក្នុងលោកនេះអ្នកមិនអាចបារម្ភពីអ្វីៗគ្រប់យ៉ាងដោយខ្លួនឯងបានទេតើនៅមិនទាន់មានអធិរាជនៅឡើយទេឲ្យគាត់បារម្ភទៅអ្នកបានគិតរឿងនេះរួចហើយកូនប្រុសខ្ញុំនឹងចេញទៅឥឡូវនេះអនុញ្ញាតឲ្យក្មេងស្រីតូចម្នាក់នេះស្នាក់នៅទីនេះមួយរយៈសិនដើម្បីរក្សាអ្នកជាមិត្តនាងក៏អាចជួយធ្វើការងារផ្ទះខ្លះបានដែរប្រកាសណាស់ពុកកុំបារម្ភអីព្រះរាជកិច្ចរបស់ព្រះមហាក្សត្រគឺជាកិច្ចការរបស់ព្រះអង្គកង្វល់ណាមួយរបស់អ្នកហើមហេតុអ្វីបានជា Edward Stone ភ្លាមនោះធ្វើឲ្យខ្ញុំមានអារម្មណ៍ត្រជាក់ Kevin សើចូលមកនេះចាក់ចេញពីយើង Kevin សើតើអ្នកដឹងពីឧក្រិដ្ឋកម្មរបស់អ្នកទេខ្ញុំមានទោសសូមព្រះអង្គមេត្តាប្រោសប្រណីអូយមានទោសអ្វីសូមព្រះអង្គបំភ្លឺទូបង្គំផងអ្នកបានណែនាំលោកគ្រូ Felix ដល់ខ្ញុំតើអ្នកមិនបានធ្វើខុសទេកំហុសហាមានកំហុសខ្លះសូមនាំលោកគ្រូ Felix មកទីនេះតើលោកគ្រូ Felix Albert សៅនៅណាសូមអញ្ជើញមកខ្ញុំទទួលបានរបស់ល្អមួយចំនួនកាលពីម្សិលមិញខ្ញុំមានគម្រោងនឹងបង្ហាញវាដល់អ្នកព្រះករុណាសូមក៏ហៅអ្នកមកជាមួយខ្ញុំព្រះករុណាសូមក៏ហៅខ្ញុំវាមិនទាន់ដល់ថ្ងៃដើម្បីផ្ដល់ថ្នាំទឹកអម្រឹតនៅឡើយទេកាត់បន្ថយរឿងមិនសមហេតុផលទៅលោកសៅមានព្រះករុណាបានហៅខ្ញុំឲ្យទិញថ្នាំវេទមន្តដែលទើបផលិតថ្មីព្រះករុណាសូមអញ្ជើញអ្នកបម្រើរបស់ព្រះអង្គគឺលោក Felix ទឹកអម្រឹតពីថ្ងៃមុនខ្ញុំព្រះមហាក្សត្របានផ្ដល់ឲ្យគ្នាទៅវិញទៅមកព្រះករុណាជាម្ចាស់មានព្រះហឫទ័យមេត្តាករុណាតើខ្ញុំអាចសួរបានទេថាតើភិជនណាដែលទទួលបានសំណាងនេះទឹកវេទមន្តនោះចំណាយពេល4ថ្ងៃដើម្បីធ្វើលោកគ្រូ Felix តើអ្នកគិតយ៉ាងណាដែរ
ព្រះមហាក្សត្រីយានីនេះមិនអាចទៅរួចទេវាត្រូវតែជាការបង្កាច់បង្ខូចព្រះករុណាខ្ញុំបានលះបង់ការខិតខំប្រឹងប្រែងទាំងអស់របស់ខ្ញុំដើម្បីព្រះមហាក្សត្រភាពអមតៈមិនអាចទៅរួចទេព្រះករុណាទ្រង់បានចិញ្ចឹមអ្វីដែលគេហៅថារបស់អ្នកទឹកអមរិតវេទមន្តសម្រាប់ទន្សាយវ័យក្មេងក្នុងរយៈពេលតិចជាង2ថ្ងៃវាក្អួតឈាមហើយស្លាប់ប្រាប់ខ្ញុំពីអ្វីដែលអ្នកពិតជាកំពុងរៀបចំផែនការតើអ្នកកំពុងព្យាយាមធ្វើឃាតព្រះមហាក្សត្រមែនទេឬមួយក៏អ្នកកំពុងខុបខិតជាមួយប្រទេសទាំង6ដើម្បីផ្ដួលរំលំនាយករដ្ឋមន្ត្រីចក្រភពរបស់យើងខ្ញុំជាមនុស្សគ្មានទោសខ្ញុំគ្មានទោសខ្ញុំគ្មានទោស Edward Stoneសូមជួយព្រះអង្គផងខ្ញុំគ្មានទោសទេអាឡិចសាដ៏អស្ចារ្យនោះអ្នកហ៊ាននិយាយវាព្រះឲ្យអូគាត់ចេញហើយប្រហារជីវិតគាត់ព្រះករុណាខ្ញុំមានរឿងសំខាន់ដែលត្រូវរាយការណ៍អំពីអាវ៉ាឡុនខ្ញុំដឹងថាអាវ៉ាឡុននៅឯណារងចាំតើអ្នកមានប្រសាសន៍អ្វីទេពិតជាមានចំណុចខ្វះខាតមួយនៅក្នុងថ្នាំទឹកអម្រឹតរបស់ខ្ញុំវាគ្រាន់តែដោយសារតែពួកគេខ្វះគ្រឿងផ្សំសំខាន់តែអាចរកបាននៅលើអាវ៉ាឡុនសូមយាងទៅចុះព្រះមហាក្សត្រីយានីមានអុសមួយប្រភេទនៅលើអាវ៉ាឡុនដែលមានឈ្មោះថាអុសអស់ក្លឹបជីនិកវាគឺជាគ្រឿងផ្សំសំខាន់នៃថ្នាំទឹកអម្រឹតនៃអន្តភាពខ្ញុំបានជំនួសវាដោយអុសធម្មតាមួយដែលជាមូលហេតុដែលមានអ្វីមួយខុសប្រក្រតីលើសពីនេះអាចមានអេសេរស់នៅលើកោះនោះប្រសិនបើយើងរកឃើញអ្នកប្រាជ្ញម្នាក់នោះអន្តភាពរបស់ព្រះមហាក្សត្រនឹងស្ថិតនៅក្នុងដៃរបស់អ្នកយ៉ាងងាយស្រួលព្រះមហាក្សត្រឲ្យខ្ញុំសុំនឹងស្លាប់ខ្ញុំមិនគួរបោកប្រាស់ព្រះមហាក្សត្រទេសូមព្រះករុណាជាម្ចាស់ផ្ដល់ឱកាសឲ្យខ្ញុំប្រោះលោកខ្លួនឯងខ្ញុំនឹងជិះទូកទៅទីខាងកើតដើម្បីថ្វាយព្រះករុណាដើម្បីស្វែងរកអុសដ៏អស់ក្លឹបជីនិកតើអ្នកត្រូវការមនុស្សប៉ុន្មានអ្នកព្រះរាជាក្មេងប្រុសស្រីវ័យក្មេង 3000 នាក់គ្រាប់ទាំងជាតិនិងមាសនិងប្រាក់មួយចំនួនខ្ញុំព្រះមហាក្សត្រនឹងប្រទានវាដល់ព្រះករុណាព្រះករុណាសូមជ្រាបថាលោកគ្រូហ្វីលិចនឹងយាងមកខ្ញុំដឹងច្បាស់ពីអ្វីដែលគាត់បាននិយាយខ្ញុំដឹងថាគាត់កំពុងកុហកដើម្បីជួយសង្គ្រោះជីវិតគាត់ប៉ុន្តែចុះយ៉ាងណាបើអាវ៉ាឡុនពិតជាមានមែនចុះបើអសដ៏អស់ក្លឹបជីនិកពិតជាមានមែនរហូតដល់ខ្ញុំគិតថាខ្ញុំទៅលេងក្មេងនោះល្អជាងពូស្តូនមានអ្វីមួយដែលរំខានអ្នកនឹងមិនយល់តតែសោះតើអ្នកដឹងដោយរបៀបណាប្រសិនបើអ្នកមិនប្រាប់ខ្ញុំមកពីគ្រួសារអភិជនខ្មៅយ៉ាងណាមិញប្រាប់ខ្ញុំផងតើនៅលើโลกនេះពិតជាមានអមតៈមែនឬអមតភាពតើមនុស្សរងងប្រភេទណាដែលជឿរឿងនោះតើអ្នកទាំងអស់គ្នាកំពុងនិយាយអំពីអ្វីតើខ្ញុំបាននិយាយអ្វីមួយអំពីពួកអេសីទេអ្នកណាចង់ក្លាយជាអ្នកប្រាជ្ញមាននរណាម្នាក់កំពុងចេញទៅសមុទ្រដើម្បីស្វែងរកអ្នកប្រាជ្ញ PA ល្ងងខ្លៅណាស់បើអ្នកប្រាជ្ញពិតជាមានមែនហេតុអ្វីបានជាពួកគេមិនគ្រាន់តែជាអធិរាជតើអ្នកកំពុងនិយាយអំពីលោកគ្រូហ្វីលិចមែនទេតើអ្នកដឹងអំពីលោកគ្រូហ្វីលិចយ៉ាងដូចម្ដេចល្អណាស់ Felix ធ្វើថ្នាំអមតៈសម្រាប់អធិរាជ Alexander តើមនុស្សគ្រប់គ្នាមិនដឹងអំពីរឿងនោះទេដូច្នេះទឹកអម្រិតនៃអមតភាពគឺពិតតើលោកគ្រូហ្វីលិចពិតជាអស្ចារ្យមែនឬរឿងទឹកអម្រិតនៃអមតភាពទាំងមូលគឺជាការបោកប្រាស់សរុបលោកគ្រូហ្វីលិចគ្រាន់តែជាអ្នកបោកប្រាស់ដ៏ធំម្នាក់កិច្ចព្រមព្រៀងទាំងមូលរបស់គាត់គឺកំពុងបញ្ឆោតអធិរាជ Alexander ហើយអធិរាជ Alexander គឺជាមនុស្សរងងខ្លៅម្នាក់ពិតជាធ្លាក់ក្នុងអន្លង់ស្នេហ៍នឹងវីណាអ្នកកំពុងនិយាយថាមិនមានអ្វីដូចអាវ៉ាឡុនទេហើយពិតជាគ្មានអ្នកប្រាជ្ញទេវាទាំងអស់សុទ្ធតែคล้ายៗប្រសិនបើពិតជាមានអេសីដ៏មានអំណាចបែបនេះមែនខ្ញុំនឹងក្លាយជាអាណាព្យាបាលរបស់ Albin ថ្ងៃនេះហើយឈប់ញ៉ាំសាច់គោនៅថ្ងៃស្អែកការមិនបរិភោគសាច់គោពិតជាត្រឹមត្រូវអ្វីដែលខ្ញុំចង់មានន័យគឺប្រសិនបើពួកគេពិតជាអ្នកប្រាជ្ញមែនតើពួកគេនឹងសុខចិត្តស្នាក់នៅលើកោះដាច់ស្រយាលមួយដែរឬទេប្រសិនបើខ្ញុំមានអំណាចបែបនេះបន្ទាប់មកតើខ្ញុំមិនចង់កសាងរាជវង្សដ៏មានអំណាចជាងនេះទេហេមើលអ្វីដែលអ្នកនិយាយប៉ុន្តែអធិរាជគ្រាន់តែមើលមិនឃើញវាតាមពិតអធិរាជ Alexander មិនមែនជាមនុស្សរងងទេគាត់គ្រាន់តែជប់ទាំងនៅក្នុងសុបិនមួយហើយមិនព្រមភ្ញាក់ពីដំណេកលោក Stone ប្រាប់ខ្ញុំពីការកុហកមួយដែលសំបីតែអ្នកនិងខ្ញុំក៏អាចមើលឃើញដែរព្រះចៅអធិរាជដែលបានរួបរวมគោទាំង6មិនអាចយល់បានគាត់ទើបតែគូររូបទេវតាសម្រាប់ខ្លួនគាត់ហើយគាត់បដិសេធមិនព្រមចាក់ចេញពីវាលោក Stone តើអ្នកទៅប្រាប់តាចាស់យ៉ាងម៉េចដែរយើងគួរតែវិនិយោគលើអ្នកដទៃអូការវិនិយោគអ្វីដូចលោក Louis Pry អ្នកស្គាល់គាត់ច្បាស់ណាស់យើងអាចធ្វើតាមគំរូរបស់គាត់ទេខ្ញុំសូមអង្វរអ្នកបងប្រុសបើអ្នកចង់ស្លាប់ទុកខ្ញុំចោលទៅតើអ្នកអាចរងចាំរហូតដល់ខ្ញុំទៅនិយាយរឿងនោះបានទេមិនអីទេខ្ញុំនឹងបិទមាត់ខ្ញុំចង់មានន័យថាការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះអមតភាពរបស់អធិរាជ Alexander គឺហួសពីការគ្រប់គ្រងរបស់យើងប៉ុន្តែយើងអាចផ្ដោតការខិតខំប្រឹងប្រែងរបស់យើងទៅលើព្រះអង្គម្ចាស់រាជទាហេទេលោក Stone តើអ្នកកំពុងព្យាយាមបិទបាំងខ្ញុំមែនទេខ្ញុំគួរតែលួងអ្នកព្រះករុណាកំពុងស្ថិតក្នុងដំណាក់កាលដ៏អស្ចារ្យបំផុតរបស់ទ្រង់ព្រះអង្គម្ចាស់ឲ្យឈប់និយាយរឿងមិនសមហេតុផលបែបនេះទៀតទៅដូច្នេះការចាប់អារម្មណ៍យ៉ាងខ្លាំងរបស់អធិរាជ Alexander ចំពោះអមតភាពតើនោះបង្ហាញថាគាត់ជាអ្នកគ្រប់គ្រងមិនល្អទេខ្ញុំមិនដាក់វាតាមវិធីនោះទេការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះអមតភាពរបស់អធិរាជ Alexander គឺតាមពិតងាយយល់ណាស់គាត់មិនខ្លាចស្លាប់ទេគាត់ខ្លាចថាភាពវឹកវរនឹងកើតឡើងវិញបន្ទាប់ពីគាត់ស្លាប់ទីបំផុតគាត់បានបង្រួបបង្រួមអាណាចក្រហើយវាអាចនឹងដួលរំដងទៀតប្រហែលជាមានតែអមតភាពទេដែលអាចការពារឯកភាពនេះបាននោះហើយជាមូលហេតុដែលគាត់ស្វែងរកផ្លូវដ៏លំបាកនោះទៅកាន់ជីវិតអស់ក្លឹបជីនិកពិតជាគាត់គ្មានជំរឿទេ
នោះហើយជាមូលហេតុដែលខ្ញុំកំពុងនិយាយអធិរាជ Alexander ពិតជាអន្ទះសារពេកហើយជានិច្ចកំពុងព្យាយាមសម្រេចការងារដែលមានតម្លៃជាច្រើនជំនាន់ខ្លួនគាត់ផ្ទាល់នោះហើយជាមូលហេតុដែលគាត់ទទួលបានការស្អប់ច្រើនមិនអីទេចូលយើងឈប់និយាយអំពីអធិរាជចូលយើងត្រឡប់ទៅរកកង្កែប Felix វិញគ្មានកោះអមតៈនៅភាគខាងកើតទេវាគ្រាន់តែជាកោះតូចមួយដ៏អាក្រក់មួយដែលពោពេញទៅដោយភាពព្រៃផ្សៃព្រះជ្រាបថាតើពួកគេជាអសីដែលមានអរិធរឬអត់មែនហើយត្រូវហើយតើអ្នកដឹងដោយរបៀបណាថាមានកោះនៅទីនោះពិតប្រាកដតើអ្នកធ្លាប់ទៅទេខ្ញុំផ្ទាល់ក៏មិនបានទៅទីនោះដែរប៉ុន្តែខ្ញុំបានអានសៀវភៅរឿងជាច្រើនអំពីវាហេតុអ្វីបានជាអ្នកឈរដូចសត្វទីតុយបើអ្នកសួរខ្ញុំថាយើងគួរតែកម្ចាត់ Felix ចោលទៅជួយសង្គ្រោះយើងពីការចំណាយប្រាក់លុយមិនដុះលើដើមឈើទេលោក Stone មានរឿងអ្វីជាមួយបំពង់របស់អ្នកចង់ឲ្យខ្ញុំទៅយកថ្នាំឲ្យអ្នកភ្នែករបស់អ្នកក៏ញ័រដែរតែពិបាកជួសជុលជាងខ្ញុំគិតថាខួរក្បាលរបស់អ្នកគឺជាអ្វីដែលត្រូវការជួសជុលពុកអ្នកនៅទីនេះខ្ញុំបាននិយាយអ្វីទាំងអស់ដែលអ្នកទើបតែនិយាយរងចាំតាចាស់លួចស្ដាប់តាំងពីពេលណាមកប្រសិនបើអ្នកហ៊ានដួលសន្លប់ខ្ញុំនឹងធ្វើឲ្យអ្នកដេកលើដីជារៀងរហូតយើងគ្រាន់តែលេងសើចប៉ុណ្ណោះកុំយកវាធ្ងន់ធ្ងរពេកយើងទាំងអស់គ្នាជាក្រុមគ្រួសារនៅទីនេះគ្រាន់តែបាញ់ខ្យល់បន្ទាប់មកសូមឲ្យខ្ញុំសួរអ្នកថាអ្នកបាននិយាយថាអ្នកនឹងដើរតាមលូអ៊ីសប្រៃតើអ្នកកំពុងភ្នាល់លើព្រះអង្គម្ចាស់វ័យក្មេងមួយណាគ្មានពុកខ្ញុំគ្រាន់តែនិយាយរឿងមិនសមហេតុផលប៉ុណ្ណោះមិនអីទេអ្នកបាននិយាយថាអធិរាជ Alexander កំពុងប្រញាប់ប្រញាល់ធ្វើរឿងផ្សេងអ្វីដែលធ្វើឲ្យអ្នកនិយាយដូច្នេះកិច្ចការរដ្ឋធំទាំងនេះតើពួកគេជាអ្វីមួយដែលខ្ញុំគួរជ្រៀតជ្រែកមែនទេខ្ញុំឈប់និយាយហើយឈប់ទៅអូឥឡូវនេះអ្នកដឹងហើយថាអ្នកមិនគួរជ្រៀតជ្រែកឡើយវិធីដែលអ្នកទើបតែស៊ូទៅមុខអ្នកមើលទៅដូចជាអ្នកប្រាជ្ញដ៏អស្ចារ្យម្នាក់ដូច្នេះគ្រាន់តែប្រាប់ខ្ញុំពីការជែកគ្នាធម្មតាមួយកុំទៅផ្សព្វផ្សាយវាឲ្យសោះរៀលដាល់វាទៅមិនចាំបាច់រៀលដាល់ទេបរិះនោះផ្ទាល់គឺនៅទីនេះមែនហើយបន្តទៅគ្រាន់តែជាការសន្ទនាធម្មតារវាងឪពុកនិងកូនប្រុសការសាងសង់ជញ្ជាំងនិងប្រឡាយទឹកគឺត្រឹមត្រូវប៉ុន្តែគាត់កំពុងប្រញាប់ប្រញាល់វាតើចំនួនប្រជាជនសរុបនៃប្រទេសអាល់បានីមានចំនួនប៉ុន្មានប្រហែល25លានត្រូវហើយតកស្ត្រីកុមារនិងមនុស្សចាស់ចេញតើនៅសល់បរិះដែលមានរាងកាយរឹងមាំប៉ុន្មានអ្នកទៀតមិនដល់ពាក់កណ្ដាលផងខ្ញុំភ្នាល់ថាវាតិចជាង1/4ប្រាប់ខ្ញុំផងអ្នកចាស់ពីការសញ្ជេញនៃប្រជាជាតិទាំង6រហូតមកដល់បច្ចុប្បន្នរវាងសង្គ្រាមនិងការបង្ខំឲ្យធ្វើការគ្រឹះរបស់អាល់បៀនត្រូវបានបំផ្លាញចោលតិចតួចណាស់ប៉ុន្តែមិនគួរធ្វើរឿងទាំងនេះទេមិនមែនខ្ញុំត្រឡប់មកពីព្រំដែនវិញទេខ្ញុំដឹងពីការគំរាមកំហែងពីកុលសម្ព័ន្ធភាគខាងជើងដូច្នេះតាក់ទងនឹងកំពែងដ៏អស្ចារ្យវាផ្ដល់ផលប្រយោជន៍ដល់ប្រទេសជាតិនិងប្រជាជនទោះបីជាវាប្រញាប់ក៏ដោយក៏អ្នកមិនអាចនិយាយថាវាខុសដែរអ្នកអាចនិយាយបានតែថាទុកវេទនាឥឡូវនេះប៉ុន្តែសេរីរុងរឿងនឹងស្ថិតស្ថេរជារៀងរហូតទុកវេទនាឥឡូវនេះគឺសេរីល្អស្ថិតស្ថេរជារៀងរហូតបន្ទាប់មកប្រាប់ខ្ញុំតើអធិរាជ Alexander ដឹងទេថាទ្រង់កំពុងប្រញាប់ប្រញាល់ធ្វើវាគាត់ប្រហែលជាដឹងហើយប៉ុន្តែគាត់គ្មានជំរឿអ្វីក្រៅពីប្រញាប់ប្រញាល់ទេហេតុអ្វីបានជាដូច្នេះហេតុអ្វីផ្សេងទៀតគាត់ខ្លាចថាបន្ទាប់ពីគាត់ស្លាប់គ្មាននរណាម្នាក់អាចកាន់វាជាមួយគ្នាបានទេសាំយូអែលចិត្តទន់ពេកគាត់មិនអាចគ្រប់គ្រងអ្វីបានទេគាត់ថែមទាំងត្រូវបានបញ្ជូនទៅភាគខាងជើងដើម្បីសាងសង់កំពែងដ៏អស្ចារ្យទៀតផងព្រះរាជបុត្រាសំណប់របស់អធិរាជ Alexander ប៉ុន្តែគាត់នៅក្មេងពេកគាត់មិនដឹងអ្វីទាំងអស់ឥឡូវនេះគាត់រកអ្នកណាមិនឃើញគាត់អាចប្រគល់ចាក់ភពដោយសុវត្ថិភាពដូច្នេះគាត់ត្រូវរកវិធីដើម្បីរស់ខ្ញុំបានប្រាប់អ្នកកុំឲ្យលើកដំកើងព្រះមហាក្សត្រកុំនិយាយអំពីរាជបល្ល័ង្កហេតុអ្វីបានជាអ្នកនៅតែនិយាយអំពីវាមិនអីទេពុកត្រឡប់មកផ្ទះវិញញឹកញាប់ជាងមុននៅពេលអ្នកទំនេរឈប់រត់ទៅវាំងគ្រប់ពេលខ្ញុំបានរកឃើញឱសថនិងរូបមន្តបន្សាបជាតិពុលមួយចំនួនសម្រាប់អ្នកម្យ៉ាងវិញទៀតវាគឺដើម្បីព្យាបាលការពុលទឹកអម្រឹតរបស់អ្នកម្យ៉ាងវិញទៀតអ្វីមួយដ៏ធំអាចនឹងកើតឡើងនៅក្នុងព្រះរាជវាំងថាប់នេះកុំចូលទៅចិត្តវាពេកអ្នកអាចនឹងត្រូវបានអូសចូលអ្នកបាននិយាយថាមានរឿងធំមួយនឹងកើតឡើងតើអ្នកដឹងដោយរបៀបណាតើអ្នកមិនបានលើលោក Stone ទេតើព្រះករុណាមិនបានចាត់លោកគ្រូ Felix ឲ្យមកជួបថ្មីនេះទេឬគាត់ថែមទាំងបានសុំលុយ$3,000ទៀតផងតើអ្នកជាអ្វីក្មេងប្រុសព្រហ្មចារីម្នាក់ខ្លាចអ្នកនឹងត្រូវគេចាប់ពង្រត់ដែរគ្មានកោះអមតៈនៅភាគខាងកើតទេវាគ្រាន់តែជាកោះដែលគ្មានមនុស្សរស់នៅគ្មានអរិយធម៌មួយប៉ុណ្ណោះលោកគ្រូ Felix គឺជាជាក់ស្ដែងកំពុងចាប់យកមួយលើកចុងក្រោយមុនពេលគាត់រត់ទៅរកវាតើអ្នកកំពុងនិយាយថាលោកគ្រូ Felix កំពុងព្យាយាមរត់គេខ្លួនមែនទេតើមានអ្វីទៀតដែលហេតុអ្វីបានជាគាត់មិនយកទាហាន3,000នាក់ប៉ុន្តែក្មេងប្រុសនិងក្មេងស្រីជំនួសវិញប្រសិនបើទាហានដឹងថាគាត់កំពុងរត់ពួកគេនឹងកាត់គាត់នៅនឹងកន្លែងខ្ញុំសុខសប្បាយទេសួស្ដីលោក Stone ចាក់ចេញទៅស្ដាំមុនអាហារពេលល្ងាចមកនិយាយបន្តតើអ្នកមិនបាននិយាយថាព្រះចៅអធិរាជ Alexander ប្រញាប់ប្រញាល់ពេកទេតើអធិរាជ Alexander បានធ្វើអ្វីខុសទៀតអូអ្នកនៅតែចង់ឲ្យខ្ញុំនិយាយមែនហើយនិយាយការពិតខ្ញុំមិនបន្ទោសអ្នកទេប្រសិនបើអ្នកខុសបើលោកនិយាយត្រូវខ្ញុំអាចផ្ដល់ដំបូន្មានដល់ព្រះមហាក្សត្រវាត្រូវបានបញ្ជាក់ថាតាចាស់ពិតជាជំនួយជិតស្និទ្ធរបស់អធិរាជ Alexander ហើយឋានៈរបស់គាត់ក៏មិនទាបដែរតើនោះមិនមានន័យថាខ្ញុំមានឱកាសជួបអេលិចទេនិយាយឲ្យត្រង់ទៅជំនាន់មួយមិនអាចធ្វើការងាររបស់មនុស្សច្រើនអ្នកបានទេប៉ុន្តែវានៅតែត្រូវធ្វើយើងហូរឈាមនិងបែកញើសដើម្បីឲ្យកូនរបស់យើងលែងចាំបាច់ធ្វើទៀតហើយនិយាយបានល្អអ្នកគិតដូច្នេះមែនត្រឡប់ទៅព្រំដែនវិញអេសីចាស់ម្នាក់បានប្រាប់ខ្ញុំថាតើគាត់បាននិយាយអ្វីទៀតគាត់ក៏បាននិយាយផងដែរថាយើងមិនគួររស់នៅសម្រាប់តែខ្លួនឯងនោះទេត្រូវតែគិតដល់កូនចៅយើងដោយវិធីនេះពុកតើឋានៈរបស់អ្នកពិតប្រាកដគឺជាអ្វីចាប់តាំងពីខ្ញុំផ្ដល់ដំបូន្មានដល់អធិរាជ Alexander ឋានៈរបស់ខ្ញុំគឺជាចៅក្រមកំពូលចៅក្រមកំពូលនៅតែជាលោកតាអ្នកជាមន្ត្រីជាន់ខ្ពស់ម្នាក់ហើយអ្នកនៅតែបញ្ជូនខ្ញុំទៅព្រំដែនឥតប្រយោជន៍
ការបម្រើការនៅព្រំដែនគឺជាកាតព្វកិច្ចរបស់អាល់ប៊ីយ៉ូនគ្រប់រូបតើពួកគេមិននិយាយថាមន្ត្រីត្រូវបានលើកលែងពីការប្រតិទោសទេហេតុអ្វីបានជាអ្នកមិនមានឯកសិទ្ធិនោះអ្នកគិតថាមន្ត្រីត្រូវបានលើកលែងពីការប្រតិទោសមានន័យថាពួកគេអាចធ្វើខុសដោយមិនប្រឈមមុខនឹងផលវិបាកតើវាជាអ្វីបន្ទាប់មកមន្ត្រីរាជការត្រូវបានលើកលែងពីការប្រតិទោសគ្រាន់តែមានន័យថាពួកគេត្រូវបានរួចផុតពីការធ្វើទារុណកម្មរាងកាយប្រសិនបើពួកគេសុំនឹងទទួលទោសប្រហារជីវិតពួកគេនឹងត្រូវស្លាប់ពួកគេគ្រាន់តែទទួលបានការប្រហារជីវិតដ៏ថ្លៃថ្នូរជាងនេះអ្នកគិតថាច្បាប់អាល់ប៊ីនគ្រាន់តែសម្រាប់បង្ហាញប៉ុណ្ណោះដូច្នេះតាចាស់គឺតឹងរឹងនឹងត្រង់បែបនេះចំណេះដឹងចម្លែករបស់ខ្ញុំទើបតែកើនឡើងម្ដងទៀតខ្ញុំដឹងថាអាល់ប៊ីនត្រូវបានគ្រប់គ្រងដោយច្បាប់តើអាចមានឯកសិទ្ធិពិសេសយ៉ាងដូចម្តេចតើមានរឿងអស្ចារ្យមួយបានកើតឡើងទេអ្វីនឹងពុកតើអ្នកត្រូវបានដំឡើងឋានៈទេតើខ្ញុំអាចត្រូវបានដំឡើងឋានៈនៃណាទៀតដើម្បីទម្លាក់អនុប្រធានពីតំណែងរបស់អ្នកហើយក្លាយជាប្រធានផ្លូវការទី2បន្ទាប់ពីអធិរាជខ្ញុំទើបតែទទួលបានដំណឹងថាលោកគ្រូ Felix ដើម្បីបញ្ជាក់ថាអន្តភាពមានពិតចង់ធ្វើអភូតហេតុនៅចំពោះមុខអធិរាជ Alexander ហើយចំពោះតំណែងជាអធិការបតី Edward Stone កំពុងធ្វើការងារបានល្អខ្ញុំមិនឆ្លោះជាមួយគាត់ទេពុកអ្នកគឺជាចៅក្រមកម្ពុជាអ្នកត្រូវតែផ្ដល់ដំបូន្មានដល់អធិរាជ Alexander អភូតហេតុទាំងនោះសុទ្ធតែជាការបោកប្រាស់ទីបំផុតខ្ញុំបានរកឃើញក្តីសង្ឃឹមមួយផ្លែកដើម្បីជួយស្ដេចនាគហើយមិនអាចទុកឲ្យវាត្រូវបានបំផ្លាញបានទេតើអ្នកចង់មានន័យយ៉ាងណាចំពោះការបោកប្រាស់គ្មានផ្លូវទេពុកកុំប្រាប់ខ្ញុំថាអ្នកបានទិញវាបន្ទាប់មកប្រាប់ខ្ញុំអំពីវាថាតើលោកគ្រូ Felix នឹងបង្ហាញអភូតហេតុអ្វីលោកគ្រូ Felix បាននិយាយក្នុងរយៈពេលប៉ុន្មានថ្ងៃនៅលើរានហាលស៊ូគនៅខាងក្រៅព្រះបរមរាជវាំងគាត់នឹងបើកភ្លើងដោយផ្ទាល់ដើម្បីភ្ជាប់ជាមួយឋានស៊ូហើយស្វែងរកព្រះអ្វីដែលជានរកភ្ជាប់ទំនាក់ទំនងជាមួយស្ថានស៊ូក៏ស្វែងរកព្រះទេខ្ញុំត្រូវឲ្យតាចាស់របស់ខ្ញុំលាតត្រដាងល្បិចរបស់លោកគ្រូ Felix ឬខ្ញុំពិតជាត្រូវបដូរទៅលោកក្រែងបន្ទាប់មកខ្ញុំអាចយកវាទៅជាមួយនៅថ្ងៃនោះបានទេអ្នកមិនកាន់តំណែងផ្លូវការទេក្រៅពីនេះគឺជាកិច្ចការរដ្ឋដ៏សំខាន់មួយតើអ្នកទៅទីនោះដើម្បីអ្វីខ្ញុំគ្រាន់តែចង់ដឹងតើខ្ញុំអាចលួចមើលបានទេអត់ទេពុកខ្ញុំសូមអង្វរអ្នកកំពុងបញ្ជូនខ្ញុំទៅទីក្រុងព្រំដែនដើម្បីរងទុក្ខហើយខ្ញុំមិនបានត្អូញត្អែទេយ៉ាងហោចណាស់ខ្ញុំមិនអាចមើលកម្មវិធីនេះបានទេលោកគ្រូប្រសិនបើលោកក្រវ័យក្មេងចង់ទៅគ្រាន់តែអនុញ្ញាតឲ្យគាត់ទៅខ្ញុំអាចយកគាត់ទៅជាមួយហើយយើងអាចមើលពីចម្ងាយបានអមតភាពឪពុកអមតភាពតើអ្នកនៅតែគិតអំពីអមតភាពទេតើអ្នកមិនទាន់បានសាកល្បងវាដោយខ្លួនឯងទេទន្សាយទាំងនោះនៅតែត្រូវបានកប់នៅខាងក្រោយប៉ុន្តែប្រសិនបើពិតជាមានថ្នាំវេទមិនមែនខ្ញុំពិតជាមិនឲ្យវាទៅអ្នកទេតើអ្នកចង់បានវាសម្រាប់ខ្លួនអ្នកទេខ្ញុំក៏មិនយកវាដែរប្រសិនបើអមតភាពមានពិតខ្ញុំមិនដឹងថាវាជាពរជ័យឬបណ្ដាសាទេខ្ញុំមិនអាចទ្រាំមើលមនុស្សជាទីស្រឡាញ់របស់ខ្ញុំស្លាប់ទៅបានទេម្នាក់មួយបន្ទាប់ពីម្នាក់ទៀតបន្ទាប់មកតើអ្នកនឹងឲ្យវាទៅអ្នកណាជាការពិតណាស់អធិរាជ Alexander អ្នកពិតជានឹងបោះបង់វាចោលមែនហេតុអ្វីខ្ញុំមិនធ្វើដូច្នេះដរាបណាអធិរាជ Alexander នៅមានជីវិតពិភពលោកនឹងមានស្ថិរភាពជនជាតិអាល់ប៊ីអាចត្រូវបានបន្តពីមួយជំនាន់ទៅមួយជំនាន់ប្រសិនបើអធិរាជ Alexander ពិតជាមានព្រះជន្មរស់ជារៀងរហូតប្រហែលជាថ្ងៃណាមួយគាត់នឹងគ្រប់គ្រងផែនដីទាំងមូលពិភពលោកទាំងមូលនឹងនិយាយភាសាសាមញ្ញគាត់បានដាំផ្ដា Albion Phonic នៅទូទាំងកាឡាក់ស៊ីហាតើអ្នកកំពុងសើចអ្វីទេហើយប្រសិនបើអធិរាជ Alexander មានសុវត្ថិភាពថាអ្នកមានសុវត្ថិភាពហើយបន្ទាប់មកខ្ញុំមានសុវត្ថិភាពខ្ញុំនឹងអាចរីករាយនឹងជីវិតដ៏សុខស្រួលមួយកុំភ្លេចថានាំខ្ញុំទៅមើលអភូតហេតុនៅថ្ងៃនោះខ្ញុំដឹងថាលោក Stone នឹងនាំអ្នកទៅជាមួយនៅពេលដែលដល់ពេលកំណត់លោកម្ចាស់តើយូរប៉ុណ្ណាទៀតគូតខ្ញុំកំពុងសម្លាប់ខ្ញុំលោកម្ចាស់វ័យក្មេងបន្ថយសំឡេងរបស់អ្នកកុំឲ្យអ្នកដទៃអ្នកអាល់គីមីថ្ងៃនេះត្រូវតែដំណើរការឥតខ្ចោះមិនអាចមានការរអិលដួលណាមួយនៅក្នុងពិធីនេះទេការសង្ស័យរបស់ព្រះមហាក្សត្របានកើតឡើងដោយមិនដឹងមូលហេតុនរណាម្នាក់ប្រហែលជាខ្សឹបប្រាប់ត្រចៀករបស់គាត់ខ្ញុំមិនគួររកឃើញថាអ្នកណាកំពុងបំផ្លាញផែនការរបស់ខ្ញុំទេលោកសូនេះហួសហេតុពេកហើយខ្ញុំមើលមិនឃើញអ្វីទេតើខ្ញុំគួរលាតត្រដាងល្បិចរបស់ Felix យ៉ាងដូចម្តេចកុំបារម្ភអីព្រះអង្គម្ចាស់វ័យក្មេងខ្ញុំនឹងនាំអ្នកឲ្យកាន់តែជិតគ្រាន់តែដើរតាមខ្ញុំអំពើអាក្រក់នៃសង្គមដែលមានឯកសិទ្ធិប៉ុន្តែខ្ញុំចូលចិត្តវាអូគាត់ពិតជាធ្វើឲ្យវាមើលទៅស្របច្បាប់មែនគាត់មានឧបករណ៍ទាំងអស់ខ្ញុំឆ្ងល់ប្រសិនបើគាត់បានដឹងថាតាចាស់របស់គាត់គឺជាស្តេចនៃ Albion តើគាត់នឹងធ្វើមុខបែបណាអធិការបតី Stone ហេតុអ្វីបានជាគាត់នៅទីនោះគ្មានអ្វីចម្លែកទេដែលខ្ញុំមិនបានឃើញគាត់អំដំណើរយើងនៅថ្ងៃនេះទៅសួរអ្នកអាចកំបាំងថាពេលណាគាត់នឹងធ្វើអភូតហេតុរបស់គាត់ព្រះមហាក្សត្រដ៏មានឫទ្ធានុភាពសួរពេលណាអ្នកនឹងបង្ហាញអភូតហេតុពេលវេលាមិនទាន់ត្រឹមត្រូវនៅឡើយទេគ្រាន់តែ1/4នៃ1ម៉ោងទៀតតើបុរសនោះជានរណាជាម្ចាស់រទេះសេះរាជវង្សអភិបាលជាន់ខ្ពស់របស់ព្រះមហាក្សត្រកេវីនសៅគាត់ពិតជាមន្ត្រីម្នាក់មែនតើអ្វីទៅជាអាណុកពាក្យនោះមិនមានរហូតដល់សម័យមជ្ឈិមសម័យទេមានន័យថាគាត់គ្មានម្ចាស់សៅមិនមែនជាមន្ត្រីរាជការទេកេវីនសៅមិនមែនជាមន្ត្រីរាជការទេហេតុអ្វីបានជាអ្នកភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះច្បាប់ Albion ការដាក់ទណ្ឌកម្មលើការធ្វើបាបគឺសម្រាប់តែក្រុមចោរប្លន់ប៉ុណ្ណោះហើយឧក្រិដ្ឋកម្មធ្ងន់ធ្ងរពួកអភិជនថែមទាំងអាចសង្វាបានទៀតផងកេវីនសៅមិនដែលប្រព្រឹត្តបទឧក្រិដ្ឋបែបនេះទេវាធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលយ៉ាងខ្លាំង
ពេលវេលាបានមកដល់ហើយវិញ្ញាណនៃស្ថានសួគ៌នឹងផែនដីយិននឹងយ៉ាងបែងចែកគ្នានៅថ្ងៃនេះខ្ញុំ Felix សម្រាប់ Albion បើកផ្លូវទៅកាន់ភាពទេវភាពចំពោះព្រះមហាក្សត្ររបស់ព្រះអង្គព្រះម្ចាស់សួគ៌នៅលើអ្នកព្យាបាលដ៏ភ្លឺស្វាងមានតាមម្ចាស់ក្ត្រីភាគខាងកើតវិញ្ញាណនៃជ្រុងទាំង4ព្រះនៃដីនិងទឹកក្រកាអង្វរស្ងាត់ស្ងាត់របស់ខ្ញុំជាអ្នកជំនាញខាង Alchemy Felix តាមបញ្ជារបស់អធិរាជ Alexander នៃ Albion បានសាងសង់អាសនៈនេះដើម្បីផលិតថ្នាំអង់ទីប៊ីយ៉ូទិកដើម្បីស្វែងរកថ្នាំព្យាបាលអម្តាប្រសិនបើព្រះមានឆន្ទៈបញ្ជូនភ្លើងមកបង្កើតថ្មនេះទៅជាថ្នាំទិព្វហើយប្រែក្លាយខ្យល់ខ្វក់ទៅជាអបពណ៌ស្វាយប្រសិនបើថ្នាំវេទមន្តត្រូវបានបង្កើតឡើងខ្ញុំនឹងបង្ហាញការដឹងគុណរបស់ខ្ញុំគោរពដល់ព្រះជារៀងរហូតប្រសិនបើទេវតាអនុគ្រោះដល់យើងសូមប្រទានប្រផ្នូលមួយសូមឲ្យភ្លើងពណ៌5ឡើងពីលឬសំឡេងភាគខាងត្បូងនៃកណ្ដឹងបន្លឺឡើងលើអាកាសឬទឹកសន្សំផ្អែមដួលនៅចំពោះមុខអាសនៈដើម្បីបង្ហាញអភូតហេតុដល់ទេវភាពរបស់អ្នកសូមឲ្យពរជ័យត្រូវបានប្រទានឲ្យពេលអ្នកឃើញពីភាពស្មោះត្រង់ដ៏រៀបរៀបរបស់ខ្ញុំតាមព្រះរាជបញ្ជាដូច្នេះនោះហើយជាកន្លែងដែលឃ្លាននៅពេលក្រោយតាមព្រះរាជបញ្ជារបស់ព្រះមហាក្សត្រមកពីនាំភ្លើងមក Royal Ebony កំណប់ទ្រព្យដ៏កម្រមួយដែលលុយមិនអាចទិញបានវាហាក់ដូចជា Felix កំពុងជួយសង្គ្រោះជីវិតរបស់គាត់ពិតជាឈប់នៅអ្វីទាំងអស់នាំភ្លើងមកកំហុសរបស់ខ្ញុំខ្ញុំប្រើច្រើនពេកវាជាអភូតហេតុពិតប្រាកដភ្លើងស្ថានសួគ៌ដែលត្រូវបានកោះហៅដោយអាចកំបាំងវាជាប្រផ្នូលល្អមួយដែលថាអ្នកអាចកំបាំងមិនមែនជាមនុស្សធម្មតាទេជាមួយនឹង Albion ដ៏អាចកំបាំងការពារចាក់ភពរបស់យើងនឹងមានរយៈពេលរាប់ពាន់ឆ្នាំហេតុអ្វីបានជាគាត់មិនល្អឥតខ្ចោះតើពួកគេពិតជាមានសាំងនៅពេលនោះមែនទេជំនាញសម្ដែងរបស់ Felix ពិតជាស័ក្តិសមទទួលបានពានរង្វាន់ Oscar មែនស្ថានសួគ៌ដ៏ខ្ពង់ខ្ពស់បំផុតមួយជាសាក្សីយើងគ្រាន់តែជាមនុស្សធម្មតាប៉ុណ្ណោះមិនស័ក្តិសមក្នុងការសម្លឹងមើលអាចកំបាំងដល់ទេវភាពតិចជាងការអង្វរសូមព្រះគុណពីព្រះប៉ុន្តែត្រូវបានព្រះមហាក្សត្រប្រគល់ឲ្យដោយសង្ឃឹមលើប្រជាជន Albion តើខ្ញុំអាចទុកជីវិតរបស់ខ្ញុំជាមួយនឹងរូបកាយរមែងស្លាប់របស់គាត់ដោយរបៀបណាដើម្បីបង្ខំឲ្យមានការក្លែងបន្លំនៃទឹកអម្រឹតវេទមន្តទោះបីជាភ្លើងស្ថានសួគ៌លេបត្របាក់ខ្ញុំក៏ដោយខ្ញុំនឹងមិនស្ទាក់ស្ទើរទេខ្ញុំគ្រាន់តែអង្វរសូមសេចក្តីមេត្តាករុណាពីព្រះឲ្យការពារការក្លែងបន្លំរបស់ខ្ញុំដើម្បីប្រទានព្រះករុណាជាអចិន្ត្រៃយ៍ហើយធ្វើឲ្យ Albion អស់កលឹបជានិច្ចអន្តភាពសម្រាប់ភាពអស្ចារ្យរបស់ព្រះអង្គភាពអស់កលឹបជានិច្ចសម្រាប់ Albion អន្តភាពសម្រាប់ភាពអស្ចារ្យរបស់ទ្រង់ភាពអស់កលឹបជានិច្ចសម្រាប់ Albion Essay Felix នេះបានរស់រានមានជីវិតពីអធិរាជ Alexander អស់រយៈពេលជាច្រើនឆ្នាំហើយថែមទាំងបានរត់គេចខ្លួនយ៉ាងរលូននៅទីបញ្ចប់គាត់ពិតជាមិនគួរត្រូវបានមើលស្រាលឡើយព្រះគុណនៅស្ថានសួគ៌ភ្លើងដ៏ទេវភាពគឺនៅទីនេះទឹកអម្រឹតនឹងត្រូវក្លែងបន្លំអ្វីដែលគាត់កំពុងរាំស្ដាប់ទៅដូចជាគ្រាមភាសា Highlander ឡើងវាស្ថិតនៅក្នុងកាបូបស្ថានសួគ៌ភ្លើងដ៏ទេវភាពពិតជាស័ក្តិសិទ្ធិតើ Albion របស់យើងពិតជាអាចទទួលបានពរជ័យពីពួក Essay ដែរឬទេអភូតហេតុមួយវាគឺជាអភូតហេតុពិតប្រាកដ Felix នេះអូទេលោកគ្រូ Felix សំនឹងទទួលបានងារជាអ្នកអាចកំបាំងដ៏អស្ចារ្យរបស់ Albion តើអមតភាពពិតជាអាចទៅរួចទេសូមអបអរសាទរដ៏ល្អឥតខ្ចោះព្រះករុណាអមតភាពរបស់ព្រះមហាក្សត្រគឺស្ថិតនៅក្នុងដៃរបស់អ្នកជាមួយនឹងអាចកំបាំងបែបនេះព្រះករុណាគ្មានអ្វីត្រូវខ្លាចឡើយហេតុអ្វីបានជាគាត់មិនភ្ញាក់ផ្អើលបើខ្ញុំហ៊ានយ៉ាងនេះដើម្បីស្នើសុំងារជាអ្នកមហាអាចកំបាំងសម្រាប់លោកគ្រូ Felixខ្ញុំយល់ស្របថាលោកគ្រូ Felix មានអំណាចដ៏ទេវភាពបែបនេះគាត់ត្រូវតែជាមហាអាចកំបាំងយើងទាំងអស់គ្នាយល់ស្របជាមួយលោកគ្រូ Felix នៅទីនេះ Albion នឹងនៅអស់កលឹបជានិច្ចឯព្រះមហាក្សត្របានលើគំនិតរបស់អ្នកហើយព្រះករុណាលោក Stone អ្នកគិតថារឿងនេះល្អដែរទេមែនហើយអ្នកគ្រាន់តែជាអ្នកគ្រប់គ្រងហេតុអ្វីបានជាឆ្មើងឆ្មៃម្លេះអូយខ្ជិលច្រអូសតើខ្ញុំភ្លេចរឿងនេះដោយរបៀបណាថាអ្នកណាជាអ្នកបង្កើតវេទិកានេះការធ្លាក់ពីទីនេះយ៉ាងហោចណាស់នឹងធ្វើឲ្យខ្ញុំពិការខ្ញុំនឹងត្រូវវិនាសនាគវាគឺជានាគពិតមួយបានចុះមកនាគមាសពិតជាបានចុះមកមែនអភូតហេតុដ៏ទេវភាពសូមអបអរសាទរសម្ដេច Albion របស់យើងត្រូវបានប្រទានពរដោយនាគពិតនេះបញ្ជាក់ថាព្រះមហាក្សត្រជាបុត្រពិតនៃឋានសួគ៌ Albion របស់យើងនឹងស្ថិតស្ថេរជារៀងរហូតព្រះអង្គឲ្យល្អណាស់តំណែងនៃរដ្ឋអាចកំបាំងនេះលះបង់ជីវិតរបស់អ្នកដើម្បីខ្ញុំលោកគ្រូ Felix ពិតជាពរជ័យសម្រាប់អ្នកកុំគ្រាន់តែឈរនៅទីនោះចូលទៅសួរលោកម្ចាស់ Felix ទៅ
លោកម្ចាស់ Felix សុខសប្បាយជីទេខ្ញុំសុខសប្បាយទេខ្ញុំសុខសប្បាយទេវាគ្រាន់តែដកដង្ហើមធំប៉ុណ្ណោះតើមានអ្វីកើតឡើងគាត់ថែមទាំងបានដកពន្លឺចេញទៀតផងដូច្នេះឥឡូវនេះអ្នកគិតថាលោកគ្រូ Felix គឺគួរឲ្យចាប់អារម្មណ៍តូចតាចណាស់គាត់គ្រាន់តែរងរបួសធ្ងន់ធ្ងរអនុញ្ញាតឲ្យព្យាណូឥឡូវនេះគាត់កំពុងរត់លឿនណាស់ហាហាហាសូមនិយាយជាមួយលោកម្ចាស់ Felix ថាមានអ្វីកើតឡើងនៅលើផែនដីព្រះករុណាខ្ញុំគ្មានសមត្ថភាពប៉ុន្តែយើងនៅតែខ្វះគ្រឿងផ្សំសំខាន់នោះហើយមានអ្នកណាបញ្ឈប់ខ្ញុំទេតើអ្នកពិតជានឹងមើលខ្ញុំស្លាប់មែនទេចុចបញ្ឈប់ការធ្វើឃាតនេះមិនចាំបាច់ប្រញាប់ប្រញាល់បែបនេះទេសូមទៅពិនិត្យគាត់ផងលោកម្ចាស់ Felix លោកម្ចាស់ Felix សូមក្រោកឡើងសូមព្រះអង្គអត់ទោសឲ្យគាត់ផងខ្ញុំគ្មានសមត្ថភាពលោកគ្រូ Felix ចុះថ្នាំអង់ទីប៊ីយ៉ូទិកវិញព្រះករុណាយើងខ្ញុំនៅតែនឹកអស់ដល់អស់កលឹបជានិច្ចលោកមិនអាចទ្រាំទ្រនឹងស្ថានសួគ៌បានទេធម្មពលភ្លើងនឹងនាគឯខ្ញុំបានបរាជ័យក្នុងការរំពឹងទុករបស់ព្រះមហាក្សត្រព្រះករុណាជាម្ចាស់ Felix បានខិតខំប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីយកថ្នាំទៅប៉ុន្តែការខកខានគ្រឿងផ្សំសំខាន់មិនមែនជាកំហុសរបស់គាត់ទេយើងយល់ស្របថាលោកគ្រូ Felix គ្មានទោសទេសូមព្រះករុណាមេត្តាប្រោសប្រណីចំពោះសំណើរបស់ខ្ញុំអនុញ្ញាតឲ្យខ្ញុំចេញដំណើរដើម្បីស្វែងរកអសដអស់កលឹបជានិច្ចបន្ទាប់មកខ្ញុំនឹងដុតចង្ក្រានម្ដងទៀតដើម្បីបង្កើតថ្នាំដ៏មានតម្លៃនៃអន្តភាពសម្រាប់អ្នកនិងធានាសុវត្ថិភាពអាល់ប៊ីនជារៀងរហូតលោកម្ចាស់ Felix ដំណើរនេះពោពេញដោយគ្រោះថ្នាក់លើសពីនេះទីតាំងរបស់អស់នេះមិនត្រូវបានគេដឹងនោះទេ Chancerolawin ស្ថិតនៅខាងកើតអាល់ប៊ីនដែលជាអសដអស់កលឹបជានិច្ចនៅលើកោះមួយដែលគេស្គាល់ថា Avalon ប្រាប់ខ្ញុំផងតើអ្នកត្រូវការអ្វីស្ដេចនឹងផ្ដល់ឲ្យអ្នកនៅអ្វីទាំងអស់ព្រះមហាក្សត្រក្រៅពីក្មេងប្រុសនិងក្មេងស្រីនិងមូលនិធិដែលយើងបានពិភាក្សាខ្ញុំក៏នឹងត្រូវការសិប្បករ100នាក់ដើម្បីអំដំណើរយើងផងដែរតើយើងគួរជួបពួកអ្នកប្រាជ្ញទេយើងអាចបង្ហាញពីអំណាចរបស់អាល់ប៊ីនដល់ពួកគេប្រសិនបើយើងអាចឈ្នះភាពស្មោះត្រង់របស់ពួកគេតើវាមិនល្អជាងនេះទេព្រះករុណាទ្រង់បានចេញព្រះរាជក្រឹត្យតែងតាំងអ្នកផលិតអាល់គីមីលោកគ្រូ Felix ស្មោះត្រង់និងក្លាហានគាត់បានប្រថុយជីវិតរបស់គាត់ដើម្បីអាណាចក្រហើយភ្លើងស្ថានសួគ៌ចុះមកបង្ហាញនាគមាសនៅក្នុងពន្លឺបរិសុទ្ធភាពស្មោះត្រង់របស់គាត់ធ្វើឲ្យស្ថានសួគ៌រំជួលចិត្តឥឡូវនេះគាត់ត្រូវបានគេហៅថាជាអ្នកស្វែងរកព្រះដឹកនាំយុវជន 3000 នាក់ជាមួយគ្រាប់ធញ្ជាតិនិងសិល្បករជិះទូកទៅទីខាងកើតឆ្លងកាត់ឈូងសមុទ្រមង្គលដើម្បីស្វែងរក Avalon កំពូលភ្នំ Eben Al និង Trinity ដើម្បីស្វែងរកផែនដីដ៏អស់កលឹបជានិច្ចនិងបង្កើតទឹកអម្រឹតនៃអមតភាពសម្រាប់ខ្ញុំមានវាទាំងអស់ដែលត្រូវការសម្ភារៈនិងមនុស្សត្រូវតែផ្គត់ផ្គង់យ៉ាងពេញលេញដោយគ្រប់ខេត្តទាំងអស់កុំបរាជ័យរហូតដល់លោកគ្រូ Felix ត្រឡប់ទៅ Albin វិញបទបញ្ជារបស់អ្នកស្វែងរកនៅតែមានគោរពរឿងនេះលោកគ្រូ Felix គឺជាការក្លែងបន្លំទាំងស្រុងការកំណត់សំពើរបស់គាត់មិនមែនដើម្បីស្វែងរកថ្នាំទិព្វផ្ទាល់តែសោះគាត់គ្រាន់តែចង់រត់គេចខ្លួនតើអ្នកហ៊ានបង្កាត់បង្ខូចលោកម្ចាស់ Felix ដោយរបៀបណាអ្នកមានក្មេងប្រុសដែលប្រាថ្នាចង់ស្លាប់អ្នកមានអារម្មណ៍ក្លាហានខ្លះហើយលុតជង្គង់សុំទោសគាត់ឥឡូវនេះព្រះអង្គគុំម្ចាស់វ័យក្មេងឈប់និយាយអ្នកណាកំពុងបង្កើតសម្លេងនោះតើក្មេងប្រុសនេះជានរណាដែលខ្ញុំមិនដែលលើពី Edward Stone ពីមុនមកមានក្មេងជំទង់ដូចគាត់គ្រាន់តែហៅខ្ញុំថាលោក Stone ដែលព្រះចៅអធិរាជបានប្រទានងារនោះមកខ្ញុំលោក Stone អ្វីដែលទើបតែកើតឡើងព្រះករុណាបានចាត់ខ្ញុំឲ្យមកមើលថាតើមានរឿងអ្វីកើតឡើងវាគ្មានអ្វីទេគ្រាន់តែជាចំនួនតូចតាចមួយប៉ុណ្ណោះអូខ្ញុំឃើញហើយបន្ទាប់មកសូមធ្វើឲ្យអ្វីស្ងប់ចុះលោក Stone ដូច្នេះខ្ញុំអាចរីកាត្រឡប់ទៅព្រះមហាក្សត្រ Kevin សៅវិញលោកសៅសេខ្ញុំឈ្មោះ Henry Mason ហើយខ្ញុំមានរឿងមួយចង់រីកាអូតើព្រះម្ចាស់វ័យក្មេងនេះមានអ្វីត្រូវរីកាសូមជម្រាបជូនសម្ដេចលោកសៅថាលោកគ្រូ Felix ជាអ្នកបោកប្រាស់ទាំងស្រុងដំណើររបស់គាត់សម្រាប់ទឹកអម្រឹតគឺគ្រាន់តែជាការបិទបាំងប៉ុណ្ណោះគោលដៅពិតរបស់គាត់គឺលោកដូច្នេះហេតុអ្វីបានជាអ្នកយកដៃខ្ទប់មាត់ខ្ញុំព្រះម្ចាស់វ័យក្មេងតើអ្នកដឹងទេថាឥឡូវនេះអ្នកកំពុងសួរដោយបើកចំហចំពោះព្រះរាជក្រឹត្យរបស់ព្រះអង្គលោកសៅខ្ញុំមិនដែលហ៊ានសួរព្រះករុណាឡើយវាគ្រាន់តែខ្ញុំខ្លាចថាព្រះករុណាកំពុងត្រូវបានគេបោកបញ្ឆោតព្រះមហាក្សត្រជាអ្នកគ្រប់គ្រងដ៏ឆ្លៀសវៃម្នាក់ហ៊ានធ្វើអ្វីតើអ្នកកំពុងនិយាយថាគាត់មិនអាចបែងចែកត្រូវពីខុសបានទេហើយលោក Stone គ្មានសមត្ថភាពទេនេះជាក្មេងជំទង់ម្នាក់ក្នុងគ្រួសាររបស់អ្នកតើគ្រួសារថ្មគិតដូចនេះដែរទេគាត់ជាសិស្សច្បងរបស់លោកគ្រូខ្ញុំហើយមានតែព្រះអង្គមួយគត់ដែលខ្ញុំនឹងហៅថាម្ចាស់គឺព្រះករុណាតើមានអ្វីកើតឡើងនៅទីនេះព្រះម្ចាស់វ័យក្មេងព្រោះគ្មានអ្វីផ្សេងទៀតទេខ្ញុំនឹងត្រឡប់ទៅរីកាវិញហេខ្ញុំកំពុងនិយាយការពិតលោកគ្រូ Felix ពិតជាមនុស្សបោកប្រាស់មែនគាត់គ្រាន់តែប្រើដំណើរនេះដើម្បីរត់គេចខ្លួនអ្នកត្រូវតែប្រាប់ព្រះមហាក្សត្រកុំឲ្យលោកគ្រូ Felix រត់គេចខ្លួនលោកម្ចាស់វ័យក្មេងតើអ្នកមានភស្តុតាងសម្រាប់ភស្តុតាងនេះទេ
ខ្ញុំមិនអាចពន្យល់ពីអណ្ដាតភ្លើងបានច្បាស់ទេប្រតិកម្មពណ៌និងការឆ្លុះបញ្ចាំងពន្លឺចំពោះពួកវាគោលការណ៍វិទ្យាសាស្ត្រទាំងនេះនឹងចំណាយពេលយូរដើម្បីពន្យល់ល្អព្រោះអ្នកសុខសប្បាយព្រះអម្ចាស់វ័យក្មេងខ្ញុំនឹងទៅរាយការណ៍មកវិញទោះជាយ៉ាងណាក៏ដោយអំពីការយល់ច្រឡំទាំងនេះអ្នកគួរតែរក្សាវាឲ្យនៅដដែលលោកសៀនដឹងថាខ្ញុំជានរណាជាម្ចាស់រទេះសេះរាជវង្សគាត់ស្គាល់កូនប្រុសរបស់រដ្ឋមន្ត្រីសំខាន់ដោយធម្មជាតិប៉ុន្តែលោកម្ចាស់វ័យក្មេងអ្នកពិតជាត្រូវការព្យាបាលការយល់ច្រឡំទាំងនេះប្រសិនបើអ្នកនិយាយដោយមិនគិតអ្នកអាចនាំមកនូវបញ្ហាដល់ខ្លួនឯងនិងប្រធានផ្ទះខ្ញុំអាចទុកឲ្យរឿងផ្សេងទៀតឲ្យទៅមកប៉ុន្តែមិនមែននេះទេវាតាក់ទងនឹងអធិរាជអាឡិចសាន់ឌឺនិងជីវិតរបស់ឪពុកខ្ញុំព្រះករុណាខ្ញុំនឹងចេញទៅភ្លាមរងចាំមួយផ្លែតទៅនាំគាត់មកទីនេះនាំ Edward Stone មកដែរបាទព្រះមហាក្សត្រព្រះករុណាទ្រង់បានត្រាស់បង្គាប់ឲ្យកោះហៅឈ្មោះរបស់ព្រះអង្គម្ចាស់វ័យក្មេងនេះគឺ Henry Mason ក៏ហៅលោក Henry Mason និងលោកមន្ត្រី Stone ទៅកាន់ទស្សនិកជនលោក Stone ជាឈ្មោះពិតរបស់អ្នកគឺ Lana Stone ខ្ញុំពិតជាចង់លក់មាត់លង្ហិននេះណាស់សូមដឹកនាំផ្លូវផងលោកម្ចាស់រន្ធត់ណាស់ហើមព្រះមហាក្សត្រីយានី Henry Mason និងរដ្ឋមន្ត្រី Stone នៅទីនេះខ្ញុំសូមគោរពដល់ឯកឧត្តមរងចាំប្រធានបទរបស់អ្នកទេមនុស្សសាមញ្ញម្នាក់នេះ Henry Mason សូមជម្រាបសួរឯកឧត្តមខ្ញុំងាយតាក់ទងនឹងអភូតហេតុលោកគ្រូ Felix ដែលបានបង្ហាញនៅថ្ងៃនេះអ្នកមានទស្សនៈផ្សេងចម្លែកណាស់ហេតុអ្វីបានជាសម្លេងរបស់អធិរាជ Alexander ស្ដាប់ទៅដូចជាតាចាស់របស់ខ្ញុំបន្តិចក្មេងល្ងងឲ្យនិយាយបែបនេះដូចជាឆ្មើងឆ្មៃម្លេះលោកគ្រូ Felix គឺជាអ្នកស្វែងរកដល់ទេវភាពដែលព្រះមហាក្សត្របានតែងតាំងអំណាចដ៏ធំធេងរបស់គាត់កំពុងលេងឲ្យមនុស្សគ្រប់គ្នាឃើញហ៊ាននិយាយចេញពីមាត់គេយ៉ាងណាទៅបើគ្មានអ្នកណាដូចអ្នកខ្ញុំបានរស់នៅអស់រយៈពេលជាង60ឆ្នាំហើយទោះបីជាខ្ញុំមិនមែនជាអ្នករៀនពូកែបំផុតក៏ដោយខ្ញុំបានឃើញចំណែកដ៏យុត្តិធម៌របស់ខ្ញុំនៅក្នុងពិភពលោកពណ៌ទាំង5នោះពន្លឺដល់ទេវភាពនិងដើមកំណើតនៃញាតិមាសខ្ញុំបានឃើញដោយភ្នែកផ្ទាល់របស់ខ្ញុំតើមនុស្សលោកអាចធ្វើអភូតហេតុបែបនេះបានដោយរបៀបណាបរិសុទ្ធវ័យក្មេងកុំប្រថុយជីវិតរបស់អ្នកគ្រាន់តែដើម្បីអួតអាងមួយផ្លែតអធិការបតីវិននិយាយត្រូវណាស់កូនអ្នកល្ងងកំពុងព្យាយាមទទួលបានការពេញចិត្តជាមួយនឹងល្បិចកលបែបនេះវាជាល្បិចថោកទាបមួយតើអ្នកជាឧទាមមកពីរដ្ឋដែលដួលរមែនទេចិត្តណាព្យាយាមបំភាន់ព្រះមហាក្សត្រហើយអ្នកបានមកដល់ទំព័រហើយខ្ញុំជាសេនាប្រមុខ Chalford ដូច្នេះនេះគឺជាអនុអធិការបតី Walter Win ខ្ញុំគិតថាគាត់ជាមនុស្សសំខាន់ម្នាក់គាត់ស្ទើរតែមិនមែនជាលេខយងនៅក្នុងរឿងនោះទេគិតថាគាត់មិនសំខាន់ប៉ុន្មានទេព្រះករុណាជាម្ចាស់ក្មេងប្រុសនេះបង្កាច់បង្ខូចអបជាសាធារណៈគាត់បំភាន់ព្រះករុណាហើយសួរចម្លើយការវិនិច្ឆ័យរបស់ព្រះអង្គគាត់ព្យាយាមផ្ដួលរំលំគ្រឹះរបស់អាលីនេះគឺជាការក្បត់ជាតិដាច់ខាតចាប់ជនឈួតនេះដើម្បីគោរពច្បាប់ Walter Win គឺជាជ័យជំនះរបស់ព្រះម្ចាស់អ្នកកំពុងបោះទម្ងន់ច្រើននៅជុំវិញព្រះមហាក្សត្រមិនទាន់មានបន្ទូលនៅឡើយទេអ្នកហ៊ានចេញបញ្ជាដោយខ្លួនឯងតើវាអាចទៅរួចទេដែលអ្នកគិតថាអ្នកខ្ពស់ជាងព្រះករុណាអ្វីដែលអ្នកកំពុងនិយាយមិនសមហេតុផលតើខ្ញុំធ្លាប់និយាយបែបនេះនៅពេលណាកុំហ៊ានបង្កាច់បង្ខូចរដ្ឋមន្ត្រីជាន់ខ្ពស់អីប៉ុន្តែព្រះមហាក្សត្រមិនទាន់មានបន្ទូលផងហើយអ្នកកំពុងធ្វើការសម្រេចចិត្តសម្រាប់គាត់រួចហើយឬប្រហែលជាអ្នកគិតថាអ្នកស័ក្តិសមជាងក្នុងការអង្គុយលើបល្ល័ង្កនោះជាងព្រះករុណាក្មេងនេះមានអណ្ដាតមុតស្រួចគាត់ពូកែខាងចោតប្រកាន់ដូច Walter ដែរព្រះករុណាជាម្ចាស់ជីវិតលើត្បូងទូបង្គំសូមថ្វាយបង្គំអាល់វីនិងព្រះករុណាជាម្ចាស់ជីវិតលើត្បូងគឺច្បាស់ដល់ស្ថានសួគ៌ហើយគ្រប់គ្រាន់ហើយខ្ញុំដឹងពីចិត្តរបស់អ្នកទើបតែនិយាយថាលោកគ្រូ Felix ជាអ្នកបោកប្រាស់ហើយថាអាវ៉ាឡុនคล้ายៗតើអ្នកមានភស្តុតាងទេព្រះអង្គឲ្យពណ៌ទាំង5នោះពន្លឺដល់ទេវភាពពិតជាប្រតិកម្មពណ៌អណ្ដាតភ្លើងដោយគ្រាន់តែបន្ថែមអំបិលនិងជាតិដែកផ្សេងគ្នាដំណោះស្រាយចូលទៅក្នុងឡាដុតពួកវាហួតនៅក្រោមសីតុណ្ហភាពខ្ពស់ហើយបង្កើតអ្វីដែលហៅថាពន្លឺដល់ទេវភាពអោយក្មេងល្ងងយើងទាំងអស់គ្នាបានឃើញពន្លឺដល់ទេវភាពទាំង5ពណ៌ដោយភ្នែករបស់យើងផ្ទាល់អ្វីក៏ដោយដែលអំបិលនិងជាតិដែកឬដំណោះស្រាយដែលអ្នកនិយាយអំពីយើងមិនដែលលើពីពួកគេទេព្រះមហាក្សត្រឲ្យខ្ញុំសូមអង្វរព្រះអង្គឲ្យចាប់ខ្លួនបរិសម្នាក់នេះព្រះម្ចាស់ឈ្នះដោយសារតែអ្នកមិនទាន់បានឮអំពីវាមិនមានន័យថាវាមិនមានទេអ្នកប្រកាសជាយល់ពីតវិជានេះត្រឹមត្រូវតើអ្នកហ៊ានធ្វើដូចម្ដេចដើម្បីឲ្យអ្នកល្ងងខ្លៅអ្នកឈួតដល់កំសាកតើអ្នកហ៊ានយ៉ាងណានៅចំពោះព្រះភ័ក្ត្ររបស់ព្រះអង្គវិប្រហារមន្ត្រីជាន់ខ្ពស់ដោយពាក្យសម្ដីខ្ញុំ Chalford សូមព្រះអង្គមេត្តាប្រហារជីវិតជនពៀននេះជាបន្ទាន់តើគ្រឿងការពារតុបតែងរបស់អ្នកនៅឯណានាំអធិការបតី Win ទៅសម្រាប់ខ្លះព្រះមហាក្សត្រឲ្យមនុស្សអាក្រក់នេះកំពុងនិយាយពាក្យមិនពិតខ្ញុំខ្លាចថាគាត់នឹងបំផ្លាញភាពថ្លៃថ្នូររបស់អាល់បៀនការតុបតែងខ្លួនរបស់អាល់បៀនតាំងពីពេលណាមកអាល់បៀនរបស់ខ្ញុំត្រូវការមនុស្សដូចអ្នកម្ចាស់នៃក្រៅសេះរាជវង្សបារម្ភពីវាតើរដ្ឋមន្ត្រីផ្សេងទៀតទាំងអស់នេះគ្រាន់តែជាការសម្ដែងប៉ុណ្ណោះឬខ្ញុំនិយាយមិនចេញមុខចេញពីវេនរួចក៏ចេញពីការមើលឃើញរបស់ខ្ញុំហាបន្តទៅមុខទៀតព្រះករុណាទ្រង់ទតឃើញយ៉ាងច្បាស់ដោយមិនញើសចំពោះការបង្កាច់បង្ខូចរបស់ពួកគេជាពរជ័យពិតប្រាកដសម្រាប់អាល់ឌីដូចដែលខ្ញុំទើបតែនិយាយគោលការណ៍គឺសាមញ្ញណាស់វាគ្រាន់តែថាអ្នកមិនបានដឹងហើយត្រូវបានលោកគ្រូ Felix បោកបញ្ឆោតក្រៅពីនេះមិនមានកោះវេទមន្តនៅបរទេសទេហើយពិតជាគ្មានអ្នកប្រាជ្ញណាម្នាក់កុំខ្វល់ពីការនិយាយអំពីប្រតិកម្មនិងដំណោះស្រាយរបស់អ្នកទាំងអស់អីតើអ្នកដឹងដោយរបៀបណាថាមានអ្វីនៅបរទេសខ្ញុំពិតជាមិនបានទៅសមុទ្រទេតើអ្នកកំពុងចំអកឲ្យយើងមែនទេប៉ុន្តែខ្ញុំចង់សួររឿងមួយលោកគ្រូ Felix និយាយថាមានកោះវេទមន្តនៅក្រៅប្រទេសតើព្រះអង្គបានឃើញពួកគេទេទោះបីជាខ្ញុំមិនបានឃើញពួកគេក៏ដោយម្ចាស់ខ្ញុំធ្លាប់ប្រាប់ខ្ញុំកោះវេទមន្តពិតជាមាននៅខាងក្រៅសមុទ្រខាងកើតត្រូវបានគេស្គាល់ថាជា Avalon Eden Al និង Trinity Al មែនទេតើគាត់ដឹងដោយរបៀបណាតើយើងអាចមកពីនិកាយដូចគ្នាបានទេ
ជាការពិតណាស់ទាំងនេះគឺជាកោះវេទមន្តទាំង3អ្នកទទួលស្គាល់ថាវាគ្រាន់តែជាពាក្យចាំអារ៉ាមតើយើងអាចជឿថាលោកគ្រូហ្វីលិចហេតុអ្វីបានជាអ្នកនៅស្ងៀមឥឡូវនេះតើអ្នកកើតមកមិនចង់និយាយមែនទេរឿងដ៏ទេវភាពបែបនេះមិនងាយមើលឃើញដោយមនុស្សលោកទេនោះហើយជាមូលហេតុដែលយើងត្រូវតែចេញដំណើរដើម្បីស្វែងរកពួកគេស្ដេចវីលៀមនៃអ៊ីស្លែនព្រះបាទវិកតនិងព្រះបាទឆាលនៃណតឡែនមនុស្សដែលមានសមត្ថភាពគ្រប់គ្រាន់ប៉ុន្តែបាននាំយកផែនដីដ៏អស់កលឹបជានិច្ចមកវិញអ្នកណាធ្លាប់ឃើញទេពអប្សរព្រះករុណាពួកគេខ្វះការលះបង់ពិតប្រាកដជាធម្មតាពួកគេមិនបានរកឃើញដាននៃស្អីទេថ្ងៃនេះសម្រាប់ជាប្រយោជន៍ដល់អាល់វីខ្ញុំសូមស្វែងរកអន្តភាពសម្រាប់ព្រះករុណាដោយស្មោះអស់ពីចិត្តដូច្នេះស្ថានសួគ៌បានបញ្ជូនភ្លើងស្ថានសួគ៌ចុះមកគូពន្លឺដ៏ទេវភាព5ពណ៌និងការចុះមកនៃនាគមាសការចុះមកនៃនាគមាសនេះខ្ញុំអាចធ្វើល្បិចប្រភេទនេះបាន2យ៉ាងតើអ្នកកំពុងនិយាយថាអ្នកក៏អាចធ្វើអភូតហេតុបានដែរឬកម្មវិធីលោកគ្រូហ្វីលិចថ្ងៃនេះបាទព្រះមហាក្សត្រខ្ញុំអាចនិយាយបានថាវាមិនដូចគ្នាទាំងស្រុងទេខ្ញុំអាចធ្វើវាបានត្រឹមត្រូវភាគច្រើនគ្រាន់តែមុំចំណាំងបែររបស់នាគត្រូវការពេលវេលាខ្លះដើម្បីសម្របខ្លួនតើអ្នកដឹងទេថាការបោកប្រាស់ព្រះចៅអធិរាជនឹងត្រូវទទួលទោសយ៉ាងណាខ្ញុំនឹងសន្យាជីវិតរបស់ខ្ញុំលើវាអោព្រះមហាក្សត្របើខ្ញុំបរាជ័យដាក់ទោសខ្ញុំតាមដែលអ្នកចង់បានប៉ុន្តែប្រសិនបើខ្ញុំទទួលបានជោគជ័យវានឹងបញ្ជាក់ថាអ្វីដែលគេហៅថាអមតៈហើយកោះទាំងនោះគឺคล้ายៗលោកម្ចាស់ហ្វីលិចតើអ្នកនិយាយអ្វីខ្ញុំទន្ទឹងរង់ចាំព្រះម្ចាស់វ័យក្មេងនេះបង្កើតអភូតហេតុឡើងវិញតើព្រះអង្គត្រូវការអ្វីសូមផ្ដល់ពេលឲ្យខ្ញុំ3ថ្ងៃដើម្បីរៀបចំនៅពេលនោះខ្ញុំនឹងផ្ដល់ចម្លើយត្រឹមត្រូវដល់ព្រះមហាក្សត្រល្អក្នុងរយៈពេល3ថ្ងៃខ្ញុំនឹងរង់ចាំអ្នកអាចទៅបានបាទព្រះមហាក្សត្រឲ្យបើក្មេងប្រុសនោះមិនអាចធ្វើវាបានក្នុងរយៈពេល3ថ្ងៃតើវាមិនមែនជាការបោកបញ្ឆោតអធិរាជទេបន្ទាប់មកតើខ្ញុំត្រូវការឲ្យអ្នកបង្រៀនខ្ញុំពីអ្វីដែលត្រូវធ្វើទេខ្ញុំសូមនឹងស្លាប់1000ដងអត់ទោសឲ្យខ្ញុំផងសូមព្រះអង្គលើកលែងទោសឲ្យខ្ញុំត្រឡប់ទៅព្រះរាជវាំងវិញលោកស្ដូនអ្នកនៅជាមួយពុកខ្ញុំយូរហើយតើអ្នកមិនគិតទេសម្លេងរបស់អធិរាជអាឡិចសាន់ឌឺស្ដាប់ទៅដូចជាសម្លេងរបស់ឪពុកខ្ញុំវាទំនងជាដោយសារតែចម្ងាយពួកគេគ្រាន់តែស្ដាប់ទៅស្រដៀងគ្នាបន្តិចពិតមែនហើយខ្ញុំមិនអាចក្លាយជាបុត្រារបស់អធិរាជអាឡិចសាន់ឌឺបានទេត្រូវហើយហាហាហាប៉ុន្តែតាចាស់ពិតជាមានអ្វីមួយនៅថ្ងៃនេះគាត់មិនបាននិយាយសំបីតែមួយម៉ាត់ដើម្បីជួយខ្ញុំដូច្នេះតើអ្នកបានឃើញអភូតហេតុយ៉ាងដូចម្ដេចនៅថ្ងៃនេះមែនហើយខ្ញុំបានឃើញពន្លឺ5ពណ៌និងនាគមាសមួយពិតជាគួរឲ្យអាណិតណាស់ដែលខ្ញុំមិនបានឃើញវាដោយខ្លួនឯងអ្នកចង់ឃើញវាហើយមែនទេអ្នកណាមិនចង់ឃើញវាមិនអីទេបន្ទាប់មកជួយខ្ញុំផងក្នុងរយៈពេល2-3ថ្ងៃខ្ញុំនឹងអនុញ្ញាតឲ្យអ្នកឃើញអភូតហេតុដោយខ្លួនឯងហើកុំប្រាប់ខ្ញុំថាវាคล้ายៗទាំងអស់ក្នុងរយៈពេល2-3ថ្ងៃខ្ញុំនឹងបង្កើតវាឡើងវិញដោយខ្លួនឯងអ្វីដែលហៅថាអភូតហេតុសម្រាប់អ្នកខ្ញុំធានាថាអ្នកនឹងរីករាយជាមួយកម្មវិធីតើចៅហ្វាយវ័យក្មេងរបស់អ្នកឈួតហើយឬហេអ្នកមិនកំពុងទាញជើងខ្ញុំទេតើអ្នកមែនទេហេតុអ្វីខ្ញុំត្រូវកុហកអ្នកបានឃើញអធិរាជអាឡិចសាន់ឌឺហើយនិយាយជាមួយគាត់ទៅប្រភេទដូច្នេះតើគាត់មើលទៅអាក្រក់ណាស់មែនទេដូចជាអ្វីដែលសៀវភៅរឿងនិយាយជាមួយនឹងចង្កូមគួរឲ្យខ្លាចនិងមុខដ៏គួរឲ្យខ្លាចចង្កូមដ៏គួរឲ្យខ្លាចអ្វីម្លេះដែលជាសត្វចម្លែកមិនមែនជាអធិរាជទេគាត់គ្រាន់តែជាមនុស្សធម្មតាម្នាក់ម្ចាស់បាននិយាយថាអធិរាជអាឡិចសាន់ឌឺមានរូបរាងមិនធម្មតាច្រមុះសត្វស្រមោចភ្នែកវែងទ្រូងបាសីនិងសម្លេងឆ្កែកចកស្ដាប់ទៅគួរឲ្យខ្លាចណាស់នៅចំពោះមុខមនុស្សទាំងអស់នោះអ្នកបាននិយាយថាអមតភាពគឺជាការបោកប្រាស់គាត់ប្រហែលជាខឹងខ្លាំងណាស់ហើយចង់ដឹងចង់ឃើញណាស់មិនមែនគាត់គ្រាន់តែសួរសំណួរមួយចំនួនទេបន្ទាប់មកខ្ញុំបាននិយាយថាខ្ញុំក៏អាចបង្ហាញអភូតហេតុមួយបានដែរអូត្រូវហើយខ្ញុំថែមទាំងបានចុះហត្ថលេខាលើកិច្ចសន្យាយោធាទៀតផងក្មេងល្ងងឲ្យថ្ងៃនេះស្ទើរតែបាត់បង់ជីវិតហើយអ្នកនៅតែមានអារម្មណ៍ចង់លេងសើចប្រសិនបើខ្ញុំមិនបានមកអ្នកនឹងក្មេងស្រីតូចនោះនៅក្នុងផ្ទះនឹងក្លាយជាសាកសពឥឡូវនេះអូហូជាឃាតករប៉ុន្តែស្លៀកសម្លៀកបំពាក់ពេលយប់នៅពេលព្រឹកព្រលឹមតើគាត់ឈួតទេឪពុកអ្នកចម្បាំងទាំងពីរអ្នកនេះតើពួកគេជាតុលាការស្រមោលរបស់ព្រះករុណាមែនទេមែនហើយពួកគេពិតជាតុលាការស្រមោលគឺជាមេក្បាច់គុណឡើងជញ្ជាំងហើយធ្វើចលនាដោយគ្មានដានតុលាការស្រមោលគឺជាចារកម្មកម្ពុជានិងភ្នាក់ងារធ្វើឃាតមិនមែនជាសៀកតាមដងផ្លូវទេហេតុអ្វីបានជាពួកគេបង្ហាញល្បិចថោកដូចជាការឡើងជញ្ជាំងខ្ញុំគ្រាន់តែចង់ដឹងចង់ឃើញពួកគេគ្រាន់តែមើលទៅដូចជាមនុស្សធម្មតាសម្រាប់ខ្ញុំអ្វីដែលអ្នកបាននិយាយនៅចំពោះមុខព្រះមហាក្សត្រនៅថ្ងៃនេះតើវាពិតទេបាទពិតជាពិតមែនកុំបារម្ភអីពុកអ្វីដែលហៅថាអភូតហេតុគឺគ្រាន់តែជាល្បិចសាមញ្ញមួយក្នុងរយៈពេល3ថ្ងៃខ្ញុំនឹងបង្ហាញអ្នកនៅរឿងធំមួយតើមានអ្វីដែលខ្ញុំអាចជួយបានទេហឺអ្នកតែងតែខ្វល់ពីខ្ញុំអ្នកចាស់ខ្ញុំគ្រាន់តែត្រូវការឆ្នាំងនោះអំបិលខ្លះពេត្រូសំណឹកក្រហមនិងរបស់របរផ្សេងៗទៀតខ្ញុំត្រូវការជំនួយពីអ្នកជាមួយនោះបងប្រុសចាស់អ្នកមិនអាចទិញរបស់ទាំងនោះនៅតាមផ្លូវបានទេអ្នកត្រូវតែរកអ្នកជំនាញខាងអាល់គីមីពួកវាជាផលិតផលរងនៃអាល់គីមីពុកបំណែកឆ្នាំងទាំងនោះលោកគ្រូហ្វីលិចក្រីក្រណាស់តើលោកអាចទិញវាឲ្យខ្ញុំបានទេអ្នកចង់មានន័យថាមានអ្វីមួយខុសជាមួយឆ្នាំងនោះមានកំហុសច្រើនណាស់ពុកនាគមាសនោះគឺដូចជាការឆ្លុះបញ្ចាំងនៅខាងក្នុងឆ្នាំងនោះត្រូវតែមានរូបចម្លាក់នាគអ្នកកំពុងនិយាយនាគមាសនោះគឺជារូបចម្លាក់នៅខាងក្នុងឆ្នាំងបានបង្ហាញតាមរយៈការឆ្លុះបញ្ចាំងមួយចំនួនហើយមិនមែនជានាគពិតប្រាកដទេដែលអ្នកធ្វើបានល្អណាស់តាចាស់នោះហើយជាអ្វីដែលវាคล้ายវាទាំងអស់សុទ្ធតែคล้ายហាហាខ្ញុំពិតជាមិនដឹងថាខ្ញុំគួរឲ្យអ្នកជំនាញខាងអាល់គីមីទាំងនោះរត់ទេក្លាហានឬអ្នកបានឬគាត់ទៅធ្វើវាហើយ
បងប្រុសអ្នកអាចប្រើទ្វារបានហើយគ្រាន់តែជាអ្នកបម្រើម្នាក់មែនហើយសម្ភារៈដែលអ្នកបានបញ្ជាទិញគឺនៅទីនេះលោក Snow អ្នកធ្វើការលឿនណាស់តាចាស់ខ្ញុំនឹងបង្ហាញអ្នកនៅអ្វីដែលសប្បាយមូរ៉ាមកជួយផងតើអ្នកដឹងពីរបៀបដុតភ្លើងធ្យូងទេអ្នកចាប់ផ្ដើមភ្លើងខ្ញុំនឹងបន្ថែមបន្តិចទៀតហារីតើអ្នកទើបតែដាក់អ្វីនៅទីនោះអូគ្រាន់តែជាដំណោះស្រាយមួយចំនួនប៉ុណ្ណោះពេលវាឡើងកម្ដៅវានឹងបញ្ចេញពណ៌ស្អាតគ្រប់ប្រភេទវាជាអ្វីដែលខ្ញុំបានប្រាប់អ្នកពន្លឺព្រះធម៌5ពណ៌អូយពិតជាមានមេភ្លើងក្រហមមែនវាពិតជាអភូតហេតុមួយហឹមហេតុអ្វីវាបាត់ទៅហើយខ្ញុំមិនបានដាក់ពាក្យគ្រប់គ្រាន់ទេហើយមិនមានពណ៌ច្រើនទេពេលខ្ញុំទទួលបានសម្ភារៈបន្ថែមវានឹងមើលទៅល្អជាងតាចាស់ស្នាក់នៅញ៉ាំអាហារពេលល្ងាចខ្ញុំនឹងទុកឆ្មាំមួយចំនួនដើម្បីការពារអ្នកព្រះម្ចាស់វ័យក្មេងអ្នកនៅទីនេះលោកគ្រូមានរឿងធំមួយកើតឡើងព្រះម្ចាស់វ័យក្មេងថ្ងៃនេះបន្ទាប់ពីលោក Felix បានបង្ហាញអភូតហេតុរបស់ទ្រង់តើអ្នកបាននិយាយអ្វីដែលបានកើតឡើងទេលោកគ្រូ Felix ពិតជាមិនមែនជាមនុស្សធម្មតាទេដែលភ្លើងពណ៌ទាំង5នោះហើយនាគមាសពិតជាគួរឲ្យចាប់អារម្មណ៍ណាស់ប៉ុន្តែបន្ទាប់ពីអ្នកចាក់ចេញយុវជនម្នាក់បានសួរចម្លើយលោក Felix ជាសាធារណៈហើយបានសន្យាថាក្នុងរយៈពេល3ថ្ងៃគាត់នឹងបង្ហាញអភូតហេតុដូច Felix បានធ្វើអ្វីតើមានអ្នកអាចកំបាំងផ្សេងទៀតនៅក្នុងโลกនេះទេតើអ្នកអាចកំបាំងអាចកុហកបានយ៉ាងដូចម្តេចព្រះម្ចាស់វ័យក្មេងតើអ្នកគិតថាអមតភាពជារឿងល្អឬអាក្រក់ទេល្អពិតណាស់ដូច្នេះឪពុកអាចធ្វើបានកុំបារម្ភអីព្រះអង្គគុំចាស់វ័យក្មេងគ្មានអមតៈទេវាទាំងអស់គឺជាការបោកប្រាស់លោកគ្រូតើអ្នកកំពុងនិយាយថាលោកគ្រូ Felix គឺជាប៉ុន្តែហេតុអ្វីបានជារឿងនេះជារឿងធំមួយនេះមិនមែនជារឿងល្អទេអត្តសញ្ញាណរបស់យុវជននោះខ្ញុំខ្លាចថាវាខុសពីធម្មតាឆ្ងាយពីធម្មតាវាមិនធម្មតាទេក្នុងការតាក់ទាញចំណាប់អារម្មណ៍របស់អ្នកគ្រូគាត់មានអាយុប្រហាក់ប្រហែលនឹងសេមលើសពីនេះទៅទៀតបុរសម្នាក់នេះប្រហែលជាបាត់បង់ព្រះមហាក្សត្រយូរហើយឈាមរាជវង្សគ្រូវ័យតើអ្នកអាចយល់ច្រឡំបានទេឪពុកតើអ្នកអាចមានកូនខុសច្បាប់ភ្លាមដោយរបៀបណាព្រះម្ចាស់វ័យក្មេងនេះមិនមែនជារឿងកំប្លែងទេតើអ្នកដឹងទេតើព្រះករុណាបានធ្វើអ្វីខ្លះដើម្បីអមតភាពថ្ងៃនេះយុវជននោះបានសួរចម្លើយលោក Felix ជាសាធារណៈតែស្មើនឹងផ្ទាល់ខ្លួនបំផ្លាញក្តីសង្ឃឹមរបស់ព្រះមហាក្សត្រប៉ុន្តែព្រះមហាក្សត្រមិនខ្ញាល់ទេគាត់ថែមទាំងហាក់ដូចជាគាត់បានដឹងតាំងពីដំបូងមកម្លេះគាត់បានអនុញ្ញាតឲ្យយុវជននោះនិងពួកអ្នកបម្រើជែកគ្នាភ្លេចហើយឬនៅលោកម្ចាស់វ័យក្មេងហេតុអ្វីបានជាបងប្រុសរបស់អ្នកឈ្មោះសាមត្រូវបានបណ្ដេញចេញពីរាជធានីតើអ្នកដឹងទេថាយុវជននោះនិយាយអ្វីនៅថ្ងៃនេះអាក្រក់ជាងអ្វីដែលសែមបាននិយាយទៅទៀតប៉ុន្តែព្រះមហាក្សត្រមិនបានស្ដីបន្ទោសគាត់តតែសោះគ្រូអ្វីមិនមែនជាឪពុកទេតើឪពុកមិនគួរពេញចិត្តខ្ញុំបំផុតទេតើខ្ញុំធ្វើអ្វីគាត់គ្រាន់តែជាកូនខុសច្បាប់ម្នាក់ព្រះករុណាប្រហែលជាកំពុងព្យាយាមសងសឹកហើយនោះហើយជាមូលហេតុដែលគាត់មានចិត្តស្រាលបើប្រៀបធៀបទៅនឹងអ្នកដែលធំធាត់នៅក្បែរគាត់មិនមែនជាការគំរាមកំហែងច្រើនទេក្រៅពីនេះបុរសនោះកំពុងនិយាយធំដោយនិយាយថាគាត់នឹងបង្កើតអភូតហេតុឡើងវិញក្នុងរយៈពេល3ថ្ងៃប្រសិនបើគាត់មិនអាចធ្វើវាបានតើនោះមិនបង្ហាញថាគាត់គ្រាន់តែជាមនុស្សគ្មានប្រយោជន៍ទេគ្រូបង្រៀន Caesar ដែលយកចិត្តទុកដាក់សូមជួយខ្ញុំផងខ្ញុំយល់ហើយលោកគ្រូលោកម្ចាស់តើទាំងនេះមានតម្លៃប៉ុន្មានកាក់2សម្រាប់កាក់តូច5សម្រាប់របស់ធំលោកអំពីម្សិលមិញនៅរៀនហាស៊ូតើអ្នកបានឮអំពីវាទេអ្នកក៏បានឮវាដែរបាទខ្ញុំបានឮពួកគេបាននិយាយថាហានាគមីសមួយបានចុះមកក្នុងពន្លឺពណ៌5ខ្ញុំរស់នៅយូរហើយទុកឲ្យតែឃើញវាខ្ញុំមិនដែលលើពីវាតតែសោះអូម្សិលមិញអ្នកទៅមើលវាទេហេជាមួយនឹងឋានៈទាបរបស់ខ្ញុំប៉ុន្តែខ្ញុំបានលួចមើលពីចម្ងាយខ្ញុំពិតជាបានឃើញពន្លឺនោះមែនខ្ញុំត្រូវតែនិយាយលោកគ្រូ Felix មានជំនាញពិតប្រាកដមួយចំនួនបន្ទាប់មកតើអ្នកដឹងទេថាមាននរណាម្នាក់ឈ្មោះលោកគ្រូ Felix ជាអ្នកបោកប្រាស់នោះគ្រាន់តែជារឿងមិនសមហេតុផលមែនទេខ្ញុំបានឃើញពន្លឺនោះពីចម្ងាយតើវាអាចคล้ายៗដោយរបៀបណាដែលមនុស្សម្នាក់នោះក៏បាននិយាយក្នុងរយៈពេល3ថ្ងៃដែរពួកគេនឹងបង្កើតអភូតហេតុឡើងវិញនៅឯរៀនហាស៊ូពិតជាមនុស្សញ៉ៃញ៉ៃជាមួយតាចាស់ទេពន្លឺនោះពិតជាស្រស់ស្អាតណាស់គ្មានមនុស្សធម្មតាណាម្នាក់អាចធ្វើវាបានទេវាជាការពិត3ថ្ងៃចាប់ពីពេលនេះទៅនៅរៀនហាស៊ូអ្នកណាក៏អាចទៅមើលដោយខ្លួនឯងបានដែរក្នុងរយៈពេល3ថ្ងៃនៅរៀនហាស៊ូអភូតហេតុពិតជាមាននៅទីនេះក្នុងរយៈពេល3ថ្ងៃនៅរៀនហាស៊ូខ្ញុំរស់នៅក្នុងទីធ្លាតូចមួយនៅចុងខាងលិចតើមានអ្វីកើតឡើងដែលអ្នកកំពុងព្យាយាមបះបោរបំបែកវាចេញពីទីនេះហេអ្នកនឹងហើយតើអ្នកនៅទីនេះដើម្បីមើលដែរទេតើយុវជននោះមានក្បាល3និងដៃ5មួយទេខ្ញុំគ្រាន់តែទៅផ្ទះថ្ងៃនេះខ្ញុំបានឮព្រះករុណាទ្រង់រអ៊ូទាំក្មេងប្រុសល្ងងរបស់ខ្ញុំតើ Henry អាចជាកូនខុសច្បាប់របស់ព្រះមហាក្សត្របានទេពុកអំពីលោកគ្រូ Felix រួចរាល់ហើយថ្ងៃនេះអ្នកនៅជិតជាងនេះតើអ្នកបានកត់សម្គាល់ឃើញអ្វីគួរឲ្យសង្ស័យទេគាត់ក៏បានទៅថ្ងៃនេះដែរប៉ុន្តែมันអាចច្របាច់ចូលបានទេខ្ញុំនៅឆ្ងាយពេកមើលមិនឃើញច្បាស់យុវជនម្នាក់នោះដែលបានសួរចម្លើយជាសាធារណៈដល់លោកគ្រូ Felix តើអ្នកចាំគាត់ទេ
តែខ្ញុំអាចមិនចាំគាត់ដោយរបៀបណាខ្ញុំចាំគាត់ច្បាស់ណាស់ភាពក្លាហានរបស់គាត់គឺលើសពីធម្មតាឆ្ងាយណាស់ខ្ញុំនឹងរកឱកាសជួបក្មេងនោះខ្ញុំពិតជាចូលចិត្តស្ទីលរបស់គាត់ណាស់លោកតាតើវាជាអ្វីតាអ្នកដឹងទេថាយុវជននោះរស់នៅណាខ្ញុំដឹងថាខ្ញុំបានសួរជុំវិញពួកគេនិយាយថាគាត់បានត្រឡប់មកពីទីក្រុងព្រំដែនវិញហើយទីក្រុងព្រំដែនត្រូវបានលើកឡើងពីមុនវាហាក់ដូចជាការស្មានរបស់ខ្ញុំត្រឹមត្រូវ Henry ពិតជាមានឈាមរាជវង្សមែនប្រសិនបើអ្នកទទួលបានឱកាសគ្មានគ្រោះថ្នាក់អ្វីទេក្នុងការស្គាល់គាត់អ្នកត្រឡប់មកវិញហើយខ្ញុំបានឮថារៀនហា Celestial ពិតជាមានភាពរស់រវើកណាស់នៅថ្ងៃនេះឪពុកដ៏អស្ចារ្យប្រាប់ខ្ញុំអំពីវាអនុញ្ញាតឲ្យខ្ញុំមានជីតានិយាយដើមគេខ្ញុំគិតថា Henry មានភាពក្លាហានខ្លាំងណាស់ដូច្នេះខ្ញុំចង់ធ្វើជាមិត្តនឹងគាត់ឥតប្រយោជន៍គាត់ហ៊ានសួរចម្លើយលោកគ្រូ Felix ជាសាធារណៈឥឡូវនេះរាជធានីទាំងមូលស្គាល់គាត់បើអ្នកធ្វើជាមិត្តនឹងគាត់ឥឡូវនេះតើខ្ញុំមិនដាក់គ្រួសារឈ្នះរបស់យើងទេត្រឡប់មកក្នុងពន្លឺភ្លើងវិញកូនប្រុសរបស់ខ្ញុំជាមនុស្សល្ងង់ទាំងស្រុងខ្ញុំគិតថាចៅប្រុសរបស់ខ្ញុំនឹងឆ្លាតជាងប៉ុន្តែគាត់ល្អជាងមនុស្សល្ងង់បន្តិចប៉ុណ្ណោះអ្វីដែលជាសំណាងអាក្រក់សម្រាប់គ្រួសារយើងក្រៅពីតើអ្នកដឹងដោយរបៀបណាថានេះមិនមែនជាបំណងរបស់ព្រះមហាក្សត្រឪពុកអ្វីតើអ្នកកំពុងនិយាយថាខ្ញុំឃើញហើយថាអ្នកមិនអាចឆ្លាក់ឈើលួយបានទេប៉ុន្តែឪពុកព្រះករុណាទ្រង់មានព្រះទ័យខ្នះខ្នែងចំពោះអន្តភាពដូចជាហេតុអ្វីបានជាគាត់ទៅដោយខ្លួនឯងនោះជាបញ្ហាពិតប្រាកដវាបង្ហាញថាអធិរាជ Alexander បានភ្ញាក់ពីដំណេកហើយប្រហែលជាគាត់ក៏បានកត់សម្គាល់ឃើញអាជីវកម្មគួរឲ្យសង្ស័យមួយកំពុងកើតឡើងផងដែរនោះជារឿងល្អវាជារឿងល្អសម្រាប់ Albion ប៉ុន្តែតើវាជារឿងល្អសម្រាប់គ្រួសារឈ្នះរបស់យើងទេពុកតើអ្នកចង់មានន័យយ៉ាងណាគ្រួសារស្លាប់របស់យើងមានច្បាប់ចំនួន2ដែលឈានដល់ឋានៈខ្ពស់បំផុតតើយើងមានសុវត្ថិភាពយ៉ាងដូចម្តេចរហូតមកដល់ពេលនេះព្រោះអ្នកជ្រើសរើសដើរថយក្រោយឪពុកវាបានផ្ដល់ឱកាសដល់គ្រួសារយើងវាក៏ជាការទទួលស្គាល់គុណសម្បត្តិរបស់អ្នកផងដែរតើខ្ញុំចិញ្ចឹមកូនល្ងង់2នាក់ដោយរបៀបណាខ្ញុំសង្ឃឹមថាខ្ញុំអាចចាប់ផ្ដើមឡើងវិញបានហេតុផលធំបំផុតគឺការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះអន្តភាពរបស់អធិរាជ Alexander គាត់មិនបានខ្វល់ពីអ្វីផ្សេងទៀតទេឥឡូវនេះគាត់ភ្ញាក់ពីដំណេកហើយភ្នែករបស់គាត់នឹងងាកទៅកន្លែងផ្សេងដោយធម្មជាតិឧទាហរណ៍ដូចជាគ្រួសារឈ្នះប៉ុន្តែគ្រួសារយើងរក្សាទម្រង់ទាបហើយយើងមិនមានសមិទ្ធផលធំដុំអ្វីទេគាត់មិនព្រមដកដង្ហើមធំទេព្រោះចិត្តរបស់អធិរាជពិបាកអានណាស់ត្រូវហើយអ្នកទើបតែស្ទាក់ស្ទើរឥឡូវនេះតើមានអ្វីផ្សេងទៀតទេតើអ្នកបាននិយាយថាអ្នកចង់ធ្វើជាមិត្តនឹងគាត់ទេខ្ញុំមិនហ៊ានទេកុំបារម្ភអីលោកតាខ្ញុំនឹងរក្សាភាពស្ងប់ស្ងាត់ចាប់ពីពេលនេះទៅហើយនៅឲ្យឆ្ងាយទៅមុខទៀតអ្នកនៅក្មេងវាជារឿងធម្មតាទេក្នុងការមានមិត្តភក្តិច្រើនឥឡូវនេះរាជធានីទាំងមូលស្គាល់អាជីវកម្មរបស់ខ្ញុំហើយចាំមើលអ្នកណាហ៊ានធ្វើឃាតនេះជាគម្រោងបើកចោតើអ្នកណានៅទីនោះខ្ញុំគឺ William Sapp ទស្សនាព្រះម្ចាស់វ័យក្មេងវ៉ាវចៅប្រុសរបស់ Walter Sapp កូនប្រុសរបស់ការសង្សឹក Sapp សូមចូលមកម្សិលមិញលោកម្ចាស់ឲ្យអ្នកពិតជាមានចិត្តក្លាហានមែននៅខាងក្រោមរៀនហាស៊ូអ្នកហ៊ានឈរនៅចំពោះព្រះភ័ក្ត្ររបស់ព្រះអង្គហើយហៅលោកគ្រូ Felix ថាជាអ្នកបោកប្រាស់ហើយថ្ងៃនេះអ្នកបានផ្សាយកន្លែងដែលអ្នករស់នៅទៅកាន់មនុស្សគ្រប់គ្នាតើអ្នកមិនខ្លាចនរណាម្នាក់នឹងមកសម្លាប់អ្នកទេជាការពិតណាស់ខ្ញុំខ្លាចនិយាយដោយស្មោះត្រង់លោកសាបវ័យក្មេងមុននេះបន្តិចឃាតករម្នាក់បានបង្ហាញខ្លួនប៉ុន្តែពួកគេបានបរាជ័យដូច្នេះអ្នកខ្លាចយ៉ាងណាមិញនោះហើយជាមូលហេតុដែលខ្ញុំបាននិយាយឡើងមនុស្សកាន់តែច្រើនដែលដឹងកាន់តែតិចនឹងហ៊ានធ្វើសកម្មភាពត្រូវហើយលោកសាបហាគួរឲ្យចាប់អារម្មណ៍ណាស់ក្លាហានប៉ុន្តែប្រុងប្រយ័ត្នដែលស័ក្តិសមនឹងរសជាតិរបស់លោកសាបតើនេះជាអ្វីដែលអ្នកនឹងប្រើក្នុងរយៈពេល3ថ្ងៃមែនទេដើម្បីបង្ហាញអភូតហេតុតើវាពិតជាអាចបង្កើតពន្លឺដល់ទេវភាពនិងនាគមាសបានមែនឬខ្ញុំបានធ្វើការទាមទាររបស់ខ្ញុំនៅចំពោះមុខព្រះមហាក្សត្រតើអ្នកគិតថាខ្ញុំនឹងភ្នាល់ជីវិតរបស់ខ្ញុំលើល្បិចកលទេសមហេតុផលណាហេប្រាប់ខ្ញុំតើអ្នកធ្វើនាគមាសនោះដោយរបៀបណាខ្ញុំក៏បានទៅមើលវានៅថ្ងៃនោះដែរវាមើលទៅដូចជីវិតពិតតើអ្នកពិតជាអាចធ្វើវាបានដែរទេមកប្រាប់ខ្ញុំខ្ញុំសន្យាថាខ្ញុំនឹងមិនប្រាប់យើងទាំងអស់គ្នាទេអ្នកនឹងដឹងក្នុងរយៈពេល3ថ្ងៃលោកម្ចាស់តូចលោកម្ចាស់សាបការធ្វើអភូតហេតុនៅតែត្រូវការរៀបចំខ្លះខ្ញុំទ្រាំលែងបានហើយនឹងរឿងនេះដោយឲ្យខ្ញុំមានអស់សាមពួកមនុស្សអាក្រក់ទាំងនោះកំពុងព្យាយាមធ្វើឲ្យខ្ញុំល្ងងមែនទេជាសំណាងល្អលោក Stone ឲ្យខ្ញុំកំពុងថ្នាំបាញ់ភ្លើង Felix ប្រដាប់បង្កាក់ភ្លើងមួយកំប៉ុងម្សៅនេះពិតជាប្រេងចម្រាញ់បរិះនោះឈ្មោះ Felix វាជាការគួរឲ្យអាណិតណាស់ដែលគាត់មិនបានចូលរៀនផ្នែកវិទ្យាសាស្ត្រគាត់ពិតជានឹងក្លាយជាអ្នកវិទ្យាសាស្ត្រកំពូលម្នាក់នៅក្នុងវិស័យមួយផ្សេងទៀតចុះពីឆាកបើអ្នកមិនអាចកាត់វាបានហាមែនហើយទៅសុំទោសលោកគ្រូ Felix ដោយក្លាហានចៅហ្វាយនេះអភ័យទោសឲ្យគាត់អាចនឹងរៀបការជាមួយអ្នកហាគាត់មិនអាចដុតភ្លើងបានទេគួរឲ្យអស់សំណើចណាស់ខ្ញុំមិនគិតដូច្នោះទេហាប្រហែលជាគាត់ក៏ហើយអភិសិទ្ធមិនសមហេតុផលទេអ្នកគិតថាយើងខ្វាក់ភ្នែកឬមិនអាចធំក្លិនអ្វីបានតើអភិសិទ្ធនៅណាហានិយាយបានល្អស្រែកបន្តកាន់តែខ្លាំងកាន់តែល្អផ្សែងពិសិដ្ឋមនុស្សទាំងនេះពិតជាមានភាពក្លាហានខ្លះហ៊ានជ្រៀតជ្រែកនៅក្រោមច្រមុះរបស់ខ្ញុំមិនចាំថានឹងធ្លាប់នៅចិត្ត Henry បែបនេះទេខ្ញុំមិនប្រាកដទេប្រហែលជាអាយុស្រដៀងគ្នារបស់ពួកគេធ្វើឲ្យពួកគេចុះសម្រុងគ្នាឧត្តមសេនីយ៍សាបពិតជាមិនបានបាត់បង់ការចាប់អារម្មណ៍របស់គាត់ទេមិនអាចទៅរួចតើវាអាចទៅរួចដោយរបៀបណាវាពិតជាបានឆេះមែន
ตาមានអ្វីកាត់ឡើងតើភូតហេតុមួយបានលេចឡើងទេអូឆាលស្យិតបន្តិចហើយតើខ្ញុំខកខានអ្វីមួយមែនទេប៉ុន្តែមើលនេះវាមិនខុសពីការដុតឈើដើម្បីចម្អិននៅផ្ទះទេអូយពុកវាពិតជាល្អណាស់ឋានសួគ៌តើអ្នកឃើញពន្លឺដ៏ទេវភាពនេះទេវាពិតជាគាត់ពិតជាបានបង្កើតអភូតហេតុមួយឡើងវិញមែនពន្លឺដ៏ទេវភាពនេះភ្លឺជាងរបស់លោកគ្រូទៅទៀតការឡើងគ្រងរាជរបស់ហ្វីលិចគាត់ពិតជាបានដកវាចេញមែនដើម្បីមានកូនប្រុសដ៏អស្ចារ្យបែបនេះព្រះអង្គម្ចាស់វ័យក្មេងអង្គនេះទទួលបានការពេញចិត្តយ៉ាងខ្លាំងពីព្រះមហាក្សត្រនោះមិនមានន័យថាហ្វីលិចចាស់ទេអរគុណព្រះជាម្ចាស់ដែលយើងបានរក្សាចម្ងាយរបស់យើងពីលោកគ្រូហ្វីលិចទោះបីជាខ្ញុំខ្លាចមនុស្សមួយចំនួនក៏ដោយវាចប់ហើយវាចប់ទាំងស្រុងហើយមួយទៀតវាភ្លឺជាងនិងធំជាងព្រះជាម្ចាស់ឲ្យនេះជាអភូតហេតុពិតវាពិតជាអស្ចារ្យណាស់នេះជាពេលវេលាដ៏ទេវភាពមើលពុកចម្រុះពណ៌ទាំងនោះឲ្យខ្ញុំដកដង្ហើមមួយផ្លែតឲ្យលឿនអ្នកពិតជាចង់ស្រូបវាចូលការស្រូបចំហាយបារតអ្នកប្រកាសជាមានបំណងប្រាថ្នាចង់ស្លាប់តើពន្លឺពណ៌មាសនោះជាអ្វីខ្ញុំក៏បានឃើញវាដែរតើវាជានាគមែនទេខ្ញុំមិនដឹងទេប៉ុន្តែវាពិតជាមើលទៅដូចជាមួយតើវាអាចទៅរួចទេដែលនាគមាសកំពុងចុះមកតើនេះពិតជាមិនមែនជាមន្តអាគមដ៏ទេវភាពមែនទេលោកគ្រូហ្វីលិចបានធ្វើបាបខ្ញុំហេតុអ្វីបានជាក្មេងនេះមិនអាចជាកូនប្រុសរបស់ខ្ញុំបន្ទាប់មកខ្ញុំក្រឡេកមើលកូនប្រុសគ្មានប្រយោជន៍ទាំង20នាក់របស់ខ្ញុំកាន់តែគិតអំពីវាអ្វីដែលខ្ញុំខឹងជាងគេគឺព្រះករុណាទ្រង់ផ្ញើក្មេងនោះបែកញើសលោកគ្រូហ្វីលិចបានធ្វើឲ្យព្រះមហាក្សត្ររបស់ព្រះអង្គអាម៉ាស់មុខហឹមហេះព្រះមហាក្សត្រទ្រង់មានព្រះទ័យខកចិត្តណាស់ថាកូនប្រុសរបស់គាត់គ្មានប្រយោជន៍អ្វីតតែសោះគ្រាន់តែអ្នករងចាំមិនប្រញាប់មានភាពសប្បាយរីករាយជាច្រើនទៀតដែលនឹងមកដល់តើនាគមាសរបស់ខ្ញុំនៅណាវាទៅណាហើយខ្ញុំក៏មិនឃើញដែរហេតុអ្វីបានជាវាបាត់ទៅណាលោកតាមើលកូនជ្រូកកំពុងហោះហើរតើខ្ញុំកំពុងឃើញរបស់របរទេនោះខ្ញុំក៏កំពុងឃើញរបស់របរដែរនោះពិតជាឪពុកកូនជ្រូកមែនវាបានផ្លាស់ប្ដូរម្ដងទៀតវាជាមន់ចូលធំមួយឥឡូវប្រាប់កូនរបស់អ្នកឲ្យរក្សាវាឲ្យនៅស្ងៀមឬឆ្កែមួយក្បាលអាចនឹងលេចចេញមកបន្ទាប់ពុកអ្នកអាចកំបាំងពិតជាលយណាស់កូនជ្រូកក៏អាចហោះបានដែរកូនឆ្កែក៏អាចហោះបានដែរអាចកំបាំងនេះគ្មានអ្វីក្រៅពីអ្នកបោកប្រាស់ទេហ្វេលិចឆ្លើយចំពោះមនុស្សល្ងងនោះអភូតហេតុអ្វីវាគ្រាន់តែជាល្បិចថប់មួយប៉ុណ្ណោះអ្នកនិយាយវាដើម្បីគិតថាខ្ញុំអន់ក្បាលចំពោះវាកាលពី3ថ្ងៃមុនអន់ក្បាលដល់កូនជ្រូកអ្នកទាំងអស់គ្នាទើបតែឃើញវាឥឡូវនេះពន្លឺដ៏ទេវភាព5ពណ៌នាគមាសកូនជ្រូកមាសមន់ជុលមាសវាស្អាតណាស់ព្រោះអ្នកមិនដែលឃើញវាម្ដងណាទេអ្នកឃើញវាគ្រប់គ្រាន់ហើយវាដូចជាល្បិចវេទមន្តមួយវាគ្មានអ្វីពិសេសទេវាមិនមែនជាសិល្បៈវេទមន្តទេហើយវាមិនមែនជាជំនាញដ៏ទេវភាពទេនេះគ្រាន់តែជាប្រតិកម្មរូបវន្តនិងគីមីសាមញ្ញមួយប៉ុណ្ណោះអ្នកប្រហែលជាមិនយល់ថាវាមិនអីទេគ្រាន់តែដឹងថាអ្នកជំនាញខាងអាល់គីមីទាំងនេះគ្រាន់តែជាក្រុមអ្នកបោកប្រាស់ប៉ុណ្ណោះខ្ញុំដឹងហើយថាពួកអាល់គីមីទាំងនោះខ្ញុំមិនដែលឃើញនរណាម្នាក់សម្រេចបាននៅអមតភាពទេព្រះអង្គម្ចាស់វ័យក្មេងនេះនិយាយត្រូវទាំងស្រុងជំនាញដ៏ទេវភាពជើងរបស់ខ្ញុំវាគ្រាន់តែជាល្បិចវេទមន្តមួយប៉ុណ្ណោះសម្រាប់អ្នករាល់គ្នាតើមានមនុស្សប៉ុន្មានអ្នកដែលស្វែងរកអមតភាពបំផុតនោះបាត់បង់ទ្រព្យសម្បត្តិទាំងអស់របស់ពួកគេនិងបំបែកគ្រួសាររបស់ពួកគេនិងមានមនុស្សប៉ុន្មានអ្នកដែលដាក់ក្តីសង្ឃឹមរបស់ពួកគេសម្រាប់ជីវិតដ៏ល្អលើអភូតហេតុទាំងនោះដែលមិនមានបោះបង់ចោលវាលស្រែរបស់ពួកគេហើយបំផ្លាញជីវភាពរស់នៅរបស់ពួកគេភ្ញាក់ឡើងមិនដែលមានអភូតហេតុណាមួយឡើយតែមកដោយមិនចាំបាច់ប្រឹងប្រែងអ្វីដែលពិតជាផ្ដល់ឲ្យយើងនៅជីវិតល្អមិនមែនជាអ្នកជំនាញខាងអាល់គីមីវិទ្យាទាំងនោះទេហើយវាមិនមែនជាព្រះនៅលើមេឃទេវាជាដៃទាំងពីររបស់យើងផ្ទាល់និងការសម្រេចចិត្តដ៏ឆ្លៀសវៃរបស់ព្រះមហាក្សត្រជនអាក្រក់ម្នាក់នេះនិយាយចំណុចល្អមួយប៉ុន្តែការសរសើររបស់គាត់គឺច្បាស់ពេកហើយខ្ញុំពិតជាខ្វាក់ភ្នែកណាស់ក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះគិតថាខ្ញុំជឿលើភាពមិនសមហេតុផលនៃអមតភាពនោះខ្ញុំដូចជាកង្កែបនៅក្នុងអណ្ដូងតើអាល់បៀនបានបង្រួបបង្រួមគោទាំង6យ៉ាងដូចម្តេចតើយើងពឹងផ្អែកលើអ្វីតើវាជាអ្នកជំនាញខាងអាល់គីមីវិទ្យាទេតើវាជាថ្នាំបញ្ចុះលាមកមែនទេយើងបានពឹងផ្អែកលើព្រះករុណាលើមន្ត្រីនិងឧត្តមសេនីយ៍នៅក្បែរគាត់និងលើអ្នកពលរដ្ឋគ្រប់រូបនៃទីក្រុងអាល់បៀនខ្ញុំព្រះមហាក្សត្រខុសហើយព្រះមហាក្សត្រពិតជាបានទទួលស្គាល់កំហុសរបស់ព្រះអង្គមែនតើរឿងនេះអាចទៅរួចដោយរបៀបណាព្រះមហាក្សត្រទ្រង់បានត្រាស់ដឹងជាស្ថាពរហើយក្មេងម្នាក់នេះតែងតែអាចធ្វើអ្វីដែលមិនអាចទៅរួចបានអាល់បៀនរស់នៅបានយូរវាមិនគ្រាន់តែជាពាក្យទេនោះទេឬដុតធូបហើយអធិស្ឋានប៉ុន្តែលើយើងលើមនុស្សសាមញ្ញរាប់លានអ្នកមួយជំហានម្ដងមួយអ៊ីងសាងសង់វាដោយខ្លួនឯងខ្ញុំចាំបានថាធ្លាប់ទៅក្រុងព្រំដែនមាននរណាម្នាក់បានសួរខ្ញុំតើអ្នកគិតថាអាវុធអ្វីដ៏មានឥទ្ធិពលបំផុតរបស់អាល់វីនឥឡូវនេះខ្ញុំសួរអ្នកទាំងអស់គ្នាតើអ្នកដឹងទេថាវាជាលំពែងដាវគឺជាធ្នូខ្ញុំនិយាយថាវាគឺជាកណ្ដៀវនឹងញ័រអនុញ្ញាតឲ្យខ្ញុំសួរអ្នករឿងនេះដោយគ្មានកណ្ដៀវដែលច្រូតកាត់ក្របធញ្ជាតិបើគ្មានក្របធញ្ជាតិទេតើទាហាននិងប្រជាជនរបស់យើងនឹងបរិភោគអ្វីដោយគ្មានញ័រដែលធ្វើការដែកអ្នកណាដែលបង្កើតដែកដែលបង្កើតឧបករណ៍និងអាវុធរបស់យើងបើគ្មានអាវុធទេអ្នកណានឹងការពារព្រំដែនរបស់យើងអ្នកប្រាប់ខ្ញុំប៉ុន្តែពួកវាជាអាវុធដ៏មានឥទ្ធិពលបំផុតល្អនិយាយបានល្អតើអាល់បៀនជាអ្វីវាជាផ្ទះដែលយើងទៅស៊ូដើម្បីការពារ
តើជារបស់ព្រះករុណាជារបស់នរណាអាល់បៀនគ្រាន់តែជាមនុស្សម្នាក់ប៉ុណ្ណោះគ្មានអាល់បៀនមិនមែនជារបស់មនុស្សតែម្នាក់ទេអាល់បៀនមិនមែនជារបស់ព្រះអង្គទេមិនមែនក្រុមប្រឹក្សាអភិជនទេឬអ្នកជំនាញខាងគីមីវិទ្យាទាំងនោះវាជារបស់អ្នកដែលធ្វើស្រែចម្ការអ្នកដែលបង្កើតដែកអ្នកដែលសាងសង់ផ្លូវថ្នល់និងអ្នកដែលការពារព្រំដែនក្មេងនេះពិតជាមានចិត្តក្លាហានមែនតើគាត់មិនខ្លាចបាត់បង់ក្បាលទេអាល់វីយ៉ាគឺជាផ្កាភ្លើងដែលហោះចេញពីឡាដុតនៅពេលអ្នកវីដែកវាគឺជាខ្សែស្រឡាយដែលទាញដោយយានឱកាសនៅពេលអ្នកត្បាញវាគឺជាញើសដែលប៉ះនឹងដីនៅពេលអ្នកធ្វើស្រែចម្ការរាល់ដំណក់ទឹកនេះគឺជាអាល់បៀននេះគឺជាអាល់បៀនរបស់យើងអ្នកណានិយាយអ្នកត្រូវតែឈរនៅក្នុងពន្លឺដើម្បីក្លាយជាវីរបុរសសម្រាប់អាល់បៀនអ្នករាល់គ្នាសុទ្ធតែជាវីរបុរសសូមជូនពរកម្មករអាល់បានីឲ្យជួបតែសេចក្តីសុខសូមព្រះអង្គមានព្រះជន្មយឺនយូរខ្ញុំស្ទើរតែច្រៀងពាក្យស្លោកខុសការរស់រានមានជីវិតនៅអាល់ប៊ីយ៉ាគឺជាអ្វីដែលសំខាន់ប្រហែលហួសហេតុក្មេងប្រុសម្នាក់នេះមានការក្បត់ជាតិនៅក្នុងចិត្តដែលគាត់មានបំណងចង់តើខ្ញុំបាននិយាយថាអ្នកអាចនិយាយបានទេរំខានម្ដងទៀតហើយខ្ញុំនឹងបាក់ជើងរបស់អ្នកលើកស្បែកជើងខ្វែងឡើងតើអ្នកខ្វាក់ភ្នែកមែនទេតើវាជារបស់ខ្ញុំទេចេញទៅក្រៅតើក្មេងរូបិសម្នាក់នេះពិតជាម្ចាស់នៃនយោបាយអធិរាជមែនទេគាត់មិនអាក្រក់ទេគាត់ពិតជាមានភាពក្លាហានប៉ុន្តែអ្វីដែលគាត់បាននិយាយនៅថ្ងៃនេះអ្នកទាំងអស់គ្នាគួរតែចងចាំអាល់បៀនមិនមែនជារបស់ខ្ញុំតែម្នាក់ឯងទេខ្ញុំនៅតែពឹងផ្អែកលើអ្នកទាំងអស់គ្នាដើម្បីធ្វើការជាមួយគ្នាព្រះករុណាជាម្ចាស់ជីវិតលើត្បូងសូមទ្រង់យាងត្រឡប់ទៅព្រះរាជវាំងវិញដោយវិធីនេះអេដវើតទៅផ្ញើរង្វាន់ខ្លះមកខ្ញុំភ្លាមព្រះករុណាការលេងល្បែងបានផលបុកបរោះនៅតែជាព្រះម្ចាស់អេលិចដែលមានក្បាលច្បាស់លាស់ដដែលតើអ្នកគីមីវិទ្យាទាំងអស់នោះត្រូវបានចាប់ខ្លួនហើយឬនៅបាទព្រះមហាក្សត្រនៅខាងក្នុងព្រះរាជវាំងអ្នកជំនាញខាងអាល់គីមីសរុបចំនួន73អ្នកត្រូវបានចាប់ដាក់គុកលោកគ្រូហ្វីលិចគឺជាឪពុកម្នាក់ក្នុងចំណោមពួកគេអ្វីដែលនាំអ្នកមកទីនេះកូនប្រុសរបស់ខ្ញុំឃើញអ្នកព្រួយបារម្ភអំពីកិច្ចការរដ្ឋវាយឺតពេលហើយអ្នកប្រកាសជាឃ្លានហើយខ្ញុំបានធ្វើបបខ្លះដើម្បីជួយបន្ធូរភាពស្រេកឃ្លានរបស់អ្នកហាអ្នកគិតគូរបានល្អណាស់ខ្ញុំពិតជារីករាយណាស់ស្រុកយុទ្ធធម៌មានចម្ងាយត្រឹមតែ100ម៉ៃល៍ពីរាជធានីប៉ុណ្ណោះគ្រួសាររាប់សិបគ្រួសារនិយាយថាពួកគេត្រូវបានគេបោកប្រាស់អ្នកជំនាញខាងអាល់គីមីដែលនៅសេសសល់ទាំងនេះនៅតែបោកប្រាស់មនុស្សនៅក្នុងទីងឹតពួកមនុស្សអាក្រក់ទាំងនោះពួកគេមិនត្រឹមតែបោកបញ្ឆោតខ្ញុំទេប៉ុន្តែពួកគេនៅតែហ៊ានបន្តបោកប្រាស់កូនប្រុសរបស់ខ្ញុំសាកមើលនេះជាឪពុកកំពុងសាកល្បងខ្ញុំឬកំពុងថែរក្សាខ្ញុំអនុញ្ញាតឲ្យខ្ញុំស្គាល់កិច្ចការរដ្ឋតាំងពីដំបូងឪពុកខ្ញុំជឿថាពលរដ្ឋដែលមិនគោរពច្បាប់ទាំងនេះការប្រមូលផ្តុំគ្នាដើម្បីបង្កើតបញ្ហាមិនគោរពច្បាប់ពួកគេគួរតែត្រូវបានដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរតើការដាក់ទោសជាអ្វីតើអ្នកស្នើអ្វីកូនប្រុសរបស់ខ្ញុំជឿថាយើងគួរតែចាប់ខ្លួនមេដឹកនាំហើយនិរទេសពួកគេទៅអ្នកសំគំនិតគួរតែត្រូវវាយ30រំពាត់ក្នុងម្នាក់ហើយត្រូវបញ្ជូនទៅផ្ទះបន្ទាប់មកដាក់ពង្រាយកងទ័ពនៅការិយាល័យខេត្តចាំមើលថាតើពួកគេនៅតែហ៊ានធ្វើសកម្មភាពឬអត់កសិករនៅក្នុងភ្នែករបស់អ្នកប្រជាជននៅអាល់បៀនសុទ្ធតែជាកសិករដែលល្ងង់ខ្លៅមនុស្សទាំងនោះគឺជាគ្រឹះនៃអាល់បៀនឬគោលនៃចក្រភពរបស់យើងបើគ្មានការខិតខំប្រឹងប្រែងរបស់ពួកគេទេតើអ្នកនឹងញ៉ាំអ្វីនិងសម្លៀកបំពាក់ដែលអ្នកពាក់ដោយគ្មានវាតើអ្នកអាចពាក់វាបានទេឆ្លើយមកខ្ញុំផងឪពុកខ្ញុំមិនមានន័យបែបនោះទេខ្ញុំគ្រាន់តែចង់មានន័យថាអ្នកបង្កបញ្ហាទាំងនោះអ្នកបង្កបញ្ហាត្រូវបានបោកប្រាស់ចេញពីប្រាក់សន្សំរបស់ពួកគេមិនបានវាយកំទេចឬប្លន់យកឡើយហើយអ្នកហៅពួកគេថាជាអ្នកបង្កបញ្ហាឪពុកខ្ញុំទទួលស្គាល់កំហុសរបស់ខ្ញុំខុសហើយតើអ្នកដឹងអ្វីខ្លះថាអ្នកបានចំអិនបបរនោះដោយខ្លួនឯងអ្នកទើបតែបម្រើអាហាររួចកសិករទាំងនោះដែលអ្នកកំពុងនិយាយអំពីពួកគេបានដាំគ្រាប់ធានជាតិនីមួយដោយដៃទាំងពីររបស់ពួកគេផ្ទាល់នឹងអ្នកពឹងផ្អែកលើការពេញចិត្តរបស់ខ្ញុំដើរអួតអាងពេញរាជធានីគៀបសង្កត់ប្រជាជនរឹបអូសយកដីធ្លីរបស់ពួកគេនិងយកកូនស្រីរបស់ពួកគេដោយកម្លាំងនេះជាអ្វីដែលអ្នកកំពុងធ្វើមែនទេទី2ខ្ញុំមិនបានធ្វើវាទេវាជាការប្រមាថវាត្រូវតែជាការប្រមាថឪពុកអ្នកត្រូវតែជឿខ្ញុំថាការបង្កាច់បង្ខូចអ្វីល្អណាស់បន្ទាប់មកខ្ញុំនឹងស៊ើបអង្កេតខ្ញុំនឹងពិនិត្យមើលវាប្រសិនបើវាមិនពិតខ្ញុំនឹងក្រោកឈរឡើងសម្រាប់អ្នកហើយប្រហារជីវិតអ្នកដែលបានដាក់ទោសអ្នកប៉ុន្តែប្រសិនបើវាជាការពិតអ្នកអាចទៅនៅជាមួយបងប្រុសរបស់អ្នកបានតើអ្នកល្ងងមែនទេចេញពីការមើលឃើញខ្ញុំចាប់ពីថ្ងៃនេះទៅដោយគ្មានព្រះរាជក្រឹត្យរបស់ខ្ញុំអ្នកនឹងមិនបោះជំហានចេញពីព្រះបរមរាជវាំងឡើយព្រះករុណាជាម្ចាស់ជីវិតលើត្បូងខ្ញុំបានវិលត្រឡប់មករាយការណ៍អំពីឋានៈរាជវង្សវិញហើយមានអ្នកណាមកមើលថែឲ្យលឿនមកព្រះរាជសុខភាពរបស់ព្រះអង្គគឺសំខាន់បំផុតកូនប្រុសដែលមិនចេះដឹងគុណនោះតើរបស់របរត្រូវបានដឹកជញ្ជូនទេប្រាប់ខ្ញុំផងមែនហើយគាត់បានទទួលយកពួកគេគាត់បាននិយាយថាចាប់តាំងពីគាត់បានសង្គ្រោះជីវិតអធិរាជអាឡិចសាន់ឌឺគាត់គួរតែមានយ៉ាងហោចណាស់ត្រូវបានផ្ដល់រង្វាន់ជាមួយនឹងងារដ៏ថ្លៃថ្នូរតើគាត់ពិតជានិយាយបែបនោះមែនទេហាក្មេងល្ងងម្នាក់ដែលគ្មានមេត្តាមែនអូត្រូវហើយទីធ្លាដែលខ្ញុំធ្លាប់បានផ្ដល់ឲ្យហ្វីលិចជាអ្នកអាចកំបាំងឲ្យវាទៅក្មេងប្រុសនោះដែរតើព្រះអង្គកំពុងកាន់អ្វី
Henry បានសុំឲ្យខ្ញុំយករបស់នេះទៅឲ្យតាចាស់របស់គាត់ដើម្បីថ្វាយវាដល់ព្រះករុណាគាត់បាននិយាយថាប្រសិនបើព្រះមហាក្សត្រអាចការពារបានវានឹងការពារ Albion រយៈពេល 10000 ឆ្នាំក្មេងប្រុសនោះក៏និយាយដែរគាត់កំពុងរៀបចំពិធីជប់លៀងអបអរសាទរមួយចំនួនថ្ងៃស្អែកនឹងបានអញ្ជើញមិត្តភ័ក្តិបាទខ្ញុំដើម្បីរំលឹកតាចាស់របស់គាត់ឲ្យត្រឡប់ទៅញ៉ាំអាហារពេលល្ងាចវិញពិធីជប់លៀងអបអរសាទរមួយហាហាតើគាត់ទទួលបានមិត្តភ័ក្តិណាប្រាប់ក្មេងប្រុសនោះថាតាចាស់របស់គាត់នឹងនៅទីនោះថ្ងៃស្អែកនេះធ្ងន់ពេកហើយតើអ្នកមិនបាននិយាយថាអ្នកមានរបស់ច្រើនដែលត្រូវទិញទេហើយរកអ្នកណាម្នាក់ដើម្បីធ្វើលាមកខ្លះហើយស្វែងរកពាណិជ្ជករលោកខាងលិចដើម្បីទិញជូមីននិងម្រេចទំនិញរបស់ពួកគេមិនថោកទាល់តែសោះសួស្តីមិត្តប្រញាប់រើសវាឡើងតើនោះជាគាត់មែនទេខ្ញុំគិតថាដូច្នេះចូលយើងមើលឲ្យកាន់តែច្បាស់អំពីការបរបាញ់គាត់ទៅហើយអ្នកដទៃប្រាប់ពួកគេថាខ្ញុំបានឃើញស្ដេចលើមេឃត្រូវហើយខ្ញុំក៏នឹងទៅដែរឲ្យមនុស្សគ្រប់គ្នាឃើញព្រះអង្គម្ចាស់មេឃតើអ្នកកំពុងធ្វើអ្វីភ្លេចវាចោលភ្លេចវាទុកឲ្យគេប្លន់យើងទៅប្រសើរជាងការបាត់បង់ជីវិតរបស់ខ្ញុំវាពិតជាគាត់ជាព្រះអង្គម្ចាស់លើមេឃមែនវាពិតជាយើងកំពុងឃើញគាត់នៅក្នុងសាច់ឈាមស្ដេចលើមេឃតើពួកគេកំពុងនិយាយអំពីអ្នកណាអូតើខ្ញុំគួរដឹងដោយរបៀបណាកុំប្រញាប់គាត់នៅទីនោះគាត់ចង់រត់ចេញមនុស្សគ្រប់គ្នាមើលឃើញតើអ្នកជាព្រះអង្គម្ចាស់មេឃមែនទេព្រះអង្គម្ចាស់មេឃផ្ទាល់អ្វីដែលជាស្ដេចលើមេឃព្រះអង្គម្ចាស់មេឃវាពិតជាអ្នកមែនដូច្នេះខ្ញុំគឺជាព្រះអង្គម្ចាស់មេឃដែលពួកគេកំពុងនិយាយអំពីនេះមិនត្រឹមត្រូវទេអុយបងប្អូនអើយអ្នកនឹងធ្វើឲ្យខ្ញុំជួបបញ្ហាធំព្រះអង្គម្ចាស់មេឃពិតជាមានចិត្តអាណិតអាសូរណាស់អ្នកបាននិយាយជំនួសពួកយើងដែលជាកម្មករឯកខ្ញុំពិតជាខ្មាស់យិនណាស់ទេខ្ញុំគ្រាន់តែនិយាយក្នុងចិត្តទេសូមអ្នកទាំងអស់គ្នាក្រោកឡើងដូចដែលខ្ញុំបាននិយាយកាលពីម្សិលមិញយើងទាំងអស់គ្នាសុទ្ធតែជាវីរបុរសក្នុងជីវិតរបស់យើងដូច្នេះវីរបុរសមិនត្រូវការវីរបុរសធ្នូទេសូមអ្នកទាំងអស់គ្នាក្រោកឡើងព្រះអង្គម្ចាស់មេឃផ្ទាល់បាននិយាយវាខ្ញុំជាវីរបុរសខ្ញុំពិតជារំភើបណាស់ព្រះអង្គម្ចាស់លើមេឃគាត់ជាវីរបុរសពិតប្រាកដមែនព្រះអង្គម្ចាស់លើមេឃទ្រង់គឺជាវីរបុរសដ៏អស្ចារ្យបំផុតនៅក្នុងលោកប្រសិនបើខ្ញុំមិនដឹងថាអ្នកមានបំណងល្អខ្ញុំស្ទើរតែគិតថាអ្នកជាចារកម្មដែលត្រូវបានបញ្ជូនមកសម្រាប់ខ្ញុំសូមអ្នកទាំងអស់គ្នាក្រោកឡើងឆាប់បើមិនដូច្នោះទេអ្នកនឹងក្លាយជាទីបញ្ចប់របស់ខ្ញុំមិនអីទេទៅផ្ទះឥឡូវនេះខ្ញុំក៏ត្រូវទៅដែរពេលវេលាត្រជាក់លើមេឃខ្ញុំបានដុតនំប៉័ងរបស់ខ្ញុំថ្មីអូយមេឃក៏ហើយនេះជាស្រាអង្ករផលិតនៅផ្ទះមួយចំនួនយើងឡើងហើយយើងកំពុងគិតអំពីអ្វីដែលអ្នកកំពុងគិតទៅមើលតូបលក់សាច់នៅទីនោះថ្ងៃនេះមានមនុស្សច្រើនណាស់សាកមើលថាតើអ្នកអាចទិញសាច់ជិមស្រស់បានដែរឬទេអរគុណអ្វីហ្នឹងកញ្ញាគឺជាព្រះអង្គម្ចាស់មេឃទិញសាច់យកវាឥតគិតថ្លៃតើអ្នកកំពុងមើលងាយខ្ញុំមែនទេព្រះអង្គម្ចាស់មេឃ Chesterford គោរពយើងជាពលរដ្ឋសាមញ្ញតើមានអ្វីខុសជាមួយការផ្ដល់សាច់ដល់គាត់សេរីម្ដងទៀតអូព្រះអង្គម្ចាស់មេឃត្រឡប់មកវិញហើយមិនអីទេកុំគ្រាន់តែឈរនៅទីនោះថ្ងៃនេះអ្នកមិនរៀបចំពិធីជប់លៀងអបអរសាទរទេខ្ញុំនឹងរងចាំហេតុអ្វីបានជាអ្នកទិញរបស់ច្រើនម្ល៉េះប្រជាជនមានចិត្តទូលាយពេកកូនប្រុសរបស់ខ្ញុំពិតជាមានទេពកោសល្យមែនខ្ញុំពិតជាមានមោទនភាពចំពោះអ្នកណាស់បោះកូនប្រុសពិតរបស់គាត់ទៅសាងសង់កំពែងដ៏អស្ចារ្យប៉ុន្តែបំផ្លាញថ្មខ្លាំងៗមួយនេះប្រសិនបើសេមដឹងខ្លួនគាត់ប្រហែលជានឹងគប់ក្បាលរបស់គាត់ទៅនឹងកំពែងដ៏អស្ចារ្យប៉ុន្តែរឿងទាំងនោះដែលអ្នកបាននិយាយកាលពីម្សិលមិញតើអ្នកដឹងទេថាអ្នកស្ដាប់ទៅដូចជានរណាម្នាក់គ្មានផ្លូវតើមានអ្នកធ្វើដំណើរតាមពេលវេលាផ្សេងទៀតទេមនុស្សនោះក៏បាននិយាយរឿងស្រដៀងគ្នានេះដែរអធិរាជ Alexander ទេពិតជាមានអ្នកធ្វើដំណើរតាមពេលវេលាម្នាក់ទៀតមែនតើអ្នកដឹងទេថាមានអ្វីកើតឡើងចំពោះគាត់កំពុងសាងសង់កំពែងដ៏អស្ចារ្យនៅព្រំដែនឥឡូវនេះអូវាគ្រាន់តែជាសែមប៉ុណ្ណោះការផ្អាកដ៏គួរឲ្យចាប់អារម្មណ៍នោះធ្វើឲ្យខ្ញុំភ័យខ្លាចរហូតដល់ស្លាប់តើនោះដូចគ្នាដែរទេខ្ញុំកំពុងដាក់ប្រជាជននៅលើជើងទម្គាត់ទើបតែអានពី script មួយផ្ទុះយ៉ាងខ្លាំងអ្នកពិតជាមនុស្សល្ងងមែនព្រោះអ្នកមានសេរីភាពខ្លាំងជួយខ្ញុំផងក្មេងកំណាចតូចម្នាក់នេះមានតែគាត់ទេដែលហ៊ាននិយាយជាមួយខ្ញុំបែបនេះមិនអីទេខ្ញុំនឹងជួយលោកស្ដូនកុំគ្រាន់តែឈរនៅទីនោះសូមមកជួយព្រះមហាក្សត្រតែងតែគិតដល់ខ្ញុំជានិច្ចតើខ្ញុំគួរត្រូវបានប៉ះឬខ្ញុំគួរត្រូវបានប៉ះមិនអីទេឈប់យករបស់នោះទៅចាប់ផ្ដើមភ្លើងកុំបំបែករបស់របររបស់ខ្ញុំHenryមកទីនេះអនុញ្ញាតឲ្យខ្ញុំណែនាំអ្នកនេះគឺជា Frank ចាស់ស្ទៃ
កូនប្រុសរបស់ព្រះម្ចាស់យុទ្ធធរ Henry ខ្ញុំឈ្មោះ Frank Chastain ខ្ញុំបានឮច្រើនអំពីអ្នកណាស់ដូច្នេះអ្នកគឺជា Frank គិតយូគឺជារបស់ខ្ញុំសូមគោរពលារបស់ខ្ញុំមិនទាន់បាននៅទីនេះយូរទេក្រោយមក Frank បានក្លាយជាប្រធានចៅក្រមហើយស្លាប់នៅសមរភូមិគាត់គឺជាវីរបុរសពិតប្រាកដហើយនេះគឺជាJake Strong កូនប្រុសរបស់ Marshal John Strong Henry ខ្ញុំជា Jake Strong ហើយគោរពអ្នកចិត្តល្អពេក Jake Marshal គឺជាមន្ត្រីយោធាកំពូលគ្មានអ្វីចម្លែកទេដែលគាត់រឹងមាំបែបនេះហា Henry តើការរៀបចំថ្ងៃនេះយ៉ាងម៉េចដែរយើងទាំង3នាក់នឹងផឹកស៊ីសប្បាយយើងនឹងមិនចាក់ចេញទេរហូតដល់យើងខ្ជះខ្ជាយមែនហើយកំពុងរៀបចំរបស់របរឥឡូវនេះពួកខ្ញុំក៏នៅទីនេះដែរចូលមកអង្គុយក្រោយអ្នកមកដោយវិធីនេះខ្ញុំបានចាត់អ្នកបម្រើម្នាក់ឲ្យទៅយកស្រាល្អពី Amber Tavern វាជាអំណោយពិសេសសម្រាប់អ្នកទាំងអស់គ្នាចូលទៅខ្ញុំនឹងទៅជួបគាត់ជេកតើខ្ញុំកំពុងឃើញរបស់របរមែនទេបរិះនោះដែលខ្ញុំមិនគិតថាខ្ញុំជាគាត់នៅព្រះករុណានេះជារឿងឈួតលីលាអធិរាជ Alexander កំពុងអង្គុយលើដីតកខ្ទឹមពីពិភពលោកឈួតទៅហើយខ្ញុំប្រហែលជាមិនបានគេងលក់ស្រួលទេយប់មិញភ្នែករបស់ខ្ញុំកំពុងលេងល្បិចមកលើខ្ញុំក្មេងប្រុសមកពីគ្រួសារយុទ្ធធរនិងរឹងមាំតើអ្នកកំពុងឈរនៅទីនោះដើម្បីអ្វីមកទីនេះហើយជួយអ្នកមានចិត្តរៀបទៀបបើអ្នកមិនដឹងថាត្រូវនិយាយអ្វីបន្ទាប់មកបិទវាឲ្យលឿនហើយមកជួយតើខ្ញុំត្រូវការអញ្ជើញអ្នកដោយផ្ទាល់ទេខ្ទឹមស្ប្រេនេះពិតជាពិសេសមែនវាពិបាកបបពេកហើយក្មេងទៅជួយលោក Stone ផងកុំឲ្យគាត់ដុតពុកចង្ការរបស់គាត់ចោលមិនអីទេលោកសូជាទីគោរពដ៏ខ្ពង់ខ្ពស់ធ្វើអ្វីនឹងនោះគឺជាអធិការបតីស្ដូនបិទមាត់ទៅវាគួរតែធ្វើឲ្យឈឺចាប់ក្នុងការរក្សាអត្តសញ្ញាណរបស់ខ្ញុំជាការសម្ងាត់ក្មេងនោះគិតថាខ្ញុំជាចៅក្រមកំពូលប្រសិនបើអ្នកទុកវាចោលនៅពេលអ្នកត្រឡប់មកវិញខ្ញុំនឹងឲ្យឪពុករបស់អ្នកព្យួររកអ្នកពីទ្វារក្រុងពួកគេជាភ្ញៀវអ្នកមិនអាចគ្រាន់តែធ្វើឲ្យពួកគេដំណើរការបានទេអញ្ចឹងពួកគេមិនធ្វើអ្វីទាំងអស់ Frank Jake សូមអភ័យទោសចំពោះរឿងនេះតែចាស់របស់ខ្ញុំអាចឈឺចាប់បន្តិចប៉ុន្តែវាគ្រាន់តែមានន័យថាគាត់ចាត់ទុកអ្នកដូចជាក្រុមគ្រួសារសង្ឃឹមថាអ្នកមិនប្រកាន់ទេហឹក Henry ហើយគ្មានកង្វល់ទេខ្ញុំចង់មានន័យថាវាល្អខ្ញុំស្រឡាញ់ការងារមើលខ្ទឹមស្ប្រេនេះវាធំហើយមូលណាស់ហេតុអ្វីបានជាមនុស្សដឹងអ្វីទាំងអស់ចម្លែកម្លេះម្នាក់ឈួតជាងចុងក្រោយទៅទៀតហាឡូវពី Amber Tavern ស្រាល្អបំផុតយើងនឹងមិនចាក់ចេញទេរហូតដល់យើងស្រវឹងថ្ងៃនេះមើលនេះជាស្រាល្អដែលម្ចាស់ហាងទុកយូរមកហើយខ្ញុំបានទិញវាជាពិសេសសម្រាប់អ្នកហើយវាមានតម្លៃថ្លៃណាស់ហើយអ្នកទាំងពីរកំពុងធ្វើអ្វីតើខ្ញុំកំពុងឃើញរបស់ដែលព្រះមហាក្សត្រកំពុងបោកខ្ទឹមសមែនទេមើលអ្នកបង្ហាញពាក្យមិននិយាយឥឡូវនេះហឺហេតុអ្វីបានជាអ្នកមិនជូនដំណឹងដល់យើងជាមុនបម្រើអ្នកយ៉ាងត្រឹមត្រូវសម្រាប់ការបង្ហាញខ្លាចឥឡូវនេះមែនទេផ្ដល់ឲ្យខ្ញុំនៅការសម្រាប់មួយខ្ញុំមិនដឹងថាយើងនឹងបានជួបព្រះករុណានៅថ្ងៃនេះទេហេតុអ្វីបានជាព្រះមហាក្សត្រទ្រង់គង់នៅទីនេះហេតុអ្វីបានជាគាត់បោកខ្ទឹមស្ប្រេនៅលើដីមានអ្វីមួយខុសទាំងស្រុងនៅទីនេះអញ្ចឹងតើមានអ្វីខុសទីធ្លារញ៉េញ៉ៃបន្តិចហើយសង្ឃឹមថាអ្នកមិនប្រកាន់ទេអ្នកណាខ្វល់ពីភាពរញ៉េញ៉ៃអ្នកជានរណាឲ្យប្រកាសចាំឥឡូវនេះយប់មិញជីតានិងឪពុកខ្ញុំបាននិយាយអំពីវាអូយខ្ញុំចូលហើយឥឡូវនេះទ្រង់ជាកូនខុសច្បាប់របស់ព្រះមហាក្សត្រដែលបានបាត់បង់ជាយូរមកហើយប៉ុន្តែហេតុអ្វីបានជាគាត់មិនធ្វើដូចជាព្រះម្ចាស់វ័យក្មេងតតែសោះភ្លេចថាវាមិនសំខាន់អ្វីដែលសំខាន់គឺខ្ញុំកំពុងធ្វើអ្វីឡើងនេះហេតុអ្វីបានជាអ្នកឈរនៅទីនោះកាន់ពីងស្រានោះរងចាំខ្យល់ស្ងួតអូពូតើខ្ញុំគួររក្សាទុកស្រាទាំងអស់នេះនៅណាកន្លែងណាដាក់វានៅលើក្បាលខ្ញុំអូសួស្ដីពុកមកវាមិនអីទេប្រសិនបើអ្នកប្រព្រឹត្តយ៉ាងម៉ឺងម៉ាត់នៅក្នុងវាំងប៉ុន្តែតើអ្នកត្រូវចាក់ផ្សាយនៅផ្ទះទេមើលថាតើអ្នកនឹងខ្លាចប៉ុណ្ណាសូមអភ័យទោសចំពោះរឿងនោះនឹងឪពុកខ្ញុំមើលទៅគួរឲ្យខ្លាចប៉ុន្តែគាត់ពិតជាល្អណាស់អ្នកហៅរឿងនេះថាការចាក់ផ្សាយតាមអាកាសទោះបីជាគាត់បានហោះឡើងទៅលើមេឃក៏ដោយខ្ញុំនៅតែត្រូវញឹមហើយសរសើរគាត់ខ្ញុំ Alexander Rick តែបានសញ្ជ័យពិភពលោកថ្ងៃនេះខ្ញុំឆ្ងល់នឹងខ្ទឹមស្ប្រេខ្លះនេះជារឿងគួរឲ្យអស់សំណើចអ្នកពិតជាឆ្កងណាស់គ្រាន់តែចាប់អ្វីមួយហើយវាចោលបន្ទាប់មកវាងាយស្រួលក្នុងការបោះសម្បកដែលឆ្កងតើអ្នកហ៊ាននិយាយបែបនោះទៅកាន់អធិរាជ Alexander ដោយរបៀបណាយល់ហើយហើមជំនាញវាដំដោយកម្លាំងព្រៃផ្សៃគួរឲ្យចាប់អារម្មណ៍ខ្ញុំគិតថាអ្នកកំពុងរអ៊ូតមអំពីអ្វីគ្រាន់តែប្រញាប់ឡើងហើយបោះសម្បកទឹករបស់លោក Stone ស្ទើរតែពុះហើយព្រះករុណាទ្រង់វាខ្លាំងពេកហើយខ្ទឹមស្ប្រៃត្រូវបានកិនឲ្យម៉ត់ទាំងស្រុងគាត់មិនអាចកោសវាចេញបានទេអូយមនុស្សខ្ញុំនឹងផ្ទុះសំណាចប្រសិនបើខ្ញុំទុកវាទុកតើអ្នកកំពុងឈរនៅជុំវិញអ្វីមកទីនេះហើយជួយតើខ្ញុំត្រូវអញ្ជើញអ្នកដោយផ្ទាល់ទេឪពុកជីតាកូនប្រុសរបស់អ្នកពិតជាបានធ្វើវាបានមែនខ្ញុំហ៊ានសើចចំអកឲ្យព្រះមហាក្សត្រហើយខ្ញុំថែមទាំងអាចបកខ្ទឹមជាមួយគាត់ទៀតផងអញ្ចឹងអ្នកពិតជាកំពុងជួយមែន
គ្មានអ្វីផ្សេងទៀតដែលត្រូវធ្វើទេអ្នកពិតជាឧស្សាហ៍ព្យាយាមណាស់បន្តទៅទៀតសិនចុះខ្ញុំនឹងទៅពិនិត្យមើលសាច់ជាមមនុស្សបុរាណពិតជាខំប្រឹងធ្វើការណាស់ចូលរួមទោះបីជាភ្ញៀវក៏ដោយរកកៅអីអង្គុយទាំងអស់គ្នាគុំឲ្យមានពាក្យចាំអារ៉ាមថាយើងជាម្ចាស់ផ្ទះដ៏អាក្រក់អីពុកសាច់ជាមមកដល់ហើយយើងគំរមានភ្ញៀវមកលេងណាស់អ្នកពិតជាកំពុងបញ្ចេញសមត្ថភាពមែនអ្នកផ្សេងទៀតនឹងគិតថាអ្នកជាអធិរាជអាឡិចសាន់ឌឺតើខ្ញុំកំពុងចាក់ផ្សាយមែនទេខ្ញុំមិនគិតដូច្នេះទេអាហាររួចរាល់ហើយតើអ្នកនឹងលោកស្តូននៅធ្វើអ្វីទៀតហាហាតាចាស់ច្រមុះរបស់អ្នកខ្លាំងជាងច្រមុះឆ្កែទៅទៀតរងចាំមើលទាំងអស់គ្នាថ្ងៃនេះពិតជាមានរឿងពិសេសមែនតើអ្នកទាំងអស់គ្នាបានឮទេក្មេងនោះទើបតែហៅអធិរាជអាឡិចសាន់ឌឺថាជាឆ្កែខ្ញុំគិតថាខ្ញុំក៏បានឮវាដែរខ្ញុំប្រហែលជាថ្លង់ហើយខ្ញុំមិនបាននិយាយអ្វីទាំងអស់តើវាទើបតែកើតឡើងពេលណាឥឡូវនេះតើអ្នកសើចចំអកឲ្យខ្ញុំជាព្រះមហាក្សត្រហើយឬនៅតើសាច់ចង្កាក់ទាំងនេះជាប្រភេទអ្វីហេតុអ្វីបានជាពួកគេមានក្លិនល្អម្លេះមើលចុះនេះគេហៅថាខ្ញីគ្រឿងទេសមួយមកពីដែនដីភាគខាងលិចល្អឥតខ្ចោះជាមួយសាច់ជីមចិញ្ច្រាំជូនពរអ្នកទាំងអស់គ្នាទៅកាន់អាល់បៀនថ្វាយព្រះមហាក្សត្រនិងភេសជ្ជៈមួយកែវជូនអ្នកនៅឈីសក្មេងហាហាហាហ្វ្រេងតើអ្នកមានលូប៉ុន្មានហើយ3រឿងមិនសមហេតុផលអ្នកបានគប់ដំបងទេរបស់អ្នកមកលើខ្ញុំហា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 រីស្លាប់ហើយតោះយើងផឹកស្រាយើងជាបងប្អូននឹងគ្នាចាប់ពីពេលនេះទៅហាហាអូហេនរីចង្កឹះរលីទាំងនេះល្អណាស់សម្រាប់មនុស្សនោះតើអ្នកអាចទុកខ្លះបានទេពេលខ្ញុំត្រឡប់ទៅវិញខ្ញុំចង់ឲ្យមនុស្សចាស់សាកល្បងមើលខ្ញុំស្អប់ការហៅអ្នកចេញប៉ុន្តែតើវាពិតជាសម្រាប់មនុស្សចាស់របស់អ្នកមែនទេហាហាហាប្រាប់ខ្ញុំផងបើអ្នកចង់បានខ្លះដែរហាហាហាតើខ្ញុំអាចបដិសេធអំណោយពីហេនរីដោយរបៀបណានៅសល់មិនច្រើនទេខ្ញុំមិនប្រកាន់ទេក្នុងការផ្ដល់ឲ្យអ្នកនៅអ្វីដែលនៅសល់ប្រសិនបើយើងអាចបើកផ្លូវសូត្របានលឿនជាងនេះផ្លូវសូត្រមានផ្លូវពាណិជ្ជកម្មមួយនៅក្នុងលោកនេះប្រសិនបើអ្នកធ្វើដំណើរទៅខាងលិចទីអាល់ប៊ីនរបស់យើងឆ្លងកាត់ទឹកដីភាគខាងលិចអ្នកអាចទៅដល់ទឹកដីបរទេសឆ្ងាយមួយប្រសិនបើផ្លូវនេះភ្ជាប់ទៅវាលទំនាបកណ្ដាលនាពេលអនាគតសូត្រអាចត្រូវបានជួញដូរទៅភាគខាងលិចនិងគ្រឿងអលង្ការនិងគ្រឿងទេសពីចម្ងាយនិងហូរជាបន្តបន្ទាប់ចូលទៅក្នុងវាលទំនាបកណ្ដាលដែនដីភាគខាងលិចខ្ញុំដឹងថាមានកន្លែងឆ្ងាយជាងនេះទៅទៀតតើខ្ញុំគួរដឹងប៉ុណ្ណាខ្ញុំមិនដែលទៅទីនោះទេប្រហែលជារាប់ម៉ឺនម៉ាយអាចមានអាល់ប៊ីនមួយទៀតនៅទីនោះអាល់ប៊ីនមួយទៀតវាមិនត្រូវបានគេហៅថាអាល់ប៊ីនទេវាត្រូវបានគេហៅថាទីក្រុងរ៉ូមប្រហែលជាពាក្យចាំអារ៉ាមត្រូវបានលីឡំតើអ្នកបានរៀនរបស់ថ្មីទាំងអស់នេះនៅណាអូពេលខ្ញុំចេញទៅទិញអីវ៉ាន់របស់មនុស្សខ្ញុំបានរៀបពីពាណិជ្ជករលោកខាងលិចទាំងនោះវាប្រហែលជាគ្រាន់តែជាពាក្យចាំអារ៉ាមប៉ុណ្ណោះដូច្នេះតើនេះមានអ្វីតាក់ទងនឹងផ្លូវសូត្ររបស់អ្នកតើវាអាចទៅរួចទេដែលទីក្រុងរ៉ូមនេះចង់ឈ្លានពានទីក្រុងអាល់ប៊ីនរបស់យើងមិនមែនទេប្រសិនបើអាល់ប៊ីនរបស់យើងមិនវាយប្រហារពួកគេគួរតែចាត់ទុកខ្លួនឯងថាមានសំណាងហាហាដណ្ដើមយកអាល់ប៊ីនរបស់យើងឲ្យរឹងមាំនិងរីកចម្រើនភ្នំនិងទន្លេទាំងអស់នេះជាកម្មសិទ្ធិរបស់អាល់ប៊ីនប៉ុន្តែអ្វីដែលហៅថាផ្លូវសូត្រមិនមែនជាផ្លូវងាយស្រួលរបស់បាក់ទ្រីទេកងទ័ពព្រះច័ន្ទនិងក្រុមអ្នកការពារព្រះអាទិត្យហើយកុលសម្ព័ន្ធហ៊ុនតែងតែដើរលេងនៅទីនោះក្បួនរថយន្តណាមួយដែលធ្វើដំណើរតាមផ្លូវនេះនឹងស្ទើរតែមិនរស់រានមានជីវិតគ្មានអ្វីចម្លែកទេដែលរបស់ទាំងនេះមានតម្លៃណាស់តើអ្នកដឹងរឿងទាំងអស់នេះដោយរបៀបណាព្រះករុណាមានព្រះបន្ទូលប្រាប់ខ្ញុំអំពីរឿងទាំងអស់នេះតើអ្នកគិតថាព្រះមហាក្សត្រមិនដែលគិតពីដែនដីភាគខាងលិចប៉ុន្តែដែនដីភាគខាងលិចគឺនៅឆ្ងាយណាស់ខ្សែផ្គត់ផ្គង់ពិបាកណាស់កុលសម្ព័ន្ធប្រមាញ់កំពុងតាមដានយ៉ាងដិតដល់ហើយព្រះហស្ថរបស់ព្រះករុណាក៏មិនពេញដែរឥឡូវនេះវាល្អហើយមិនបាច់ប្រញាប់ទេថ្ងៃណាមួយវានឹងបើកហើយធ្លាប់ជា Jason Ford នៃរាជវង្សដ៏អស្ចារ្យខាងលិចមកដល់គាត់នឹងបើកវាឡើងដោយវិធីនេះព្រោះមានមហាអំណាចដូចជារ៉ូមនៅភាគខាងលិចតើមាននៅភាគខាងកើតទេខាងត្បូងនិងខាងជើងផងដែរជាធម្មតាមានប៉ុន្តែពួកគេមិនទាន់មានការគំរាមកំហែងច្រើននៅឡើយទេប្រហែលជាឥឡូវនេះនៅអឺរ៉ុបអាមេរិកនិងអូស្ត្រាលីភាគច្រើនពោពេញដោយមនុស្សព្រៃផ្សៃពុកពាណិជ្ជករលោកខាងលិចទាំងនោះក៏បានបង្ហាញខ្ញុំដែរខ្ញុំបានឃើញផែនទី1ចាំខ្ញុំគូវាឲ្យអ្នកមើលចុះពុកនេះគឺជាអាល់ប៊ីយ៉ារបស់យើងដែលតូចដូចគ្នាមែនហើយបន្តស្វែងរកនេះជាអ្វីដែលពិភពលោករបស់យើងមើលទៅអាល់ប៊ីយ៉ូនរបស់យើងគឺនៅទីនេះពិភពខាងក្រៅពិតជាធំធេងណាស់ពួកគេហាក់ដូចជាមិនឆ្ងាយប៉ុន្មានទេគ្រាន់តែរងចាំរហូតដល់តបសេះរបស់អាល់ប៊ីនកំតិចនគរនិងប្រជាជាតិទាំងអស់នេះអ្នកទាំងអស់គ្នាគ្មានគំនិតអំពីចម្ងាយទេវាមើលទៅជិតហើយប៉ុន្តែអ្នកមិនអាចទៅដល់អាមេរិកខាងត្បូងបានទេសូម្បីតែច្រើនឆ្នាំក៏ដោយប្រសិនបើអាល់ប៊ីនរបស់យើងស្ថិតនៅជ្រុងមួយតើពួកព្រៃផ្សៃទាំងនោះមិនចង់បានដីមានជីជាតិរបស់អាល់ប៊ីនទេពួកគេនិងអាល់ប៊ីនរបស់យើងមិនដែលរងចាំឲ្យត្រូវបានវាយប្រហារនោះទេយើងនាំការប្រយុទ្ធមករកពួកគេមិនថាវាជាចាប់ភពរ៉ូមឬទ្វីបណាមួយក៏ដោយចាប់តាំងពីអាល់ប៊ីនរបស់យើងឥឡូវនេះដឹងពីប្រជាជាតិជុំវិញគ្មានហេតុផលអ្វីដែលត្រូវអង្គុយតតែសោះហើយរងចាំវិនាសរបស់យើងព្រះមហាក្សត្រចង់បានរឿងនេះពិភពលោកដែលហៅថាត្រូវបានសញ្ជ័យទាំងស្រុងដោយអាល់ប៊ីនពុកចំណាប់អារម្មណ៍របស់អ្នកចំពោះអធិរាជអាឡិចសាន់ឌឺគឺត្រឹមត្រូវណាស់ពុកអ្នកពិតជាស្ដាប់ទៅដូចជាអធិរាជអាឡិចសាន់ឌឺមែនចំណាយពេលនៅជុំវិញព្រះករុណាអ្នករើសយករបស់មួយឬពីរប៉ុន្តែតាចាស់លែងធ្វើបែបនេះនៅទីសាធារណៈទៀតហើយនរណាម្នាក់អាចនឹងស្ដីបន្ទោសអ្នកចំពោះការក្បត់ជាតិអ្នកស្លាប់ដោយឥតប្រយោជន៍
ตาเนี่ยบานตุกวีออยร์เต้เฮ้ยมันไอเต้ตลบเตอร์ทัวกาวินประสันบาวีโดยแดนเนี่ยนิยัยให้ปิภพโลกนี้ทำแบบนี้มันกู้อาลเบียนปงเรคลูนเตอร์ขังกลายให้ดันดามยกวีแต่งอ้อนุเตดอมโบงตาเนี่ยกึศถาอาลเบียนทิพจิงรอแต่งนูอย่างโดยไม่ได้ตาวีจีวีมันเมนวีเตแผ่นตีนี้อาจเมื่อเติบโตผลตายการฉลองกัดวีโดยทมาเจืองคือมันอาจเตอรูเตตีเฮียนอาลเบียนนึงมันดอกทอยปีกาลมบะบันติดบันตุยเตประสันบาปูเกมันอาจจะดอกตีนุกนุ่งระยะเปมุชนาปูเกนึงดักบุญระยะเปปีประสันบาปีชนามันกรุบกรอนปูเกนึงดักบุญระยะเปปรำไงเนื้อไงนามวยปดาโฟนิกระบะอาลเบียนนึงห่อฮาเลือกรุบอิงในเดนี่เนี่ยจ้ากรมระเบิดเปประสันบาเนี่ยจ้องดามปดาโฟนิกกรุบตีกันไหลเนี่ยแต่เพื่อเอาประกอบทำมนุษย์เตอร์บ้านตินจำอาบ้านเติมเตอร์จิมอนสันปูเกเตอร์ก้ากำลังดำใบประโยชน์บรรทบมอกมินโกสมปวนบอบันเนื้อเพียขังเชิงก้ากำเรียมกำให้ดอกทงบ่มพอดระบะอาลเบียนตั้งปีดามอกไม่ยางเตี้ยยังเตอร์ดอกสไลจิมวยเนี่ยบังกอปัญหาในกบายนุให้บรรจบวีมนเปยังอาจปงริกบรรทายเตี้ยผลตายขยมมันจ้องรงจำเตขยมคลายทายยังหนึ่งออกเปปุ๊กเนี่ยมันอาจประยับประยอเรื่องนี้บานเตโดยจีอาธิริกอเล็กซานเดอร์การสร้างซ่องกำเป็นดอกจาหนึ่งเพลย์ไฮเวริจวงก็จ้องไอปูเกทัวรุดน้องระยะเป็นมือไงผลตายเนี่ยการตายประยับประยอกำฮอกการแต่กัดหลังเนี่ยการตายประยับมนุษย์การแต่จรานสลับประจีจุนนึงมันอาจตรอมตรบานโดยชนิดตายยังกรอนแต่เตรเมอร์ดอกทงวังเลยนิเตได้เตเตรวินิโดยเด็กขยมบานนิเยตาจ้ามันเนี่ยทลบรู้เนบานละออาลเบียนมินสเตอร์พีบให้จงรกเป็นบรรทบมอกขมินโนนามันเนี่ยอาจเป็นชบตบเซระบอาลเบียนบานเตล้อยังหนึ่งตุกวิเจ้าสำหรับเป็นนี้ผลตายทั้งไงนามวยขยมเปรมหักสัตนั่งบรรทายได้แต่งนู้ตึกนงตึกได้ระบอาลเบียนได้ตัวบรรทบมอกปรับขยมปีระเบียบได้ยังไอเฟื่อไออาลเบียนริจมรานฮ่าโอ้ยไอเหมือนบ้านนิยัยเลงสายเตหรือยังนิยัยอมปีเกตการอดตาวีอาจบังก็ปัญหาไว้บานเตมันไอเตยังกรอนแต่เจคนีเลงธรรมดาเตเพราะเส้นบากุมนัดระบเนี่ยละอขยมแทมแต่งหนังดาปูเกเตอเปรมหักสัตติพองบ้ามันอันจังเตขยมนังมันบรรโตเนี่ยเตตัวชนะยังได้เนซอคือเมื่อมันเคยมันอาเปิดแต่งสรงเนเปได้ประจิจุนมีนตรอบสมบัติจรานโปรเตจิตรังมอมเนเปได้ประจิจุนมีนชีวภีพทูเถียประจิจิตนี้คลังปูไกละงงคลายแต่งสรงโฟมนูงงคลายแต่งนูเพราะเส้นบาปูเกประโมตรอบสมบัติจรานไปนังสวายโรคแต่การลุงลมได้มันปรมประโยชน์ดำใบอาลบียารอดนังการแต่ปีบากนงการกรบกรองบาปูเกมีนลอยปูเกนังเอาดำไหลจีวัตระบปูเกปฏิเสธมันปรมเตอสมรภูมิให้ปฏิเสธมันปรมสตับบังกอบตื้อโลกสโตนสมบเจ็ดเซนเมนเตได้ยังกรอนแต่นิเยอมปีฮัมตาเนี่ยดังเตถากำนายตุมรงระบบปลายคือจิมูลให้ในวิบลพิบระบบอาลเบียนเนี่ยเมื่อรุมลงปีระเบียบได้มนุษย์กำหนดนิยมในการลุงลมเอาไว้บรรทบมอกอนุญาตเอาขยมสู้เนี่ยนี่การลุงลมได้เนี่ยนิเยอมปีประเภทรอดระบบวีตารอบเซงติดไอผลิตไว้บานมันกู้เอาปูเกเนตุ่มเนเป็นมวยไงเตลูกสโดนส้มเอาขยมบรรจบประจิจุนสามัญเฟื่อกายางลมบะเป็นมวยชนำปูเกประโมทพ่อระบบปูเกโรคลอยคล้าให้สำหรับมวยเพลทกำปงพักซีเมอร์โกนรถเลงขนมตีเถียนุคือจีการลุงลมได้ของปรังเฟื่อกาเป็นมวยชนำตาปูเกมันกู้ตัวบานกาสำหรับเตขยมดังทานเนี่ยแต่งออกนี่คลาดเรื่องนูเพราะเส้นบาประจิจุนซ้ำหนึ่งการลุงลมปูเกเลงจ้องเฟื่อกาหรือประโยชน์ติดหายผลตายตาเนี่ยทลบกึศอมปีเรื่องมวยเตโดยจีซัดจิมจิงจรำได้ยังบานยำปีมนลูกตราแต่บานพลุรูจิตง่ายระบบวีเนี่ยดังให้ทาวิลออกปนาให้เนี่ยกรอนแต่จ้องยำวีมาดองตีดเพราะเส้นบาเนเปนี่มีโนนามันเนี่ยการซัดจิมจิงจรำเนปีมุกเนี่ยผลตายมันอนุญาตเอาเนี่ยบริโภควีเตตาเนี่ยนังเฟื่อไว้ให้แต่ไว้บ้านจีมีเรื่องอาเซอร์แบบนี้ขยมเปิดจีบานวีกอดแมนเคยหายตาวิจีนี้มันสมให้พอเตเลยนี่ผลตายตานี้มีเอาไว้เตะต้งหนึ่งการลุงลมโอขยมโยหายเฮนรี่มีในท่าการลุงลมระบบประจิจุนนังเตอร์บ้านเดชาตกในขนมเจ็ดระบบปูเกจินในปรารถนาจ้องบ้านกากาเปียเปมินเนี่ยนามันเนี่ยชี้ยิ้มรีรังเพลปูเกนังประยุทธ์ระหดดอสลับโดยชนะปูเกมันคลายสลับเตปูเกคลายจังลูกสโดนส้มเกิดอัมพีเวียในเป้ได้อาลเบียนบ้านบังรูมโกเตียงปรามวยที่เฮียนนังประจิจุนบ้านรูปรวมขณีปูเก้บ้านบังการจับพบอาลเบียนดอกคลางคลาปนตายให้ได้ไว้ประเสริฐบาปูเก้มันบ้านประยุทธ์ปูเก้นังบัดบ้องประเทศระบบปูเก้ยังปิดประกอบปนตายเจ้าอย่างนาจมพูรตนาเกียวเวงโอ้จำเนยละอบ่ยังมันไอ้บ้องตาเอากองตบบันเตเจ้าบาโกสมปอนฮุนวีประหาเวงยังมันไอ้กรอนแต่บรรจุจุนซีเวลเตอร์ประยุทธ์บันเตในเป้ได้ยังบ้านกำจัดนโกเตียงปรามวยตามมนุษย์กรุ๊ปขณีในอาลเบียนมันเมนจีตีเฮียนเตปนตายให้ได้ไว้บ้านจีเนี่ยประกอบท่ารตนาเกียเตจีมุ้ยนังตรอบสมบัติในขนมได้ระบบประจิจุนตาตนาเกียนังเป็นอย่างโดยมันได้บรรทบมอกปรับขยมทาลอยระบบรตนาเกียมอกปีนาปนเติมเตอตาเนี่ยกำปงนิยัยทายังกู้ตายดำลังปนแมนเตนู้จีเรื่องมันสมหายพอตาเนี่ยแต่งออกนี้ไออนุญาตเอาขยมนิยัยจอบบานเตมันท่าเนี่ยนิยัยไว้เตเนี่ยมันไอแน่นอมเรื่องนี้บานเตนี่จีวิธีศาสตร์อาเซลทอโลกสโตนตุกเอาขยมบรรจบเส้นเนี่ยไอริกุนขยมเปกรอยบานเตขยมมันกำปงชี้ยิ้มดำลังปนเตขยมเปิดจีจ้องบันตีปูเกตาเนี่ยนังสตับเรือไว้อัมปีกาดำลังปนประจิจุนเซอร์แต่มันมีอาหารกรุบกรอนสำหรับบริโภคตาปูเกตระบองปนอย่างโดยไม่ได้ลูกตราแต่ประจิจุนมีนเสร์เลหนึ่งลอยบันทายตาปนหนึ่งบันต่อโฮโจเตตามีนเอาไว้ติดได้รตนากีเนแต่เตการกัดบันทอยปนเหมือนมีในทาขมิ้นปนต่อแต่สอดอเหล่ากาเอาเมนูดอกดองหามดับไปทั่วซาจงการเลยได้ระบบปูเกเอาบ้านละอ้อหนึ่งรูในบ้านประสาหลังบันต่อมาปูเกหนึ่งมีสังคมสำหรับอนาคตตาปูเกหนึ่งกรอนแต่เมื่อเนี่ยขังกลายบ่มพลังสุพแฮมโกระบบปูเกจำเอาไว้เด็กขยมบ้านนิเยในเลเวติกักปูประจิจุนคือจีกรึในอาลบิโยนนู่คือเติมเตรนะ
ប្រជាជនគឺជាគ្រឹះនៃអាឡប៊ីយ៉ូនរបស់យើងនៅពេលដែលប្រជាជនរស់នៅបានល្អគ្រឹះរបស់អាឡប៊ីននឹងរឹងមាំដោយមានគ្រឹះរឹងមាំគ្មានអ្នកណាអាចរង្គោះរង្គើយើងបានឡើយតើប្រជាជនពិតជាចង់បានអ្វីគ្រាន់តែអាហារសម្រាប់ញ៉ាំនិងសម្លៀកបំពាក់កក់ក្ដៅអ្វីមួយដែលត្រូវទន្ទឹងរង់ចាំប្រសិនបើប្រទេសរបស់ពួកគេធ្លាប់ត្រូវបានគំរាមកំហែងអ្នកមិនចាំបាច់សួរទេពួកគេនឹងចាប់យកដាវរបស់ពួកគេហើយបោះជំហានទៅមុខនោះគឺជាឆន្ទៈរបស់ប្រជាជនយ៉ាងពិតប្រាកដអ្នកណាឈ្នះប្រជាជនគឺឈ្នះពិភពលោកអ្នកណាឈ្នះប្រជាជនគឺឈ្នះពិភពលោកអ្នកណាឈ្នះប្រជាជនគឺឈ្នះពិភពលោកអ្វីដែលមិនសមហេតុផលគឺធម្មជាតិរបស់មនុស្សអាក្រក់ទឹកនាំដោយផលប្រយោជន៍ផ្ទាល់ខ្លួនយើងត្រូវតែគ្រប់គ្រងដោយច្បាប់និងការផ្តន្ទាទោសយ៉ាងធ្ងន់ធ្ងរមានតែពេលនោះទេដែលពួកគេនឹងគោរពតាមហើយឆន្ទៈរបស់ពួកគេអាចចិញ្ចឹមពួកគេបានតើវាអាចធ្វើឲ្យពួកគេបង់ពន្ធបានទេលោក Snow នៅពេលណាដែលយើងពិភាក្សាអំពីការគ្រប់គ្រងហេតុអ្វីបានជាអ្នករំភើបខ្លាំងម្ល៉េះខ្លាចឬគោរពមួយណាដែលអ្នកជ្រើសរើសការភ័យខ្លាចរបស់ភូមិភីត្រូវតែមកមុនការគោរពទោះបីជាវាជាការភ័យខ្លាចក៏ដោយក៏ត្រូវតែមានហេតុផលល្អសម្រាប់វាដែរជំនួសឲ្យការភ័យខ្លាចសុទ្ធសាធប្រសិនបើមានតែការដាក់ទណ្ឌកម្មហើយគ្មានរង្វាន់តើមនុស្សមិនស្អប់អ្នកដោយសម្ងាត់ទេច្បាប់អាឡប៊ីនគឺច្បាស់លាស់ឥតខ្ចោះចុះបើពិភពលោកទាំងមូលស្អប់ខ្ញុំវិញអ្វីគ្រប់យ៉ាងដែលយើងធ្វើគឺសម្រាប់អាឡប៊ីននោះគ្រាន់តែជាកម្លាំងមិនមែនសេចក្តីសប្បុរសទេអ្វីដែលអ្នកកំពុងនិយាយគឺសម្រាប់ពេលវេលាសន្តិភាពអាឡប៊ីននៅតែស្ថិតក្នុងសង្គ្រាមនៅឡើយចុះបើយើងកំពុងធ្វើសង្គ្រាមវិញប្រសិនបើទីក្រុងអាឡប៊ីនទាំងមូលរួបរวมគ្នាកុំខ្វល់ពីកុលសម្ព័ន្ធប្រមាញ់សូម្បីតែការសែងទេពិភពលោកទាំងមូលគឺគ្រាន់តែជាបញ្ហាពេលវេលាប៉ុណ្ណោះដំបូងធ្វើឲ្យខ្លួនឯងមិនអាចឈ្នះបានបន្ទាប់មករងចាំកំចាត់សត្រូវដោយដែលលោក William Smith បាននិយាយតើអ្នកជានិស្សិតយោធាមែនទេខ្ញុំជាទាហានទើបតែរៀនបានបន្តិចបន្តួចគឺថាបញ្ហាមួយខ្លាយជាមិនអាចយកឈ្នះបានជាមុនសិនបន្ទាប់មករងចាំជ័យជំនះវាសមហេតុផលប៉ុន្តែការធ្វើឲ្យប្រជាជនមានភាពសម្បូរបែបត្រូវការពេលវេលាការការពារព្រំដែនត្រូវការពេលវេលាឥឡូវនេះពេលវេលាគឺជាអ្វីដែលអាឡប៊ីនខ្វះបំផុតអ្នកចង់មានន័យថាថ្ងៃនេះព្រះមហាក្សត្រទ្រង់បានយាងទៅផ្ទះរបស់ Henry ដែរហើយបានផឹកស្រានិងជែកជាមួយអ្នកទាំងអស់គ្នាបាទជីតាសប្តាហ៍ថ្ងៃនេះអ្នកមានធ្វើឲ្យប្រទេសជាតិរឹងមាំអ្នកណាឈ្នះប្រជាជនគឺឈ្នះពិភពលោកតើអ្នកប្រកាសទេថាយុវជននោះបាននិយាយរឿងទាំងអស់នេះ Henry បាននិយាយវាដោយទំនុកចិត្តបែបនេះព្រះមហាក្សត្រមិនខ្ញាល់ទេខ្ញុំមិនគិតថាទ្រង់ខ្ញាល់ទេគាត់ពិតជាស្អប់ Henry មួយរយៈហើយឪពុកអំពីមតិយោបល់ទាំងនេះតើព្រះមហាក្សត្រមានបន្ទូលអ្វីទៀតអ្នកគួរតែបានឃើញវាហើយអ្វីដែល Henry បាននិយាយនៅថ្ងៃនេះគឺពិតជាអស្ចារ្យណាស់ខ្ញុំសួរថាតើព្រះមហាក្សត្រមានបន្ទូលអ្វីទៀតអូជីតាខ្ញុំអ្នកពិតជាអស់សង្ឃឹមណាស់យកអ្វីទាំងអស់ដែលព្រះករុណាមានបន្ទូលតាំងពីដើមដល់ចប់ពាក្យសម្រាប់ពាក្យហើយនិយាយវាម្ដងទៀតមកខ្ញុំធ្វើឲ្យខ្លួនឯងមិនអាចយកឈ្នះបានជាមុនសិនហើយរងចាំចំណុចខ្សោយរបស់សត្រូវ Henry យុវជនម្នាក់នេះតាមពិតជាបរិសុទ្ធយោធាម្នាក់តើនោះជាអ្វីទាំងអស់ដែលអ្នកបានយកចេញពីវានៅអាយុឪពុករបស់អ្នកអ្វីដែលគាត់បាននិយាយគឺជាសិល្បៈពិតនៃការគ្រប់គ្រងសិល្បៈនៃសិល្បៈរបស់ជីតាដែលកំពុងកាន់អំណាចតើនោះមិនមែនជាការបំភ្លឺទេបាត់ពុក Henry គ្រាន់តែជាទាហានដែលវិលត្រឡប់មកពីទីក្រុងព្រំដែនតើគាត់អាចដឹងសិល្បៈនៃការគ្រប់គ្រងដោយរបៀបណាហើមដូចឪពុកដូចកូនប្រុសមនុស្សល្ងងពីរនាក់អ្នកក៏អង្គុយចុះដែរខ្ញុំរំពឹងរឿងនេះពីក្មេងប្រុសប៉ុន្តែអ្នកចំណាយពេលរបស់អ្នកនៅក្នុងជួរកងទ័ពនិងតុលាការតើអ្នកបានបាត់បង់ស្មារតីដែរទេអ្វីដែលក្មេងនោះនិយាយអាចស្ដាប់ទៅមិនសមហេតុផលនៅពេលដំបូងប៉ុន្តែប្រសិនបើអ្នកគិតអំពីវាស្របនឹងមាគ៌ារបស់ស្ដេចអាជីតាតើអ្នកចង់មានន័យថាព្រះករុណាបានផ្លាស់ប្ដូរយ៉ាងដូចម្ដេចមនុស្សងងបែបនេះសូមគិតអំពីវាដោយប្រុងប្រយ័ត្នទោះបីជាក្មេងនោះជាកូនខុសច្បាប់របស់គាត់ក៏ដោយហេតុអ្វីបានជាព្រះមហាក្សត្រប្រព្រឹត្តចំពោះគាត់បែបនេះអូប្រហែលជាដោយសារកំហុសបេននេះគូខ្ញុំអ្នកប្រាប់ខ្ញុំថាឪពុកខ្ញុំគិតថាក្មេងនោះហ៊ាននិយាយការពិតព្រះករុណាចង់ស្ដាប់វាពាក់កណ្ដាលត្រឹមត្រូវអេរិយាបថរបស់ព្រះមហាក្សត្រមានន័យមួយវាមានន័យថារូបមន្តចាស់របស់លោកម្ចាស់ប្រាយសម្រាប់អាល់ប៊ីនព្រះមហាក្សត្រចាប់ផ្ដើមសង្ស័យហើយព្រះករុណាចង់សាកល្បងផ្លូវផ្សេងទៀតក្មេងនោះបានចង្អុលបង្ហាញដើម្បីសាងអាល់ប៊ីនដ៏រឹងមាំមួយប៉ុន្តែហេតុអ្វីបានជាផ្លាស់ប្ដូរគោលនយោបាយជាភ្លាមយ៉ាងនេះចុះបើផ្លូវនេះខុសពីព្រោះអមតភាពបានបាត់ទៅហើយព្រះករុណាក៏ទ្រង់មានព្រះហឫទ័យព្រួយដែរក្មេងនោះនឹងមិននៅក្នុងរាជធានីយូទេខ្ញុំគិតថាព្រះមហាក្សត្រនឹងបញ្ជូនគាត់ទៅភាគខាងជើងជីតាតើរឿងនេះមានអ្វីតាក់ទងជាមួយ Henry ហើយអ្វីបានជាបញ្ជូនគាត់ទៅឪពុកព្រំដែនតើអ្នកកំពុងនិយាយថាក្មេង Henry មែនទេទ្រង់បានខ្ញាល់ចំពោះអធិរាជ Alexander ក្នុងជីវិតរបស់ទ្រង់ព្រះករុណាចង់ឃើញអាល់ប៊ីនរីកចម្រើនពិតប្រាកដគាត់ចង់ដឹកនាំអាល់ប៊ីនដើរលើផ្លូវថ្មីមួយប៉ុន្តែគាត់មិនអាចដើរលើផ្លូវនោះតែម្នាក់ឯងបានទេគាត់ត្រូវការនរណាម្នាក់ដើម្បីស៊ើបសួរនិងត្រួសត្រាយផ្លូវតើអ្នកកំពុងនិយាយថាព្រះករុណាចង់ឲ្យ Henry នៅឯព្រំដែនមែនទេដើម្បីស្វែងរកផ្លូវសម្រាប់គាត់ខ្ញុំស្ទើរតែប្រាកដអំពីវាត្រួសត្រាយផ្លូវឲ្យកំពែងដ៏អស្ចារ្យមិនទាន់រួចផងហេតុអ្វីបានជាត្រូវស្វែងរកអ្នកថ្មីដើម្បីទៅរកស្ដេចអូអស្ចារ្យណាស់បើគាត់វាចៅប្រុសរបស់គាត់ទុកខ្ញុំចោលខ្ញុំនឹងផ្ដល់ឲ្យអ្នកនៅផ្លូវខ្ញុំនឹងផ្ដល់ឲ្យអ្នកនៅការសាងសង់ផ្លូវប្រយ័ត្នមាត់របស់អ្នកមិនថាក្មេងនោះមានឋានៈអ្វីក៏ដោយការរាប់អានជាមួយគាត់មិនមែននិយាយអំពីការជញ្ជក់លឹងទេគឺដើម្បីសម្រាលបន្ទុករបស់ព្រះមហាក្សត្រខ្ញុំពិតជាសង្ឃឹមថាក្មេងនោះនិយាយត្រូវមើលទៅដូចជាខ្ញុំមិនមែនជាមនុស្សតែម្នាក់គត់ដែលត្រូវបានគេវាយដំការពីយកមែនទេអ្នកទាំងពីរក៏មិនបានរត់គេចខ្លួនដែរមើលទៅដូចជាឧត្តមសេនីយ៍ស័ព្ទកាន់តែធ្ងន់ធ្ងរឡើងស្មានថាការដឹងច្រើនពេកពិតជាបញ្ចប់ដោយអាក្រក់លោកគ្រូ
ទីបំផុតអ្នកនៅទីនេះហើយចាប់តាំងពីយើងបែកគ្នានៅថ្ងៃនោះខ្ញុំបារម្ភពីអ្នកខ្លាំងណាស់ក្មេងស្រីល្ងងខ្ញុំមិនអីទេតើអ្នកធ្លាប់រស់នៅក្នុងទីធ្លាផ្ទះមេនោះហើយឬនៅតើអ្នកដឹងដោយរបៀបណាថាខ្ញុំមិនអាចចូលរាជធានីបានប៉ុន្តែពីទីនេះខ្ញុំអាចមើលឃើញវាទាំងអស់ពីលើកំពូលភ្នំក្មេងនោះមិនបានប្រព្រឹត្តចំពោះអ្នកខុសគ្នាទេពីព្រោះអ្នកជាសមាជិកនៃសមាគមខ្មៅវាពិតជាធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលបន្តិចគាត់និយាយរឿងចម្លែកពេញមួយថ្ងៃប៉ុន្តែគាត់បាននិយាយរឿងល្អជាច្រើនអំពីក្រុមខ្មែររបស់យើងលោកក៏បាននិយាយផងដែរថាយើងម្នាក់សុទ្ធតែជាវីរបុរសហាខ្ញុំដឹងអ្វីទាំងអស់ដែលខ្ញុំត្រូវដឹងលោកគ្រូតើអ្នកលែងចង់បានខ្ញុំទៀតហើយឬស្ដាប់ខ្ញុំម៉ូរ៉ាថា Henry ក្មេងប្រុសខុសពីមនុស្សធម្មតាខុសពីអ្នកដទៃអ្នកប្រហែលជានៅជាមួយគាត់ប្រហែលជាថ្ងៃណាមួយឧត្តមគតិភ្លេចហៀលនៃសេចក្តីស្រឡាញ់ជាសកលរបស់យើងគ្មានការឈ្លានពានណាមួយអាចសម្រេចបានតាមរយៈគាត់ឡើយស្ដាប់ចៅហ្វាយរបស់អ្នកប្រសិនបើថ្ងៃនោះមកដល់នៅពេលដែលពិភពលោករួបរวมគ្នាហើយក្រុមខ្មៅរបស់យើងលែងត្រូវលាក់ខ្លួនទៀតហើយដូចដែលយើងធ្វើនៅថ្ងៃនេះខ្ញុំសង្ឃឹមថាអ្នកអាចដឹកនាំក្រុមសមាគមខ្មៅបានចុះក្រោមផ្លូវខុសគ្នាទាំងស្រុងទៅប្រមូលអុសម្ដងទៀតគាត់មិនមែនជាគ្រូពេទ្យទេគាត់ស្ទើរតែមិនស្គាល់អុសទេប៉ុន្តែគាត់ទៅភ្នំជារៀងរាល់ថ្ងៃក្មេងស្រីនៅលើដីមានរឿងដ៏គួរឲ្យភ័យខ្លាចមួយបានកើតឡើងបន្ថយលបឿនមីងក្រេតើវាជាអ្វីវាមិនមែនខ្ញុំទេវាជាអ្វីដែល Henry តើមានអ្វីកើតឡើងចំពោះគាត់ខ្ញុំទើបតែពាក្យចាមអារាមពួកគេនិយាយថា Henry បានសម្លាប់បុរសម្នាក់នៅតាមផ្លូវតើអ្នកប្រកាសទេថាអ្នកមិនខកខានទីនេះ Henry តើបុរសចំណាស់វ៉កឃើញវាដោយរបៀបណាបាននិយាយថាគាត់បានសម្លាប់អាញាសាឡាគាត់ត្រូវបានគេនាំទៅវិមានសាទុនរួចហើយស្ដាប់ក្មេងស្រីប៉ុន្មានថ្ងៃកន្លងមកនេះមនុស្សដែលមកទីនេះស្លៀកពាក់បានស្អាតណាស់ពួកគេមិនមែនជាមនុស្សធម្មតាទេប្រសិនបើអ្នកដឹងពីចំណុចសំខាន់ណាមួយទៅរកពួកគេឥឡូវនេះពួកគេប្រហែលជាអាចជួយគាត់បានផងដែរបើមានអ្នកណាសួរកុំនិយាយថាខ្ញុំជាអ្នកដែលប្រាប់អ្នកនឹងត្រូវវិលគឺជាចៅប្រុសរបស់លោកម្ចាស់សាបគាត់ត្រូវតែមានវិធីដើម្បីជួយសង្គ្រោះ Henry អ្នកណាទៅទីនោះសួស្ដីលោកខ្ញុំឈ្មោះ Mora Balek ខ្ញុំមានកិច្ចការបន្ទាន់ជាមួយលោកសាបវ័យក្មេងសូមប្រាប់គាត់ផងគាត់នៅទីនេះអរគុណលោកគ្រូសូមលោកម្ចាស់តូចលោកម្ចាស់សាបជួយសង្គ្រោះ Henry ផងសង្គ្រោះអ្នកណា Henry ពួកគេនិយាយថាគាត់បានសម្លាប់មន្ត្រីតុលាការនៅតាមផ្លូវហើយត្រូវបានគេចាប់បានគាត់ត្រូវបានគេនាំទៅវិមានសាទុនចូលមកខាងក្នុងដើម្បីជួបឪពុកខ្ញុំកុំបារម្ភអីឪពុកលោកម្ចាស់វ័យក្មេងមិនទាន់ត្រឡប់មកពីធ្វើការនៅឡើយទេពុកមិននៅទីនេះទេខ្ញុំនឹងទៅរកជីតាភ័យស្លន់ស្លោនៅអាយុរបស់អ្នកថាជីតាមិនសមរម្យប៉ុណ្ណាដោយសំឡេងខ្លាំងរបស់អ្នកខ្ញុំបាននៅអ្នកពីចម្ងាយរាប់ម៉ាយតើអ្វីទៅជាអាសន្នប្រសិនបើអ្នកមិនអាចផ្ដល់ហេតុផលល្អដល់ខ្ញុំបានទេអ្នកប្រកាសជានឹងត្រូវវាយដំនៅថ្ងៃនេះជីតាហារីបានសម្លាប់នរណាម្នាក់តើពួកគេនៅណានៅក្នុងសាលខាងមុខតោះទៅមើលជីតាមិនអីទេតើនោះសម្រាប់អ្វីធ្វើឲ្យមានការរញ៉េញ៉ៃបែបនេះលើរឿងតូចតាចនោះនឹងបង្រៀនអ្នកនៅមេរៀនមួយនេះជាជីតារបស់ខ្ញុំឈ្មោះ Mora Balek ជំរាបសួរលោកសាបអ្នកមកពីសមាគមខ្មៅបាទប្រាប់ខ្ញុំពីអ្វីគ្រប់យ៉ាងដែលអ្នកដឹងតាំងពីដើមដល់ចប់ដូច្នេះគ្មាននរណាម្នាក់ក្នុងចំណោមអ្នកដឹងពីអ្វីដែលបានកើតឡើងពិតប្រាកដនោះទេសូមព្រះម្ចាស់សាបជួយសង្គ្រោះ Henry ប៉ុន្តែបានសម្លាប់បុរសម្នាក់នៅតាមផ្លូវនិងមន្ត្រីតុលាការម្នាក់នៅពេលនោះការរំលោភលើច្បាប់អាល់បៀនបែបនេះតើខ្ញុំត្រូវជួយសង្គ្រោះគាត់ដោយរបៀបណាប៉ុន្តែជីតាបានបិទវាដែលខ្ញុំជាប់គាំងក្នុងរឿងនេះគាត់បានបំពានច្បាប់អាល់បានីដូច្នេះគាត់ត្រូវតែប្រឈមមុខនឹងផលវិបាកសូមចាក់ចេញឥឡូវនេះអ្នកនាងក្នុងតើខ្ញុំគួរធ្វើអ្វីត្រឹមត្រូវឪពុករបស់ Henry ទទួលបានយុត្តិធម៌ជីតាទើបតែថ្ងៃមុននេះទេអ្នកមិនបានប្រាប់ខ្ញុំឲ្យធ្វើជាមិត្តនឹង Henry ទេហេតុអ្វីបានជាអ្នកងាកក្រោយឥឡូវនេះនៅពេលដែលគាត់កំពុងមានបញ្ហាតើអ្នករួចរាល់ហើយឬនៅអ្នកគិតថាខ្ញុំឈាមត្រជាក់ខ្ញុំដកដង្ហើមធំខ្ញុំគ្រាន់តែនិយាយថាដៃខ្ញុំជាប់ចំណងរងចាំជីតាសូមឈប់និយាយជាប្រយោគទៀតអ្នកបានចំណាយពេល20ឆ្នាំចុងក្រោយនេះដើម្បីរៀនសូត្រគ្មានអ្វីដែលខ្ញុំបាននិយាយទេប៉ុន្តែរបស់ខ្ញុំដៃខ្ញុំជាប់ចំណងប៉ុន្តែខ្ញុំមិនដែលនិយាយថាមិត្តល្អរបស់ Henry នឹងមិនអាចជួយបានទេជីតាតើអ្នកចង់មានន័យថាអ្នកបានយល់ព្រមជួយ Henry មែនទេខ្ញុំមិនបានយល់ព្រមនឹងរឿងបែបនេះទេខ្ញុំគ្រាន់តែជាតាចាស់ចូលនិវត្តន៍ម្នាក់ដែលកំពុងសម្រាកនៅផ្ទះខ្ញុំនឹងចាស់ទៅហើយប្រសិនបើក្មេងក្នុងផ្ទះមិនស្ដាប់បង្គាប់ខ្ញុំមិនអាចគ្រប់គ្រងពួកគេបានទេជីតាអ្នកពូកែណាស់គ្រួសារខ្យល់របស់យើងមិនអាចនៅឆ្ងាយពីរឿងនេះទៀតទេបរោះបេតើបញ្ជូននរណាម្នាក់ឲ្យស៊ើបអង្កេតអ្វីដែលបានកើតឡើងពិតប្រាកដនៅថ្ងៃនេះស្វែងយល់គ្រប់យ៉ាងបាទខ្ញុំនឹងធ្វើវាឲ្យបានត្រឹមត្រូវ
ទោះបីជាខ្ញុំមិនស្គាល់អក្សរច្រើនក៏ដោយកាលពីជាតិមុនខ្ញុំបានមើលវីដេអូវិទ្យាសាស្ត្រច្រើនណាស់ការជ្រើសរើសបន្ថែមមានន័យថាខ្ញុំនឹងរកឃើញអ្វីដែលមានប្រយោជន៍ឬបន្ថែមទៀតត្រូវតែប្រមូលឲ្យបានគ្រប់គ្រាន់ដើម្បីព្យាបាលសេចក្តីស្លាប់ការពុលអេលិកស៊ីតើការភ័យស្លន់ស្លោជាអ្វីសូមទាញខ្លួនឯងមកជួបជុំគ្នាអធិការបតីយើងទើបតែទទួលបានដំណឹងថាឧត្តមសេនីយ៍សាប់នៅទីនេះជាមួយស្ត្រីម្នាក់ទាមទារការចូលនៅច្រកទ្វារនិងនាំស្ត្រីម្នាក់នាំខ្ញុំទៅជួបគាត់តើអ្នកកំពុងធ្វើឈុតឆាកសម្រាប់អ្វីតើអ្នកភ្លេចច្បាប់ហើយឬនៅអធិការបតីស្ដូនអ្នកនៅទីនេះប្រញាប់ប្រញាល់ជម្រាបជូនព្រះមហាក្សត្រតើគាត់ហៅអ្នកណាថាអធិការបតីស្ដូនលោកស្ដូនមិនមែនជាឈ្មោះរបស់គាត់ទេលោកលេអូណាតស្ទូនរដ្ឋមន្ត្រីស្ទូនអធិការបតីស្ដូនអធិការបតីតើនេះជាអ្វីសូមឲ្យខ្ញុំពន្យល់ផងអធិការបតីគឺលោកហេនរីម៉ូរ៉ានិយាយថាគាត់បានសម្លាប់នរណាម្នាក់ដែរហេនរីមិនអាចទៅរួចអ្វីដែលគាត់និយាយគឺអំពីមនុស្សទាំងអស់ហេតុអ្វីបានជាគាត់សម្លាប់អ្នកដែលជាជនរងគ្រោះឆ្មាំនៅព្រះបន្លាខេត្តក្នុងរាជធានីមន្ត្រីម្នាក់សូមមកជាមួយខ្ញុំដើម្បីចូលគាល់ព្រះមហាក្សត្រអ្នកផងដែរអ្នកក៏រងចាំនៅខាងក្រៅដែររហូតដល់ព្រះមហាក្សត្រហើយព្រះមហាក្សត្រខ្ញុំមានដំណឹងបន្ទាន់មួយត្រូវរាយការណ៍វានិយាយអំពីក្មេងប្រុសហេនរីនោះមែនទេព្រះករុណាជ្រាបរួចហើយខ្ញុំដឹងរួចហើយនៅខាងក្រៅរាជធានីនៅក្រោមច្រមុះរបស់ខ្ញុំហូបកញ្ជ្រៀវក្នុងពន្លឺថ្ងៃធំពួកគេហ៊ានចាប់ជំរិតស្ត្រីហាល្អឥតខ្ចោះពិតជាល្អឥតខ្ចោះណាស់ដែលខ្ញុំមានរដ្ឋមន្ត្រីល្អប្រាប់ខ្ញុំផងអធិការបតីស្ទូនតើខ្ញុំធ្លាប់អត់អន់ចំពោះពួកគេពេកទេសូមព្រះមហាក្សត្រីថែរក្សាសុខភាពផងឆ្លើយតបមកខ្ញុំផងព្រះមហាក្សត្រីជាធម្មតាអ្នកពិតជាមានចិត្តស្រាលណាស់ថាពួកគេលែងចាត់ទុកខ្ញុំធ្ងន់ធ្ងរទៀតហើយអ្នករក្សាហិរញ្ញវត្ថុកាន់ខ្សែលុយរបស់ព្រះបរមរាជវាំងនិងគ្រប់គ្រងជីវិតប្រចាំថ្ងៃរបស់ខ្ញុំតើពួកគេហ៊ានប៉ុណ្ណាតើពួកគេហ៊ានខົບខិតជាមួយថ្នាក់ក្រោមយ៉ាងដូចម្តេចតើពួកគេហ៊ាននៅក្រោមច្រមុះរបស់ខ្ញុំដោយរបៀបណាហួសពីដែនកំណត់របស់ពួកគេដូចនេះហេតើអ្នកកំពុងធ្វើអ្វីក្នុងនាមជាអនុប្រធានអធិការបតីរបស់ខ្ញុំព្រះករុណាខ្ញុំមានទោសតើគាត់នៅណាគាត់ត្រូវបានគេនាំទៅសាន់ធូរីថោនតើព្រះអង្គជានរណាគឺលោក Calvert ដែលគាត់បម្រើការជាអនុប្រធាន County Calvert តើគាត់មានទំនាក់ទំនងយ៉ាងណាជាមួយម្ចាស់ក្រៅសេះរាជវង្ស Chalford ដ៏មានព្រះភិក្ខលោក Calvert គឺជាបងប្អូនជីដូនមួយរបស់លោក Chalford ល្អឥតខ្ចោះណាស់កន្លែងណានឹងចូលមកទីនេះខ្ញុំវីលៀមសាប់សូមគោរពជូនចំពោះឯកឧត្តមលោកជំទាវអ្នកណាឲ្យអ្នកហ៊ានស្រែកនៅខាងក្រៅទ្វារខ្ញុំខុសហើយសូមដាក់ទោសខ្ញុំផងព្រះករុណាយាងចុះទៅឆ្ងាយអ្នកណានៅខាងក្រៅព្រះមហាក្សត្រវាជាម៉ូរ៉ាប្លែកដែលនាំនាងចូលមកខ្ញុំម៉ូរ៉ាប្លែកសូមគោរពព្រះមហាក្សត្រសូមលើកក្បាលឡើងហេតុអ្វីបានជាព្រះករុណាអ្វីដែលធ្វើឲ្យអ្នកភ្ញាក់ផ្អើលពេលឃើញខ្ញុំទេខ្ញុំមិនហ៊ានរក្សាអត្តសញ្ញាណរបស់ខ្ញុំជាសម្ងាត់ទេតើហេនរីពិតជាបុត្រារបស់អធិរាជអាឡិចសាន់ឌឺមែនទេតើយើងមិនមែនជាស្ត្រូវស្ពតទេតើយុវវ័យស្បែកខ្មៅរបស់ខ្ញុំពិតជាត្រូវវិនិច្ឆ័យមែនទេនឹងបាទព្រះករុណាយកពូថៅមាសមកខ្ញុំក្តៅហើយតើអ្នកកំពុងរងចាំអ្វីទៀតអរគុណខ្ញុំលេបថ្នាំហើយទៅជួយសង្គ្រោះគាត់ប្រញាប់ឡើងពេលរឿងនេះចប់ខ្ញុំនឹងដោះស្រាយបទឧក្រិដ្ឋរបស់អ្នកពេលធ្វើរួចខ្ញុំនឹងទៅបង្ហាញបុរសចំណាស់ខ្ញុំនឹងប្រាប់គាត់នៅក្នុងគ្រួសាររបស់យើងថាអ្នកណាជាហ្វាយពិតប្រាកដជាអនុប្រធានអធិការបតីនៃអាល់បៀនវិន័យរបស់អ្នកធូររលុងអ្នកនឹងត្រូវពិន័យជាប្រាក់កន្លះឆ្នាំនៃប្រាក់ខែអ្នកអាចចាក់ចេញបានខ្ញុំគោរពតាមបញ្ជារបស់អ្នកងើបក្បាលឡើងហើយមើលមកខ្ញុំឲ្យច្បាស់ព្រះមហាក្សត្រឲ្យតើអ្នកខ្លាចអ្វីខ្លាចថាខ្ញុំជាស្តេចខ្ញុំជាសត្វចម្លែកដ៏ខូចខើឬមួយក៏អ្នកជាសមាជិកក្រុមខ្មៅសុទ្ធតែជាមនុស្សកំសាកខ្វះភាពក្លាហានសូម្បីតែមើលមុខខ្ញុំគួរឲ្យអាណិតណាស់ដែលអ្នកធ្វើឲ្យខ្ញុំខកចិត្តយ៉ាងខ្លាំងព្រះមហាក្សត្រទេយើងមិនមែនដូចវាទេអ្នកដែលបានព្យាយាមធ្វើឃាតខ្ញុំព្រះមហាក្សត្រហើយហ៊ានប្រឆាំងនឹងខ្ញុំនោះគឺជាកំហុសខ្មៅនៅពេលដែលម៉ាក់វិកតត្រូវបានឡោមព័ទ្ធគាត់បានប្រយុទ្ធរហូតដល់ស្លាប់សមាជិកហ្គាវទាំង300នាក់បានបដិសេធមិនព្រមចុះចាញ់ខ្ញុំព្រះមហាក្សត្រកោតសរសើរឆ្អឹងក្នុងរបស់អ្នកប៉ុន្តែវាក៏ល្ងងខ្លៅមិនគួរឲ្យជឿផងដែរលោកសាន់ហ្វីលបានរត់គេចពីឧក្រិដ្ឋកម្មរបស់គាត់ប៉ុន្តែប្រធាននៃសមាគមខ្មៅបានការពារទីក្រុងដែលវិនិច្ឆ័យមួយនោះជាភាពល្ងងខ្លៅសុទ្ធសាធប្រាប់ខ្ញុំព្រះមហាក្សត្រគឺជាការដួលរំនៃក្រុមសមាគមខ្មៅដែលបង្កឡើងដោយខ្ញុំព្រះមហាក្សត្រទេវាគឺដោយសារតែសមាគមរបស់អ្នកត្រូវបានជាប់នៅក្នុងប្រអប់មួយបដិសេធមិនព្រមសម្របខ្លួននិងមើលមិនឃើញរូបភាពធំប៉ុន្តែខ្ញុំជាព្រះមហាក្សត្រ
បានរក្សាអ្នកនៅទីនេះនៅថ្ងៃនេះកុំឆ្លុះប្រកែកគ្នាជាមួយអ្នកថាត្រូវឬខុសប៉ុន្តែដោយសារតែខ្ញុំជាព្រះមហាក្សត្រមានការយល់ដឹងអំពីមនុស្សនិងវត្ថុនៅក្នុងលោកនេះមិនអាចវិនិច្ឆ័យពីម្ខាងបានទេខ្ញុំប្រកាសថាអ្នកបានទីវារួចហើយវាគឺជាក្មេងនោះដែលបានដាស់ខ្ញុំព្រះមហាក្សត្រសមាគមខ្មែររបស់អ្នកនិងសមាគមលោកវូដនៅពេលនិយាយអំពីភាពប៉ិនប្រសប់ខាងមេកានិកគ្មានអ្នកណាអាចប្រៀបផ្ទឹមបាននៅក្នុងលោកនេះទេប៉ុន្តែពួកគេឆ្លាតជាងក្រុមសមាគមខ្មៅទៅទៀតពួកគេដឹងពីរបៀបសម្របខ្លួននោះហើយជាមូលហេតុមរតករបស់ពួកគេនឹងមានរយៈពេលយូរជាងរបស់អ្នកខ្ញុំមិននៅទីនេះដើម្បីជែកវេទញែកត្រូវនឹងខុសទេឥឡូវនេះខ្ញុំព្រះមហាក្សត្រផ្ដល់ឱកាសឲ្យអ្នកមានភាពច្បាស់លាស់ឱកាសសម្រាប់ជំងឺស្បែកខ្មៅអាល់បៀនបានរងទុកជាយូរមកហើយពីកូសម្ព័ន្ធហ៊ុនដោយសារតែក្រុមសមាគមខ្មៅពូកែខាងការពារទើបបញ្ជាក់ពីតម្លៃរបស់សមាគមខ្មៅសមាជិកជាង100នាក់នៃសមាគមរបស់អ្នកត្រូវបានជាប់ពន្ធនាគារនៅ North Sea ជាប្រមាថព្រះមហាក្សត្រជារៀងរាល់ថ្ងៃពួកគេក៏ត្រូវតែរងចាំឱកាសដែរតើអ្នកមិនយល់ស្របទេប្រធានសមាគមខ្មៅតើគាត់ដឹងដោយរបៀបណាថាខ្ញុំជាប្រធានសមាជិកសមាគមត្រូវបានជាប់ពន្ធនាគារនៅ North Sea ខ្ញុំគិតថាមានពាក្យចាំអារម្មណ៍ថាពួកគេត្រូវបានគេកាត់ក្បាលខ្ញុំព្រះមហាក្សត្រនឹងមិនអន់ទាបរហូតដល់លួចពីក្មេងស្រីតូចម្នាក់ឡើយខ្ញុំព្រះមហាក្សត្រខ្ញុំហត់ណាស់អ្នកអាចទៅបាន Edward Stone នឹងបង្ហាញអ្នកទៅកាន់វត្តខេត្តទៅមើលថៃកូនប្រុសល្អរបស់ខ្ញុំជំនួសខ្ញុំមើលថាតើគាត់បានរងទុក្ខវេទនាឬអត់ដូចដែលព្រះអង្គបានបញ្ជាឲ្យព្រះមហាក្សត្រស្ត្រីតូចម្ចាស់ខ្ញុំបាននិយាយថាបើអ្នកទៅជាមួយទ្រង់ទ្រព្យសម្បត្តិនិងសេរីរុងរឿងទាំងអស់នឹងជារបស់អ្នកត្រឹមត្រូវហើយត្រូវឆ្លាតនារីតូចជួយសង្គ្រោះខ្ញុំនិងបងប្រុសរបស់ខ្ញុំពីបញ្ហាខ្លះតើអ្នកកំពុងធ្វើអ្វីឈួតហើយខ្វល់ពីរឿងខ្លួនឯងខ្ញុំឆ្ងល់ថាវាជាអ្នកណាគ្រាន់តែជាកសិករខ្វក់ម្នាក់សូមជួយសង្គ្រោះខ្ញុំផងលោកក្មេងខ្ញុំនឹងនៅឲ្យឆ្ងាយពីរឿងនេះប្រសិនបើខ្ញុំជាអ្នកតើអ្នកដឹងទេថាយើងធ្វើការឲ្យអ្នកណាខ្ញុំមិនខ្វល់ថាអ្នកជានរណាទេចាប់ជំរិតស្ត្រីម្នាក់ទាំងកណ្ដាលថ្ងៃតើអ្នកមិនខ្លាចឆ្មាំនឹងចាប់ខ្លួនអ្នកទេហាហាហាអ្នកពិតជាគិតថាអ្នកអាចបំភ័យខ្ញុំបានទេក្មេងសូមឲ្យខ្ញុំប្រាប់អ្នកពីការពិតថាយើងជាអ្នកយាមតើឆ្មាំនោះផ្ដល់សិទ្ធិឲ្យអ្នកចាប់ជំរិតស្ត្រីទេតែច្បាប់អាល់បានីអនុញ្ញាតថាប្រសិនបើ UPS ជាន់ខ្ពស់ឬអំពីរឿងនេះអ្នកនឹងជួបបញ្ហាធ្ងន់ធ្ងរហើយអ្វីត្រូវខ្ជិះខ្ជាដង្ហើមលើគាត់សម្រាប់គាត់ចោលទៅបើយើងធ្វើខុសព្រះអង្គគុំចាស់វ័យក្មេងនោះនឹងមិនងាយនឹងយើងទេក្មេងសំណាងអាក្រក់កុំបន្ទោសខ្ញុំមែនហើយពេលអ្នកទៅដល់ឋាននរកចាំថាបុរសដែលសម្លាប់អ្នកគឺបន្លាអូយសម្រាមគាត់ពិតជាកំពុងព្យាយាមសម្លាប់ខ្ញុំមែនខ្ញុំបានសម្លាប់បុរសម្នាក់អ្នកបានសម្លាប់អ្នកយាមម្នាក់ឃាតកម្មការបះបោរព្រះម្ចាស់ខ្ញុំជាអ្នកទោសហេនរីម៉ាសុនមកដល់ហើយលុតជង្គង់ចុះហេតុអ្វីបានជាបុរសរឹងមាំហេខ្ញុំជាលោក Khalfat អនុប្រធានក្រុងធំ Henry Mason តើអ្នកសារភាពទេឆ្មាំនោះកំពុងយាយីស្ត្រីម្នាក់ខ្ញុំចាប់បានគាត់កំពុងធ្វើសកម្មភាពដែលគាត់ព្យាយាមបំបិទមាត់ខ្ញុំបានតស៊ូដើម្បីការពារខ្លួនខ្ញុំហើយបានឆក់យកជីវិតរបស់គាត់ដោយចៃដន្យអ្នកមានអណ្ដាតរលោងឃាតកម្មគឺជាឃាតកម្មគ្មានលេសទៀតទេឆ្មាំធ្វើទារុណកម្មគាត់ព្រះម្ចាស់របស់ខ្ញុំដោយអាល់បៀនឡូដើមបណ្ដឹងនិងជន់ជាប់ចោទត្រូវតែប្រឈមមុខដាក់គ្នានៅក្នុងតុលាការខ្ញុំក៏មានសិទ្ធិពន្យល់ខ្លួនឯងដែរតើអ្នកកំពុងព្យាយាមបដិសេធការសារភាពពីខ្ញុំមែនទេអាល់បៀនឡូហាហាហាកសិករម្នាក់កំពុងនិយាយជាមួយខ្ញុំអំពីច្បាប់អាល់បៀនល្អណាស់អ្នកចង់លេងបន្ទាប់មកខ្ញុំនឹងលេងជាមួយឆ្មាំសូមនាំជនរងគ្រោះមកជាមួយសាក្សីផងសូមព្រះម្ចាស់រកយុត្តិធម៌ឲ្យខ្ញុំផងជនរងគ្រោះមកដល់ហើយប្រាប់ខ្ញុំពីអ្វីដែលបានកើតឡើងព្រះម្ចាស់ឲ្យខ្ញុំឈ្មោះ John Smith ខ្ញុំជាអ្នកយាមនៅរោងហោះស្រុក County ជប់និយាយដើមគេចូលដល់ចំណុចសំខាន់មែនហើយព្រះជាម្ចាស់ឲ្យថ្ងៃនេះខ្ញុំនឹងបន្លាបានល្បាតនៅជិតច្រកទ្វារក្រុងយើងបានឃើញបុរសម្នាក់នេះកំពុងយាយីស្ត្រីម្នាក់យើងបានព្យាយាមបញ្ឈប់គាត់ប៉ុន្តែមិននឹកស្មានដល់គាត់បានចាប់រុនមួយហើយវាស្បៃរហូតដល់ស្លាប់ល្អសាក្សីនិងភស្តុតាងមាននៅទីនេះតើអ្នកមានអ្វីផ្សេងទៀតនិយាយទេព្រះម្ចាស់ឲ្យមានរឿងមួយដែលខ្ញុំមិនយល់អូនៅតែព្យាយាមជែកវែកញែកតើអ្នកមិនយល់អ្វីខ្ញុំមិនយល់ទេថាអ្នកអាចក្លាហានយ៉ាងនេះតើអ្នកនិយាយអ្វីខ្ញុំនិយាយអ្នកមានចិត្តក្លាហានណាស់ព្រះម្ចាស់ឲ្យអ្នកចាប់ជំរិតស្ត្រីស្លូតត្រង់ដាក់ស៊ុំមនុស្សស្លូតត្រង់ហើយចាត់ទុកអាល់បៀនឡូដូចជាវាគ្មានអ្វីសោះក្មេងល្ងងកសិករឲ្យហ៊ានម្លេះបើខ្ញុំនិយាយថាអ្នកមានទោសនោះអ្នកមានទោសហើយឆ្មាំបានវីគាត់ខ្ញុំបានវីតបវិញដើម្បីការពារខ្លួនតើវាជាបទក្រិតយ៉ាងដូចម្ដេចខ្ញុំនឹងវីអ្នកឲ្យស្លាប់ចាំមើលថាអ្នករឹងរូបប៉ុណ្ណាឥឡូវនេះលោកតាកូនប្រុសរបស់អ្នកហៀបនឹងត្រូវគេវីរហូតដល់ស្លាប់ឃើញទេនេះជាចម្លើយពីមនុស្សនោះក្មេងប្រុសអ្នកមិនដឹងថាមានក្រុមធំប្រភេទណាដែលកំពុងគាំទ្រខ្ញុំទេហាហាហាចាំខ្ញុំប្រាប់អ្នកមិនត្រឹមតែរឿងទាំងនេះទេដែលខ្ញុំបានធ្វើកាន់តែអាក្រក់ទៅតើអ្នកអាចធ្វើអ្វីបានចំពោះវាហាហាហាចាំខ្ញុំប្រាប់អ្នកកូនសាក្សីនោះបានចុះហត្ថលេខាលើចម្លើយសារភាពរួចហើយអ្នកកំសត់ណាស់អ្នកនៅតែព្យាយាមឆ្លោះជាមួយខ្ញុំអំពី Alvin Low ហាហាហាអ្នកគ្រាន់តែល្ងងខ្លៅគ្មានសង្ឃឹមខ្ញុំនឹងមិនខ្ជះខ្ជាយដង្ហើមមួយទៀតលើអ្នកទេឆ្មាំនាំគាត់ទៅឆ្ងាយតាមដានគាត់ឲ្យជិតព្រះម្ចាស់ខ្ញុំជួស្លាប់ឥឡូវនេះដល់ពេលដែលត្រូវដោះស្រាយបញ្ហាផ្ទៃក្នុងរបស់យើងហើយព្រះម្ចាស់ឲ្យតើអ្នកដឹងទេថាហេតុអ្វីខ្ញុំវាអ្នកព្រោះអ្នកស្ទើរតែសម្លាប់ខ្ញុំ
តាអ្នកទាំងអស់គ្នាល្ងងមែនទេយើងនៅណាហាហាខ្ញុំសួរអ្នកថានេះជារាជធានីវាស្ថិតនៅក្រោមជ្រមុះរបស់ព្រះមហាក្សត្រតើខ្ញុំមិនបានប្រាប់អ្នកពីមុនមកឲ្យរកមើលនៅក្នុងទីក្រុងទុយទេប៉ុន្តែអ្នកបានជ្រើសរើសផ្លូវងាយស្រួលចេញយើងទើបតែឃើញថានាងស្អាតប៉ុណ្ណាហើយចង់បានកិត្តិយសយើងភ្លេចទាំងស្រុងដូច្នេះត្រូវវង្វេងប្រសិនបើមានពេលក្រោយខ្ញុំនឹងសម្លាប់អ្នកចោលអ្វីក៏វាញ៉េញ៉ៃម្លេះមើលទៅដូចជាពួកគេនៅទីនេះដើម្បីបំបិទមាត់ខ្ញុំនេះមិនល្អទេក្មេងបន្ទោសខ្លួនឯងដែលលេងជាមួយមនុស្សខុសត្រូវប្រុងប្រយ័ត្នបន្ថែមទៀតនៅក្នុងជីវិតបន្ទាប់របស់អ្នកខ្ញុំនឹងសម្លាប់អ្នកប្រធានក្រុមខូតាអ្នកណៃណាខ្ញុំពិតជាហៀបនឹងស្លាប់ណាស់ចូលហេនរីអ្នកសុខសប្បាយជីទេមួយវិនាទីក្រោយមកអ្នកនឹងរើសសាកសពរបស់ខ្ញុំពួកមនុស្សអាក្រក់ទាំងនោះប្រើអ្នកទោសឲ្យធ្វើឃាតអ្នកយ៉ាងហោចណាស់ខ្ញុំមិនទាន់ស្លាប់នៅឡើយទេអរគុណព្រះជាម្ចាស់ហេនរីតើអ្នកមិនបានដាក់ឈ្មោះខ្ញុំទេខ្ញុំមិនបានគិតដល់វាទេតើពុកខ្ញុំបានផ្ញើអ្នកមកទេមែនហើយឪពុករបស់អ្នកពិតជាបានបញ្ជូនខ្ញុំមកទីនេះមែនព្រះអង្គម្ចាស់វ័យក្មេងតើអ្នកសុខសប្បាយជីទេឆ្មាំបិទបរិវេណនោះប្រសិនបើមានម្នាក់រត់គេចខ្លួនអ្នកនឹងបរោះរបស់អ្នកនឹងចំណាយដោយយល់ពីចិត្តរបស់អ្នកព្រះម្ចាស់វ័យក្មេងអ្នកបានរងទុក្ខមេត្រូវបានជូនដំណឹងធានាថាលោកម្ចាស់វ័យក្មេងអយុធធម៌ដែលអ្នកបានរងទុក្ខខ្ញុំនឹងធ្វើអ្វីគ្រប់យ៉ាងដើម្បីរកយុត្តិធម៌ជូនអ្នកសូមអរគុណចំពោះជំនួយរបស់លោកស្តូនខ្ញុំគ្រាន់តែធ្វើឲ្យតាចាស់ខ្មាស់អៀនខ្ញុំស្ទើរតែមិនបានសម្រេចជួយគាត់ទៅវត្តខេត្តផងតោះទៅហេនរីចាំមើលខ្ញុំរកយុត្តិធម៌ឲ្យអ្នកក្នុងជីវិតនេះអូរងចាំឬសូម្បីតែបន្ទាប់ខ្ញុំមិនដែលត្រឡប់មកកន្លែងបែបនេះវិញទេគណៈកម្មាធិការដ៏ស្វាគមន៍មួយលោកវិកតណាស់នៅបម្រើការងាររបស់អ្នកអធិការបតីដូច្នេះបញ្ហាទាំងអស់នៅថ្ងៃនេះនឹងត្រូវបានដោះស្រាយដោយលោកសាបវ័យក្មេងឧត្តមសេនីយ៍ណាលោកវីលៀមសាបសម្ដែងការគោរពចំពោះលោកក្មេងប្រុសម្នាក់នេះជានរណាគ្រាន់តែជាមនុស្សសាមញ្ញម្នាក់ហើយអ្វីបានជាលោកម្ចាស់សាក់វ័យក្មេងយកចិត្តទុកដាក់ចំពោះគាត់ខ្លាំងម្ល៉េះតើគាត់នៅឯណាម្ចាស់ខ្ញុំអនុប្រធានរូបនេះបាននិយាយថាគាត់បានទៅដេកលក់គាត់មិននៅក្នុងដំណាក់ទេខ្ញុំបានចាត់មនុស្សឲ្យទៅចាប់គាត់តើអ្នកណាជាអ្នកផ្ដល់ភាពក្លាហានដល់អ្នកក្នុងការហ៊ានចូលរាជធានីដើម្បីឡោមព័ទ្ធព្រះបន្លារបស់ខ្ញុំតើអ្នកកំពុងព្យាយាមបះបោរមែនទេតើអ្នកកំពុងធ្វើអ្វីនៅទីនេះអ្នកណាឲ្យអ្នកចេញក្រៅប្រុសចាប់គាត់តើអ្នកថ្លង់មែនទេមានការរត់គេចខ្លួនក្នុងពន្ធនាគារដើម្បីចាប់គាត់ពួកអាចោអ្នកគឺជាព្រះម្ចាស់ណាខ្ញុំឈ្មោះវិកតណាយុវជននោះឈ្មោះហេនរីតើប្រវត្តិរបស់គាត់ជាអ្វីឲ្យប្រាកដកូឡូរ៉ាដូលោកណាស់ទី1ខ្ញុំបានធ្វើអ្វីតើលោកណាស់ហ៊ានធ្វើដូចម្ដេចខ្ញុំនៅតែជាមន្ត្រីតុលាការអ្នកមកទីនេះចោទប្រកាន់ខ្ញុំដោយគ្មានហេតុផលខ្ញុំពិតជាមិនយល់ទេល្អខាហ្វឺល្អខ្ញុំនឹងឲ្យអ្នកស្លាប់ដោយដឹងថាហេតុអ្វីខាហ្វឺអនុប្រធានរាជធានីអ្នកបានទទួលយកសំណូកសម្រាប់ស្ត្រីដែលគ្មានទោសពៃដែលត្រូវបានចាប់ជំរិតការសារភាពដោយបង្ខំបានបើកសវនាការសម្ងាត់និងប្រើប្រាស់ការធ្វើទារុណកម្មខុសច្បាប់ការស្លាប់1000អ្នកនឹងមិនលើកលែងទោសឲ្យអ្នកទេខ្ញុំជាមនុស្សស្លូតត្រង់តើអ្នកកំពុងនិយាយថាខ្ញុំខ្វាក់ភ្នែកឬថ្លង់មែនទេព្រះម្ចាស់ឲ្យនេះអ្នកក្រមបង្គាប់របស់ខ្ញុំបានធ្វើសកម្មភាពដោយខ្លួនឯងខ្ញុំមិនដឹងអ្វីទាំងអស់អំពីវាទេខ្ញុំពិតជាគ្មានទោសទេអ្នកមានបំណងប្រាថ្នាចង់ស្លាប់ជួយគាត់ផងខ្ញុំគ្មានទោសទេល្អអូតើអ្នកហ៊ានយ៉ាងម៉េចតើអ្នកកំពុងព្យាយាមសម្លាប់មន្ត្រីតុលាការមែនទេលោកណាស់នេះផ្ទុយនឹងច្បាប់ទោះបីជាខ្ញុំមានទោសក៏ដោយខ្ញុំគួរតែត្រូវបានកាត់ទោសដោយតុលាការយុត្តិធម៌ខ្ញុំសូមជួបជាមួយលោកចៅក្រមនិងព្រះមហាក្សត្របុរសម្នាក់នេះកំពុងព្យាយាមសម្លាប់ខ្ញុំនៅចំពោះមុខអ្នករងចាំអ្នកដែលមិនអាចទៅរួចអ្នកមិនមានសិទ្ធិដាក់ទោសខ្ញុំទេខ្ញុំជាអនុប្រធានរាជធានីតើអ្នកកំពុងសើចអ្វី
ខ្ញុំសូមជម្រាបជូនលោកថាខ្ញុំនឹងរាយការណ៍រឿងនេះជូនព្រះមហាក្សត្រអ្នកនិងក្រុមគ្រួសារទាំងមូលរបស់អ្នកនឹងត្រូវប្រហារជីវិតខ្ញុំមិនមានសិទ្ធិដាក់ទោសអ្នកទេមែនហើយអ្នកការរាប់បញ្ចូលវីលៀមដ៏គួរឲ្យភ្ញាក់ផ្អើលព្រះអង្គមានលេខឆ្នោតផ្ទាល់ពីព្រះករុណាអ្នកមិនព្យាយាមបញ្ឆោតខ្ញុំដោយរបស់คล้ายៗទេហាคล้ายៗចុះរឿងនេះវិញអ្នកប្រកាសជាស្គាល់រឿងនេះហើយបោះមិនដែលប្រើទេចៅក្រមកម្ពុជាលែងត្រូវការទៀតហើយខ្ញុំជាអនុហ្វេនេឯកដែលមានពូថៅមាសពីព្រះករុណាខ្ញុំនៅទីនេះដើម្បីចៅក្រមខាលហ្វតក្នុងនាមព្រះចៅអធិរាជជាមន្ត្រីមូលដ្ឋានជំនួសឲ្យការធ្វើការដើម្បីសុខុមាលភាពប្រជាជននៅក្នុងរាជធានីអ្នកបានប្រព្រឹត្តដោយចេតនាមិនអើពើនឹងច្បាប់អាល់បៀនហើយបានគៀបសង្កត់ប្រជាជនអំពើបាបរបស់អ្នកមិនអាចអត់ទោសបានទេយោងតាមច្បាប់អាល់បានីសម្រាប់មន្ត្រីអំពើពុករលួយគឺជាឧក្រិដ្ឋកម្មកម្រិតទី1ឃាតកម្មគឺជាឧក្រិដ្ឋកម្មកម្រិតទី1ការបង្កើតតុលាការឯកជនគឺជាបាតុក្រិតកម្រិតទី1ការក្លែងបន្លំចម្លើយសារភាពគឺជាបាតុក្រិតកម្រិតទី1ការចាប់ជំរិតស្ត្រីគឺជាបាតុក្រិតកម្រិតទី1ឧក្រិដ្ឋកម្មជាច្រើនរួមបញ្ចូលគ្នាការអនុវត្តភ្លាមៗនិងការរឹបអូសទ្រព្យសម្បត្តិប្រពន្ធនិងកូនស្រីនឹងទទួលទោសប្រហារជីវិតត្រូវបាននិរទេសខ្លួនចម្ងាយ100ម៉ាយលព្រះករុណាជាអម្ចាស់ដ៏ឈ្លាសវៃព្រះករុណាមានប្រាជ្ញាឈ្លាសវៃវាជាកំហុសរបស់គាត់ទាំងអស់តើអ្នកហ៊ានស្លាប់ដោយរបៀបណាព្រះម្ចាស់វ័យក្មេងទុកជីវិតខ្ញុំព្រះម្ចាស់វ័យក្មេងខ្ញុំដឹងថាខ្ញុំខុសខ្ញុំពិតជាដឹងថាខ្ញុំខុសមែនសូមព្រះម្ចាស់វ័យក្មេងសូមមេត្តាអនុញ្ញាតឲ្យខ្ញុំទៅអ្នកដឹងថាអ្នកខុសខ្ញុំដឹងហើយសូមព្រះម្ចាស់វ័យក្មេងសូមប្រណេតជីវិតដ៏វេទនារបស់ខ្ញុំទេអ្នកមិនដឹងថាអ្នកខុសទេអ្នកគ្រាន់តែដឹងថាអ្នកនឹងស្លាប់ឥឡូវនេះអ្នកខ្លាចហើយប៉ុន្តែតើអ្នកធ្លាប់ឆ្ងល់ទេថាតើស្ត្រីស្លូតត្រង់ដែលអ្នកបានចាប់ពង្រត់នោះតើពួកគេខ្លាចទេហើយតើអ្នកធ្លាប់ឆ្ងល់ទេថាតើមនុស្សដែលអ្នកជិះជាន់នោះតើពួកគេខ្លាចទេតើអ្នកដឹងទេថាអ្វីទៅជាអំពើអាក្រក់ពិតប្រាកដអំពើអាក្រក់ពិតគឺជាអំពើអាក្រក់ដែលការពារដោយអំណាចអំពើអាក្រក់ពិតគឺការព្យាបាទដោយមិនប្រុងប្រយ័ត្នអ្នករំលោភអំណាចរបស់អ្នកហើយពឹងផ្អែកលើអ្នកគ្រប់គ្រងរបស់អ្នកដើម្បីបំផិតបំភ័យប្រជាជនអ្នកអាក្រក់ជាងចោលប្លន់តាមផ្លូវទៅទៀតបរោះប្រតិបត្តិគាត់រងចាំចូលយើងប្រគល់គាត់ទៅឲ្យលោកណាអរគុណព្រះម្ចាស់វ័យក្មេងព្រះអង្គម្ចាស់វ័យក្មេងខ្ញុំមានរឿងចង់និយាយខ្ញុំមិនសុំឲ្យអ្នកទុកជីវិតខ្ញុំទេខ្ញុំគ្រាន់តែសង្ឃឹមថាអ្នកនិងព្រះម្ចាស់នឹងប្រោសប្រណីខ្ញុំឲ្យស្លាប់ឆាប់ហើយទុកពេលឲ្យក្រុមគ្រួសារខ្ញុំដល់ចំណុចនោះបាទខ្ញុំចង់រាយការណ៍ពីសាច់ញាតិរបស់ខ្ញុំឆាលហ្វឺតគាត់ជាអ្នកបញ្ជាឲ្យខ្ញុំចាប់ពង្រត់ស្ត្រីស្លូតត្រង់ពីប្រជាជនហើយបន្ទាប់មកដល់ជុំពួកគេតាមរយៈគាត់លោក Ford នៅតែហ៊ាននិយាយរឿងមិនសមហេតុផលនៅមាត់ទ្វារនៃសេចក្តីស្លាប់ខ្ញុំមិននិយាយរឿងមិនសមហេតុផលទេ Charles Ford បានប្រាប់ខ្ញុំដោយខ្លួនឯងថាតើអ្នកកំពុងនិយាយថានោះជាជើហ្វាយនៃក្រៅសេះរាជវង្សមែនទេលោក Charles Ford គឺជាមេគំនិតនៅពីក្រោយរឿងនេះលោក Ford តើអ្នកដឹងទេថាចោទប្រកាន់ថ្នាក់លើរបស់អ្នកតើអ្នកណាជាសាច់ញាតិរបស់អ្នកដែរក្រោមច្បាប់អាល់បានីប្រសិនបើវាជាការចោទប្រកាន់មិនពិតខ្ញុំដឹងថាក្រុមគ្រួសារជនជាប់ចោទនឹងត្រូវជាប់ពាក់ព័ន្ធខ្ញុំជាអ្នកចោទប្រកាន់គាត់ Charles Ford គឺជាមេខ្លោងខ្ញុំមានអ្នកឆ្លើយឆ្លងព័ត៌មាននៅផ្ទះដើម្បីបញ្ជាក់វាខ្ញុំដឹងថាតើវាជាការពិតឬអត់យើងនឹងស៊ើបអង្កេតនិងវិនិច្ឆ័យដោយខ្លួនឯងចុះយកគាត់ទៅឆ្ងាយអ្នករាល់គ្នាចាប់តាំងពីខ្ញុំបានទទួលយកករណីនេះមកខ្ញុំគួរតែត្រឡប់ទៅព្រះបរមរាជវាំងវិញដើម្បីរាយការណ៍សូមគង់នៅទីនេះព្រះមហាក្សត្រខ្ញុំនឹងឈប់សម្រាកហើយ Henry តើអ្នកពិតជានឹងអនុញ្ញាតឲ្យមនុស្សល្ងងនោះមែនទេលោក Ford លេងខទៀតហើយបើខ្ញុំមិនសម្លាប់គាត់នៅទីនេះទេខ្ញុំនឹងមិនអាចពន្លត់កំហឹងនៅក្នុងចិត្តរបស់ខ្ញុំបានទេនឹងទីក្រុងរ៉ូមមិនត្រូវបានសាងសង់ក្នុងមួយថ្ងៃទេដូចគ្នានេះដែរពិភពលោកដ៏ច្បាស់លាស់និងភ្លឺស្វាងហើយសន្តិភាពសកលមិនអាចសម្រេចបានក្នុងមួយយប់ទេលោកម្ចាស់ថ្មអរគុណអ្នកកំពុងលេងសាច់ព្រះអង្គម្ចាស់វ័យក្មេងវាគ្រាន់តែជាកាត់ប្រកិច្ចរបស់ខ្ញុំជាអ្នកបម្រើព្រះអង្គម្ចាស់វ័យក្មេងខ្ញុំនឹងត្រូវត្រឡប់ទៅវិញហើយរាយការណ៍ព័ត៌មាននេះទៅម្ចាស់នៅពេលក្រោយអ្នកទៅផ្ទះមុនគេម្ចាស់អាចនឹងត្រឡប់មកសួរអ្នកនៅសំណួរមួយចំនួន